មានបញ្ហាច្រើនណាស់រឿង EBA ហ្នឹងមានអ្នកខ្លះគេថាយើង20មានអ្នកខ្លះគេថាមិនបាច់20ទេអត់មានអីទេណាมันមានជាបញ្ហាទេណាដូច្នេះយើងត្រូវស្វែងយល់កុំនិយាយថាអាហ្នឹងជាការ20ហើយកុំនិយាយថាអាហ្នឹងវាជាការអត់អីហើយកុំនិយាយថាអាហ្នឹងជាការដែលឈ្លានពានកម្ពុជារំលោភអធិបតេយ្យភាពកម្ពុជាឬក៏យើងនិយាយថាអានឹងជាការមួយដែលខ្មែរនៅក្រៅប្រទេសឬលោកប្រធានសំរងស៊ីឬគណៈបព្វឆាំងជាអ្នកដើរញុះញង់យើងត្រូវស្វែងយល់ពីការពិតហើយយើងក៏មិនត្រូវជឿអ្នកខ្លះបកស្រាយជាអ្នកនាំពាក្យរដ្ឋាភិបាលដូចខ្ញុំនឹងនិយាយបងប្អូននិយាយគឺលោកចែមសុបណាគេគាត់ច្រើនតែនិយាយទ្រឹស្ដីសេដ្ឋកិច្ចទីអីហ្នឹងប៉ុន្តែទ្រឹស្ដីសេដ្ឋកិច្ចរបស់គាត់ហ្នឹងវាមួយផ្នែកទៅវាមិនឆ្លុះបញ្ចាំងពីទស្សនវិជ្ជាសេដ្ឋកិច្ចទូទៅទេហើយសេដ្ឋកិច្ចនៅស្រុកខ្មែរទេហើយស្ថានភាពនយោបាយស្រុកខ្មែរទេភាគច្រើនគាត់លើកតែរឿងសេដ្ឋកិច្ចហ្នឹងគាត់យកអបជាមួយនឹងអាសេដ្ឋកិច្ចគ្រួសារសេដ្ឋកិច្ចឆ្នាំបាយណាដូច្នេះវាមិនមែនជារឿងសេដ្ឋកិច្ចដំណោះស្រាយរឿងបញ្ហាប្រទេសជាតិរឿងដំណោះស្រាយសេដ្ឋកិច្ចប្រទេសជាតិទេអាហ្នឹងវាអត់ទេណាគាត់ណាគាត់និយាយលួងយើងហ្នឹងកុំឲ្យភ័យហើយកុំឲ្យយើងមើលតែមួយផ្នែកហ្នឹងអត់ឲ្យយើងមើលទៅលើអាកំហុសដែលរដ្ឋាភិបាលបានធ្វើថាមូលហេតុអីបានវាទៅយ៉ាងចឹងណាឲ្យយើងបំភ្លេចអាគុណវិបត្តិរដ្ឋាភិបាលទាំងវើរដ្ឋាភិបាលទាំងអស់ហ្នឹងឲ្យយើងហ្នឹងវា relax ណាស្រមួលអារម្មណ៍ហ្នឹងស្រួលទៅភ្លេចអាអស់ហ្នឹងទៅហើយណារំសាយកំហឹងជាមួយរដ្ឋាភិបាលមកខឹងជាមួយនឹងអ្នកដែលប្រឆាំងនឹងទង្វើរបស់រដ្ឋាភិបាលដែលធ្វើអាក្រក់ចំពោះជាតិសាសន៍ខ្លួនហើយនឹងប្រជាពលរដ្ឋខ្លួនអាហ្នឹងដែលជារឿងសំខាន់ហើយបងប្អូនដឹងហើយបងប្អូនទៅតាមដានម្សិលមិញណាលោកចេមសុកគាត់មានព័ត៌មានមានឯកសារគាត់ទទួលបានឯកសារតង្គីបតង្គីបអីពីខាងរដ្ឋាភិបាលទៅទៀតណាគាត់ដឹងពីចំណុចនេះចំណុចនោះរដ្ឋាភិបាលគេត្រៀមស្អីត្រៀមស្អីគាត់ទៅចែកណាសម្រាប់ផែនការគេទាំងអស់ដូចនេះយើងអាចយល់បានហើយគាត់ជាអ្នកណាហើយគាត់និយាយតំណាងឲ្យអ្នកណាណាយើងមិនអាចវែងឆ្ងាយវែងឆ្ងាយទេគឺថាវាប៉ុណ្្នឹងឯងណាគឺយើងនិយាយយល់ឥឡូវនេះខ្ញុំបានទទួលសំណួរខ្លះពីបងប្អូនយើងណាបានជម្រាបសួរបងប្អូនទាំងអស់គ្នាដែលមកក្រោយធីតាសរិនសុផាតហ្នឹងហើយស៊ីមច័ន្ទសុភីអាន់ដឺសាន់បានជម្រាបសួរទាំងអស់គ្នាបាទខ្ញុំឃើញសំណួរបងប្អូនយើងនៅទីនេះគាត់សួរថា GSP ណា ID កែវសុផាន់អ្វីទៅ GSP ណាតាមពិត GSP វា copy EBA GSP គឺហៅថា The Generalized System of Preferences ណា Preferences របស់អាមេរិកណាគេហៅថា GSP អាហ្នឹងវាជាគោលនយោបាយ tax free របស់សហរដ្ឋអាមេរិកណាការមិនយកពន្ធរបស់សហរដ្ឋអាមេរិកទៅដល់ប្រទេសកំពុងអភិវឌ្ឍឬក៏ប្រទេសក្រីក្រទិសដៅរបស់សហរដ្ឋអាមេរិកគឺជួយប្រទេសដែលក្រីក្រឬប្រទេសដែលកំពុងអភិវឌ្ឍឲ្យមានសេដ្ឋកិច្ចទូទាឲ្យមានជីវភាពថ្លៃថ្នូរហើយនៅក្នុងនោះលក្ខខណ្ឌគឺមានទាំងពីការគោរពសិទ្ធិមនុស្សមានទាំងពីការគោរពសិទ្ធិកម្មករមានទាំងពីការលុបបំបាត់ចោលនៅកម្លាំងពលកម្មកុមារកេងប្រវ័ញ្ចកម្លាំងញើសឈាមកម្មករគឺថាសពបែបយ៉ាងទាំងអស់នៅក្នុងហ្នឹង
អញ្ចឹងអា GSP ហ្នឹងខ្មែរយើងបានទទួលពីសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ1997អាមេរិកជួយយើងយូរហើយចាប់តាំងពីមានវត្តមាននៅកម្ពុជាបងប្អូនដឹងហើយបងប្អូនដែលនៅស្រុកខ្មែរកម្មករយើងមានរោងចក្រតាំងពីឆ្នាំ95អីមកណាដូច្នេះគ្រាន់តែយើងមានរោងចក្រអីភ្លាមហ្នឹងកាលពីហ្នឹងពេលដែលយើងបោះឆ្នោតហើយមានលំនឹងនយោបាយមានអីចឹងទៅខាងអ្នកដែលមកបើករោងចក្រមុនគេហ្នឹងពួកសិង្ហបុរីហើយនឹងពួកម៉ាឡេស៊ីណាតកែពួកម៉ាឡេស៊ីសិង្ហបុរីហ្នឹងមកបើករោងចក្រហ្នឹងមុនគេអត់មានពួកចិនទេណាចិនវាអត់មករស៊ីទេដោយសារពួកគេឃើញឱកាសថាកម្លាំងពលកម្មនៅកម្ពុជានឹងមានតម្លៃថោកធៀបជាមួយនឹងបណ្ដាញកម្លាំងពលកម្មក្នុងប្រទេសរបស់ខ្លួនអញ្ចឹងពួកម៉ាឡេពួកថៃហ្នឹងពួកហ្នឹងដំបូងមុនមករកស៊ីនៅកម្ពុជាមុនគេគឺក្រោយពីយើងរៀបចំការបោះឆ្នោត1993មកអញ្ចឹងពេលហ្នឹងអាមេរិកជាអ្នកផ្ដល់ G ណាហើយ GSP ហ្នឹងឲ្យកម្ពុជានាំតំណែងវាយនភ័ណ្ឌហ្នឹងទៅអាមេរិកដោយអត់កត់ពុនណាឃើញអាមេរិកជួយភ្លាមអាហ្នឹងយើងនិយាយពីគុណសម្បត្តិរបស់អាមេរិកណាអញ្ចឹងGSP គឺជាហៅថាគោលនយោបាយអនុគ្រោះពន្ធរបស់សហរដ្ឋអាមេរិកណាដូច្នេះបងប្អូនត្រូវយល់គឺមិនដូច EBA ទេហើយអាមេរិកក៏ព្រមមានដក GSP ដែរណាខាងសភាតំណាងរៀបប្រតិភិអីហ្នឹងកំពុងតែសិក្សាហើយអាចនឹងផ្ដាច់នៅពេលខាងមុខដោយឡែក EBA វិញ EBA គឺជាគោលនយោបាយអនុគ្រោះពន្ធណា Tax Free and Quota Freeze របស់សហគមន៍អឺរ៉ុបគោលនយោបាយរបស់សហគមន៍អឺរ៉ុបបង្កើត EBA យើងហៅថា Everything but Arms គឺថាអានឹងវាបង្កើតឡើងនៅឆ្នាំ2001សហគមន៍អឺរ៉ុបបានបង្កើតគោលនយោបាយ EBA ហ្នឹងនៅឆ្នាំ2001ហើយទិសដៅសំខាន់បំផុតគឺផ្ដល់ទៅឲ្យប្រទេសដែលក្រីក្របំផុតថា least developed country ប្រទេសដែលមានប្រាក់ចំណូលទាបបំផុតឬថាក្រីក្របំផុតនៅក្នុងពិភពលោកហ្នឹងថាប្រទេសទី3ណា third world តតៃលោកហ្នឹងយើងហៅថាប្រទេសដែល on point បំផុតនៅក្នុងហ្នឹងគឺមាន49ប្រទេសកម្ពុជាយើងស្ថិតនៅក្នុងចំណោមប្រទេសទាំង49ហ្នឹងនៅក្នុងពិភពលោកដែលជាប្រទេសក្រីក្រជាងគេបំផុតណាហើយយើង graduate ឆ្នាំ2016ណាហ្នឹងហើយប៉ុន្តែយើងនៅជាប្រទេសក្រីក្រឡើយទេគ្រាន់តែឡើងផុតពីអាក្រីក្របំផុតមកអាក្រីក្រណាមកអាក្រីក្រព្រោះបងប្អូនដឹងហើយថានិយាយអំពី country classification by income បើយើងនិយាយថាចំណាត់ថ្នាក់ប្រទេសណាចំណាត់ថ្នាក់នៃឋានៈប្រទេសតាមអាដែងប្រភេទនៃចំណូលគឺយើងចង់និយាយថាប្រទេសដែលមានចំណូល995ដុល្លារចុះមក0ដុល្លារឬហៅថាពី1ដុល្លារទៅ995ដុល្លារក្នុងមួយឆ្នាំប្រទេសនឹងជាប្រទេសដែលមានការអភិវឌ្ឍតិចបំផុត least developed country ប្រទេសដែលមានប្រាក់ចំណូលពី996ដុល្លារទៅដល់3895ដុល្លារគេហៅថាជាប្រទេសដែលក្រីក្រណាតែក្រីក្រហើយមានប្រាក់ចំណូលមធ្យមឃើញទេ
ទៅដល់ពេលលើសដែលមានប្រទេសដែលមានប្រាក់ចំណូលពី3,900 3,896 ដុល្លារទៅដល់12,095ដុល្លារប្រទេសនឹងគឺជាប្រទេសដែលកំពុងអភិវឌ្ឍមានប្រាក់ចំណូលខ្ពស់មួយឈុំឃើញទេអញ្ចឹងបងប្អូនទៅមើលទៅអាហ្នឹងគឺ World Bank គេអ្នកបែងចែកទៅតាមប្រាក់ចំណូល income ហៅថា poverty line ណាក្រៅពីនឹងគឺថាប្រទេសដែលមានប្រាក់ចំណូលក្នុងមួយឆ្នាំ12,096ដុល្លារឡើងទៅណាទៅ100,000 50,000ណា50,000 60,000 100,000ដុល្លារហ្នឹងអាហ្នឹងគេហៅថាប្រទេស high income ណាប្រទេសអ្នកមានប្រទេស developed ណាដូចចិនដូចថៃដូចអីហ្នឹងជាប្រទេសកំពុងអភិវឌ្ឍទេមិនមែនប្រទេសអ្នកមានទេណាចិនជានៅប្រទេសកំពុងអភិវឌ្ឍឡើយព្រោះប្រាក់ចំណូលរបស់ចិនហ្នឹងណាកំពុងជាប្រទេសអភិវឌ្ឍអញ្ចឹងមហាអំណាចភេអីណាអត់ទេគាត់ថាគិតថាទំហំអា National Gross Product វាជិតស្មើអាមេរិកអញ្ចឹងគេហៅថាវាមហាអំណាចទៅប្រជាជនវាច្រើនណាអាហ្នឹងវាគិតតែប៉ុណ្ណឹងទេបើថានិយាយពីប្រាក់ចំណូលប្រជាជនអីហ្នឹងវាជាប្រទេសកំពុងអភិវឌ្ឍប្រទេសនោះក្រីក្រហ្នឹងនៅតែលហាមហ្នឹងនៅអន់ជាងថៃទៅទៀតហ្នឹងណាយើងមើលពីសេដ្ឋកិច្ចទាំងមូលជីវភាពប្រជាជនទាំងមូលចិនយ៉ាប់ជាងថៃទៅទៀតហ្នឹងណាអាហ្នឹងជាការប៉ិនហ្នឹងហើយឥឡូវអញ្ចឹងយើងមើលអាហ្នឹងអញ្ចឹងទេអឺយើងឃើញថា EBA ហ្នឹងគឺគេឲ្យទៅប្រទេសដែលក្រីក្រវាជាគោលនយោបាយរបស់សហគមន៍អឺរ៉ុបហើយខ្មែរយើងនឹងបានទទួលអានឹងហើយប្រទេសដែលទទួលបាននៅលក្ខខណ្ឌ EBA ហ្នឹងតើយ៉ាងម៉េចតើតែយើងនឹងគ្រប់លក្ខខណ្ឌគេគ្រប់លក្ខខណ្ឌគេណាមានស្អីស្អីអញ្ចឹងទៅណាខ្ញុំនឹងបរិយាយផ្សេងទៀតហ្នឹងហើយអឺអាហ្នឹងបងប្អូនដែលគាត់និយាយនៅក្នុងនេះ GSP ហ្នឹងគាត់សួរសំណួរណា90,000ឥឡូវយើងមកដល់បងប្អូនយើងឈ្មោះផុនស៊ីថាណាគាត់ថាសំណួរចង់សួរបងប្រុសថា EBA ជារឿងសំខាន់ហើយតែតទៅថ្ងៃមុខខ្មែរយើងនៅតែពឹងលើ EBA តទៅទៀតឬយ៉ាងណាដើម្បីឲ្យសេដ្ឋកិច្ចមានការរីកចម្រើនអរគុណបងប្រុសដែលសួរណាបងសួរហ្នឹងគឺថាបងមានកំណត់គិតយល់ឃើញអំពីអនាគតប្រទេសជាតិជាការប៉ុន្តែ EBA សំខាន់ប៉ុន្តែយើងមិនត្រូវពឹង EBA ទៀតទេប៉ុន្តែសួរថាបើគេនៅតែឲ្យហើយប្រទេសយើងនៅតែក្រតើមានហេតុផលអីដែលយើងត្រូវទាត់ចោលបើយើងនៅក្រនៅឡើយហើយវាមានខាតអីយើងណាវាមានខាតអីយើងយើងអាចប្រើប្រាស់ EBA នឹងជាឱកាសមាសកសាងខ្លួនទៅដល់ពេលណាគេដកទៅស្រេចតែគេទៅអាហ្នឹងវាល្អវាមិនល្អណាអាសំណួរអាហ្នឹងខ្ញុំនឹងបកស្រាយនៅខាងក្រោយទៀតអឺ ID ND កូនខ្មែរអង្គណាបងអូន ND ខ្មែរអង្គគាត់ថាចង់ឲ្យខ្មែរសវណ្ណភូមិបកស្រាយរឿងហ៊ុនសែនដុតលុយហ្វ្រីចោលរួចស្រវាយកលុយខ្ចីបុលរឿងនេះសំខាន់ណាស់ដើម្បីដាស់សតិបងប្អូនកម្មកររោងចក្រនិងពលរដ្ឋខ្មែរទូទៅឲ្យពួកគាត់បានដឹងនិងយល់អំពីយថាហេតុរបស់បុគ្គលហ៊ុនសែន
រឿងមានម្យ៉ាងមិនបាច់ឆ្ងល់អីទេមិនបាច់ឆ្ងល់ទេរឿងលុយគេឲ្យហ្វ្រីដោយពួកអឺរ៉ុបពួកអីដែលគេផ្ដល់ជំនួយហ្វ្រីហ្វ្រីដូចខ្ញុំបញ្ជាក់អញ្ចឹងនៅពេលដែលយើងទទួលកិច្ចព្រមព្រៀងទទួលយកកិច្ចព្រមព្រៀងឆ្នាំ1991ក្រុងប៉ារីសគឺប្រទេសម្ចាស់ហត្ថលេខីនិងប្រទេសដែលពាក់ព័ន្ធហ្នឹងគេបានធានាជួយកសាងកម្ពុជានឹងឲ្យរឹងមាំរហូតដល់ពេលរស់បានដោយខ្លួនឯងនៅក្នុងកាតព្វកិច្ចមួយគឺថាពួកគេផ្ដល់ជំនួយឲ្យយើងដោយឥតសំណងរៀងរាល់ឆ្នាំដូចបងប្អូនដឹងបងប្អូនទៅមើលប្រវត្តិទៅពីក្រោយបោះឆ្នោតមកសហគមន៍អឺរ៉ុបជប៉ុនអូស្ត្រាលីអាមេរិកណាគឺថាផ្ដល់ជំនួយច្រើនជាងគេក្នុងមួយឆ្នាំមួយឆ្នាំផែលជា1000លានដុល្លារ500លានដុល្លារ700លានដុល្លារណាក្នុងមួយឆ្នាំមួយឆ្នាំដើម្បីជួយកម្ពុជាសេដ្ឋកិច្ចកម្ពុជាទ្រទ្រង់តាំងពីប្រាក់ខែហេដ្ឋារចនាសម្ព័ន្ធគឺលុយចាយវិក្កសួងនានាណាបណ្ដុះបណ្ដាលធនធានមនុស្សឲ្យសពបែបយ៉ាងគឺថាមួយឆ្នាំមួយឆ្នាំគេជួយទាំងអស់ដល់ក្រោយមកអាលុយទាំងអស់នោះលុយជាកាតព្វកិច្ចប្រទេសទាំងអស់នោះតក្រោយមកប្រហែលពីឆ្នាំ2007មកហ៊ុនសែនចាប់ផ្ដើមចាប់ដៃជាមួយនឹងចិនឬក៏អាចនិយាយថាពេលដែលហ៊ុនសែនព្រួយបារម្ភពីការបាត់អំណាចហ៊ុនសែនចាប់ផ្ដើមចាប់ដៃចិនដល់ចាប់ដៃចិនហ៊ុនសែនបង្កើនការរំលោភសិទ្ធិមនុស្សជាពិសេសក្រោយពីរដ្ឋប្រហារឆ្នាំ1997ណាគឺថាហ៊ុនសែនចាប់បែក្បាលទៅរកចិនតាំងពីឆ្នាំ1997ម៉េះរដ្ឋប្រហារទម្លាក់សម្ដេចក្រមព្រះហើយអញ្ចឹងហើយពេលហ្នឹងហ៊ុនសែនចាប់ផ្ដើមខ្ចីចិនបដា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 ហូតដល់ឆ្នាំ2007ហ្នឹងគឺថាហ៊ុនសែនលែងចង់បានជំនួយពីអឺរ៉ុបតែម្ដងអញ្ចឹងហើយបានបងប្អូនបើបងប្អូនតាមដានអ្នកនយោបាយបងប្អូនដែលសិក្សាបងប្អូនដឹងហើយរៀងរាល់ឆ្នាំនៅខែ4ឬខែ5គេហៅថាដែងគេហៅថាកិច្ចប្រជុំក្រុមប្រឹក្សាយោបល់ផ្ដល់ជំនួយណាណាអាហ្នឹងគឺកម្ពុជាយើងតែងមកជួបប្រជុំនៅសហគមន៍អឺរ៉ុបនេះជាមួយប្រទេសផ្ដល់ជំនួយនេះរៀងរាល់ឆ្នាំដើម្បីមកសុំជំនួយគេថាមួយឆ្នាំត្រូវការប្រមាណ100លានដុល្លារ1000លានដុល្លារ700លានដុល្លារសម្រាប់យកកសាងហើយពេលដែលមកហ្នឹងគឺត្រូវតែបង្ហាញគេថាលុយនឹងចាយវាយដោយមានតម្លាភាពគោរពសិទ្ធិមនុស្សធ្វើអីប្រសើរអីប្រសើរលក្ខខណ្ឌឧទាហរណ៍ពុករលួយគេហែកែតម្រង់នេះកែតម្រង់នោះសពបែបយ៉ាងហ៊ុនសែនធុញអាហ្នឹងហាហ្នឹងអត់មានប្រយោជន៍ឲ្យខ្លួនឧទាហរណ៍គោរពសិទ្ធិមនុស្សបានប្រយោជន៍ដល់ហ៊ុនសែនណាហ៎ដែងកុំឲ្យកាប់បំផ្លាញព្រៃឈើបានប្រយោជន៍ឲ្យដល់ហ៊ុនសែនឃើញទេកុំឲ្យប្លន់ដីព្រៃវិជីវរដ្ឋបានប្រយោជន៍ឲ្យដល់ហ៊ុនសែនអញ្ចឹងហ៊ុនសែនធុញចាយវាយតម្លាភាពទៅលុយនឹងគឺថាហ៊ុនសែនមិនអាចយកទៅចែកអំណោយចែកកដូរនោះទៅឲ្យកម្មករទៅឲ្យស្អីណាចាយវាយធ្វើជាទៀនជាអីកដូរទាំងម៉ឺនទាំងម៉ឺនទាំងដុល្លារទាំងឡាទាំងលានទាំងលានអីបានស្រាក់ចិត្តហ៊ុនសែនធុញអាហ្នឹងអញ្ចឹងហ៊ុនសែនប្រែតែអត់យកឈប់យកលុយពួកឯងលក្ខខណ្ឌច្រើនអញធុញហ៎ចឹងហ៊ុនសែនទៅយកលុយខ្ចីលុយចិនជំនួសអា700 800លានដុល្លារហ៊ុនសែនអត់មើលខ្ពើ
ហ៊ុនសែនទៅខ្ចីលុយចិនមិនមុខម៉ែឪហ៊ុនសែនអ្នកសងទេខ្មែរអ្នកសងទៅសំខាន់ហ៊ុនសែនដឹកនាំតាមសេចក្តីចិត្តធ្វើអីសេចក្តីចិត្តអាចពង្រឹងអំណាចខ្លួនអាចធ្វើឲ្យកូនចៅបាក់ពួកខ្លួនមានបានស្រ័យក្បាលចិត្តធ្វើឲ្យស្រ័យក្បាលចិត្តហ៊ុនសែនថាអាហ្នឹងឯងប្រទេសឯករាជ្យប្រទេសមិនចំណុះគេប្រទេសដែលមានអធិបតេយ្យភាពអាហ្នឹងសម្រាប់ហ៊ុនសែនណាអញ្ចឹងហ៊ុនសែនសុខចិត្តបោះចោលអាលុយហ្វ្រីហ្វ្រី600 700លាន1000លានដុល្លារដែលសហគមន៍អឺរ៉ុបជប៉ុនតែໃຊអូស្ត្រាលីដែលគេរួមគ្នាជាទឹកប្រាក់កញ្ចប់ថវិកាសម្រាប់ផ្ដល់ឲ្យជាកញ្ចប់ថវិកាជាតិហ្នឹងគ្រប់ហ្នឹងហ៊ុនសែនអត់យកអាហ្នឹងទៅខ្ចីចិនអញ្ចឹងមកឆ្នាំរាល់ឥឡូវហ្នឹងឃើញមួយឆ្នាំទៅខ្ចីចិន1000លានដុល្លារ2000លានដុល្លារ500លានដុល្លារ600លានដុល្លារខ្ចីអត់ចប់ឃើញទេរត់ទៅខ្ចីទៅនេះទៅរត់ទៅខ្ចីទៅនោះទៅសពបែបយ៉ាងឃើញឆ្នាំនេះថាត្រូវប្រហែលគម្រោង2000លានដុល្លារទៅខ្ចីសាអ៊ូឌីអារ៉ាប៊ីប្រហែល500លានដុល្លារទៅគម្រោងខ្ចីចិនប្រហែល200 600លានដុល្លារទៀតឃើញទេហើយគម្រោងខ្ចីជប៉ុនទៀតឃើញទេអាហ្នឹងអញ្ចឹងគឺថាខ្ចីរហូតដើម្បីប្រគប់អាហ្នឹងឃើញទេតាមបើអាលុយអាហ្នឹងអញ្ចឹងយើងគិតមើលចរិតហ៊ុនសែនកន្លែងមនុស្សស្រឡាញ់ជាតិត្រង់ណាគិតជាតិត្រង់ណាខ្ញុំសួរបងប្អូនលុយហ្នឹងមិនមែនលុយតិចទេណាពាន់លានដុល្លារខ្មែរយើងសងគេធ្វើការសងគេតកូនតចៅអាហ្នឹងយល់អញ្ចឹងហ៊ុនសែនជាមនុស្សគ្មានគំនិតត្រង់ណាស្រឡាញ់ជាតិទេបើតែថាហ៊ុនសែនស្រឡាញ់ជាតិមើលចំណុចហ្នឹងគឺចប់ហ្មងចប់ហ្មងណាហើយពួក CVP គេថាយ៉ាងហោចណាស់គ្រាន់បើដែរតែទៅគេនៅឲ្យខ្ចីលុយចរិតហ្នឹងគឺថោកទាបនិយាយអញ្ចឹងរឿងបរទេសហ្នឹងរឿងច្បាប់ខ្ចីលុយហ្នឹងវាអត់ខ្វល់ទេជាពិសេសពួកចិនពួកអីដែលបរស៊ីហ្នឹងទោះរបបណាមកក៏ដោយក៏ត្រូវតែសងដែរហើយមិនមែនហ៊ុនសែនអ្នកសងទេអញ្ចឹងវាអត់មានខ្វល់ទេព្រោះនៅក្នុងច្បាប់អន្តរជាតិដែរដូចសម័យដូណាល់ខ្ចីអញ្ចឹងត្រូវតែសងហ៊ុនសែនខ្ចីពេលយួនគ្រប់គ្រងខ្មែរណាសម័យលន់ណុលខ្ចីប្រមាណ272លានដុល្លារឥឡូវទាំងការទាំងដើមឡើង500លានដុល្លារអត់មានហេតុផលអីទេមិនថាអ្នកណាដឹកនាំទេគឺត្រូវតែសងត្រូវតែសងអានឹងច្បាប់អន្តរជាតិណាហ៊ុនសែនខ្ចីសូវៀតសម័យរដ្ឋកម្ពុជា1500លានដុល្លារហ៊ុនសែនអត់ដែរនិយាយទេអាហ្នឹងត្រូវតែសងឥឡូវហ៊ុនសែនអត់សងប៉ុន្តែមិនដឹងថាការណាសងមិនដឹងថាត្រូវលោកប្រធានសមរាស៊ីសងមួយយ៉ាងម៉េចទៅពេលគាត់ឡើងដឹកនាំឬក៏លោកអ៊ុំសមានទៅពេលឡើងដឹកនាំត្រូវគាត់សងមួយយ៉ាងម៉េចសម័យកាលគាត់ឬក៏សម័យណាឧទាហរណ៍ថាសម័យកាលហ៊ុនម៉ាណែតមនុស្សបន្តអំណាចទៀតសម័យកាលហ៊ុនម៉ាណែតសងឬមួយយ៉ាងម៉េចឬក៏សម័យកាលចៅខ្ញុំត្រូវសងយើងអត់ដឹងហើយអាហ្នឹងក៏តាបកិច្ចផងអត់មានតាណាជៀសផុតទេត្រូវតែសងគេហ្មងអញ្ចឹងអាពួកចិនវាអត់ខ្វល់ទេពួកការប្រាក់វានៅដបោកបោកឡើងបោកហើយមុនព្រោះបោកក្រោយពីបោកគុណក្រោយពីគុណហើយស្វ័យគុណឃើញទេអញ្ចឹងណាគឺថាវាគុណរហូតណាអញ្ចឹងចិនវាអត់ខ្វល់ទេត្រូវតែសងទូទាត់អត់មានលុយសងយកកំពុងផែដូចនៅនៅស្រីលង្កាយកកំពុងផែយកអាដែងនៅយូហ្គាន់ដាយកដីមួយខេត្តដូចនៅប៉ាគីស្ថានឃើញទេ
វាខ្វល់អីវាណែទូទាត់បានទាំងអស់ចិនអត់វាខ្វល់ទេអាហ្នឹងចំណុចហ្នឹងអញ្ចឹងបងប្អូនគាត់ទៅហ៊ុនសែនស្រឡាញ់ខ្មែរផងណាហ្នឹងហើយអឺខ្ញុំបន្តមកទៀតគឺ ID សុវណ្ណកេសីនគររាជតើបញ្ហា ABA នឹងអនាគតកម្ពុជាតាក់ទងសំខាន់យ៉ាងណាចំពោះខ្មែរយើងបើអត់តើខ្មែរយើងទៅជាយ៉ាងណាណ៎អរគុណ ID សុវណ្ណកេសីនគររាជសំណួរនេះខ្ញុំនឹងឆ្លើយdetail ច្បាស់លាស់នៅក្នុងសំណួររបស់ខ្ញុំដែលខ្ញុំរៀបចំនេះគឺនៅក្នុងសំណួរនេះខ្ញុំនឹងឆ្លើយតកតងទៅនឹងរឿងហ្នឹងគឺថាតើអ្វីខ្លះជាការប៉ះពាល់ទូទៅឬសេដ្ឋកិច្ចនិងនយោបាយកម្ពុជាក្រោយពេលគេដក EBA ហ្នឹងសំណួរហ្នឹងខ្ញុំនឹងយកឆ្លើយនៅអាហ្នឹងហ្នឹងហើយហើយមួយទៀតគឺថាខ្ញុំអានcomment របស់ ID Rita Chen ណាគាត់ថាពាក្យខ្លីសម្រាប់ EBA និង GSP គឺងាយយល់ទេពីមុនយើងចាយ10ដុល្លារដល់ពេលគេដល់ពេលអត់ទាំងពីរយើងមានតែ3ដុល្លារតើចិញ្ចឹមកូនមួយវងធំឲ្យរៀនសូត្រស៊ីចប់សន្សំសងបំណុលឈឺថ្កាត់ឡាក់តើនឹងរស់បែបណាពួកអាខ្វាងអួតចេះតែអួតហើយព្រោះពួកវាមានលុយចាយតដល់ចៅចៅវាទោះផ្ដាច់ក៏មិនមែនជាបញ្ហាធំតែលុយដែលវាយកទៅរកស៊ីជាមួយធនាគារតើនរណានឹងសងពួកវាវិញឃើញហ្នឹងហើយឥឡូវខ្ញុំបានខមមិនមួយល្អណាស់ពីសរាយសុខ ID សរាយសុខគាត់ថាបាត់ EBA ខ្មែរនឹងស្គាល់វិបត្តិសេដ្ឋកិច្ចដែលមិនដែលមានពីមុន ចំណុចទី1គាត់ថារោងចក្របាត់ទ្វារកម្មករអត់ការងារធ្វើចំណាក់ស្រុកនឹងមានការតិចច្រើនខ្មែរបាត់ទីផ្សារអង្គរនិងផលិតផលឧស្សាហកម្មកសិកម្មផ្សេងផ្សេងទៀតកោតកម្មនឹងកើតឡើងដោយផ្សិតរបបហ៊ុនសែននឹងយកកងទ័ពទៅបង្ក្រាបចលនាប្រឆាំងសង្គមខ្មែរនឹងស្គាល់កលយុគដែលមិនដែលមានមហាមិត្តចិនយួនដែលត្រូវការទីផ្សារខ្មែរដើម្បីលក់ទំនិញគេចេញទៅ EU ទៅ USA ដោយមិនបាច់បង់ពន្ធនេះក៏មានវិបត្តិសេដ្ឋកិច្ចដែរដូច្នេះនាយករដ្ឋមន្ត្រីក្រៅច្បាប់ដែលសង្ឃឹមលើជំនួយមហាមិត្តកុម្មុយនីសគួរតែពិចារណាឲ្យបានមកចាត់មុននឹងយកអំណាចផ្ដាច់ការធ្វើជាធំហើយជន់ឈ្លីលទ្ធិប្រជាធិបតេយ្យដែលជាហេតុឲ្យ EU ផ្ដាច់ EBA អានេះជាខមមិនរបស់ ID សរាយសុខណាគាត់សរសេរល្អហ្នឹងហើយល្អមែនទែនហ្នឹងហើយឥឡូវនេះខ្ញុំចប់ពីសំណួរបងប្អូនដែលនេះហើយឥឡូវខ្ញុំចូលមកដល់សំណួរខ្ញុំវិញហ្នឹងហើយហើយខ្ញុំរៀបចំសំណួរទាំងអស់ដោយសារសំណួរហ្នឹងសួរដដែលហ្នឹងហើយមានកន្លែងខ្លះក៏ខ្វះខាតអត់មានសួរអីចឹងទៅខ្ញុំលើកហើយជាពិសេសតាក់ទងនឹងការបកស្រាយរបស់អ្នកណែនាំពាក្យរដ្ឋាភិបាលណាអ្នកណែនាំពាក្យរដ្ឋាភិបាលខ្ញុំលើកទៅគឺថាឥឡូវនេះយើងមានអ្នកណែនាំពាក្យរដ្ឋាភិបាលមួយគឺលោកចែមសុកណាយើងយកចែមសុកជាតំណាងចុះណាគាត់ជាអ្នកណែនាំពាក្យរដ្ឋាភិបាលហើយហ្នឹងហើយគឺយើងស្ដាប់លោកចែមសុកទៅពីព្រោះគាត់បានឯកសារបានសេះសេះទាំងអស់ព្រោះព័ត៌មានអីទាំងអស់រឿង EPA រឿងអីគោលនយោបាយទៅទៅនឹងពីរដ្ឋាភិបាលទាំងអស់បងប្អូនដែលស្ដាប់ខេមរៈដៃលីផ្សាយមិញណាគឺគាត់បញ្ជាក់ហើយដូច្នេះគាត់ជាអ្នកនាំពាក្យរដ្ឋាភិបាលណាគាត់ថាគាត់បញ្ចេញមុខមិនប្រកាសជាផ្លូវការអីចឹងទេណាឥឡូវហ្នឹងហើយយើងចូលមកសំណួរយើងហ្នឹងហើយសួស្ដី
សុធារីអ៊ូជម្រាបសួរហ្នឹងហើយចាំជួបគ្នាពេលខ្ញុំទៅបារាំងឆ្នាំនេះប្រហែលជាអាចទៅផងក៏មិនដឹងដែរហ្នឹងហើយឥឡូវសំណួរទី1សំណួរទី1តាមពិតដូចខ្ញុំបានឆ្លើយហើយអ្វីទៅហៅថា EBA និង GSP តើប្រទេសណាដែលមានឋានៈទទួលបាន EBA ណាដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងគឺថា EBA វាជាគោលនយោបាយរបស់សហគមន៍អឺរ៉ុបបង្កើតឡើងនៅឆ្នាំ2001ហៅថា Everything But Arms ហើយទំនិញដែលនាំចូលសហគមន៍អឺរ៉ុបក្រោមផ្លាក EBA ហ្នឹងគឺថាមានជាង7000ជាងមុខទំនិញណាដូច្នេះគឺច្រើនណាស់ហ្នឹងហើយហើយក្រៅពីហ្នឹងគឺថា GSP ដូចខ្ញុំបញ្ជាក់ខាងដើមវាជាប្រព័ន្ធណាអនុគ្រោះពន្ធទូទៅរបស់សហរដ្ឋអាមេរិកណាប្រព័ន្ធអនុគ្រោះពន្ធទូទៅរបស់សហរដ្ឋអាមេរិកដែលបង្កើតឡើងដោយរដ្ឋាភិបាលអាមេរិកផ្ដល់ទៅឲ្យប្រទេសក្រីក្រនិងប្រទេសកំពុងអភិវឌ្ឍណាហើយកម្ពុជាយើងបានទទួលនៅឆ្នាំ1997ដូចខ្ញុំបានបញ្ជាក់ពីខាងដើមបងប្អូនដែលចូលមកស្ដាប់សូមស្ដាប់ទុកខាងដើមវិញពេលដែលស្ដាប់ចប់ហើយអាចចូលស្ដាប់ឡើងវិញស្ដាប់ខាងដើមឬហ្នឹងខ្ញុំចម្លើយហ្នឹងគឺ detail ច្បាស់លាស់ហ្នឹងហើយហើយយើងចង់បញ្ជាក់ថាតើប្រទេសណាដែលមានលក្ខខណ្ឌទទួលបាន EBA ឬក៏ GSP ឬខ្ញុំបញ្ជាក់អញ្ចឹងគឺថាប្រទេសដែលទទួលមានឋានៈទទួលបាន EBA ហ្នឹងគឺប្រទេសក្រីក្របំផុតណាកម្ពុជាគឺប្រទេសក្រីក្របំផុតណាយើងមានកិត្តិយសណាស់ណាដែលគេចាត់ទុកក្នុងជាឋានៈហ្នឹងហើយមានដឹកនាំយើងមានសមត្ថភាពមហាអស្ចារ្យណាជិត40ឆ្នាំហើយហ្នឹងហើយអញ្ចឹងទេអាហ្នឹងខ្ញុំក៏បានបកស្រាយឲ្យដែរនៅក្នុងសំណួរបងប្អូនយើងដែលលើកឡើងខាងដើមនេះបងប្អូនអាចទទួលបានទី2 លក្ខខណ្ឌអ្វីខ្លះសម្រាប់ប្រទេសទទួលបាន EBA សំណួរទី2ណាលក្ខខណ្ឌគឺសំខាន់សំខាន់មាន3ទី1ការធ្វើឲ្យប្រសើរឡើងនៅលទ្ធិប្រជាធិបតេយ្យទី2ការគោរពសិទ្ធិមនុស្សទី3ការគោរពសិទ្ធិកម្មករការធ្វើប្រសាឡើងលទ្ធិប្រជាធិបតេយ្យមានទាំងពីការធ្វើឲ្យមានគណៈបកនយោបាយផ្សេងៗចូលរួមការគោរពសិទ្ធិគណៈបកនយោបាយអ្នកនយោបាយផ្សេងៗចូលរួមប្រកួតប្រជែងអាហ្នឹងដែលយើងផ្ដោតអាហ្នឹងយើងនិយាយអំពីទស្សនវិជ្ជាកម្ពុជាយើងណាគឺថាដូចសពថ្ងៃគឺយើងត្រូវការឲ្យមានគេថានយោបាយសេរីពហុបកហើយសហគមន៍អឺរ៉ុបគេដឹងហ៊ុនសែនបង្កើតអាគោលនយោបាយសេរីពហុបកពេលរំលាយសង្គ្រោះជាតិហើយទៅបង្កើតអាបកអីណៅអង្គអង្កាមអីបងប្អូនយើងណាផ្សេងទៅបង្កើតសហគមន៍អឺរ៉ុបគេអត់ទទួលស្គាល់ទេគេអត់ចាត់ទុកថាហ្នឹងជានយោបាយសេរីពហុបកទេណាមិនបាច់មកបំផ្លាញគេទេពីព្រោះគេមានទូតគេមានស្ថាប័នគេអ្នកស៊ើបអង្កេតអ្នកស្រាវជ្រាវអ្នកបញ្ញវន្តបណ្ឌិតគេអ្នកវិទ្យាសាស្ត្រនយោបាយវិទ្យាសាស្ត្រសង្គមណាអ្នកការទូតគេនៅស្រុកខ្មែរទាំងអស់ហើយគេសិក្សាស្រាវជ្រាវគេដឹងហ่าមិនបាច់ហ៊ុនសែនទៅបំភ្លៃគេទេណាអាត្រង់ហ្នឹងហើយដែលការបោះឆ្នោតឆ្នាំ2018កន្លងទៅគេអត់ទទួលស្គាល់ឃើញអាហ្នឹងតែស្ថិតនៅក្នុងហ្នឹងហើយ
គេចាត់ទុកថាទង្វើនឹងវាជាទង្វើខុសច្បាប់ដែលវាឈានទៅដល់អារឿងរ៉ាវដល់ EBA ហ្នឹងឃើញទេការគោរពសិទ្ធិមនុស្សនិយាយទៅគោរពសិទ្ធិមូលដ្ឋានរបស់ប្រជាពលរដ្ឋសិទ្ធិបញ្ចេញមតិសិទ្ធិសេរីភាពណាជួបជុំណាបាតកម្មប្រមូលផ្ដុំណារស់រានមានជីវិតទទួលបាននិយាយទៅគឺថាទាំងពីសិទ្ធិដីធ្លីទទួលណាពីការថែទាំរបស់រដ្ឋាភិបាលណាជាពិសេសសិទ្ធិផ្ទាល់ខ្លួនដែលរស់រានមានជីវិតតាំងពីដើមមកមានផ្ទះមានសំបានដីធ្លីយើងទៅប្លន់គេស្បបែបយ៉ាងឃើញអានឹងវានៅក្នុងនោះទាំងអស់ឃើញទេហើយស្រុកខ្មែរយើងឃើញប្លន់ដីប្លន់ធ្លីគឺថាស្បបែបយ៉ាងទាំងអស់យើងឃើញទេមិនបាច់មើលពីដើមណាឃើញថ្មីថ្មីនោះបាញ់នៅណាខ្លះយំយ៉ាងម៉េចខ្លះធ្វើបាបខ្មែរគ្នាដូចសត្វដូចធាតុម៉េចខ្លះមើលដូចសម័យអពតអញ្ចឹងមើលរូបភាពអពតទី2កំអែលអពតនៅឃើញទេអញ្ចឹងអាហ្នឹងគេរួមបញ្ចូលទាំងអស់ហើយសិទ្ធិកម្មករបងប្អូនឃើញឥឡូវកម្មករយ៉ាងម៉េចបាតកម្មពេញទឹកពេញដីឃើញទេសិទ្ធិកម្មករមិនមែនតែនិយាយតែរឿងការកេងប្រវ័ញ្ចឬកម្លាំងពលកម្មរំលោភសិទ្ធិប្រាហឹង្សារឿងបាតកម្មនោះទេសូម្បីតែណាស់តែច្បាប់ការងារណាតាមតាំងពីបរិស្ថានការងារតាំងពីសុខភាពគឺថាសពបាយយ៉ាងទាំងអស់បើយើងមើលទៅកម្មករស្រុកខ្មែរហ៊ុនសែនណាដឹកនាំមកយើងឃើញអារឿងហ្នឹងកើតដាលដាលកម្មករស្រុកខ្មែរមួយឆ្នាំណាក៏ដូចមួយឆ្នាំណាសឹងរាល់ខែមានករណីកម្មករដួលសន្លប់បើយើងមើលកម្មករណីអស់ហ្នឹងនៅថៃនៅម៉ាឡេស៊ីនៅឥណ្ឌូនេស៊ីដែរកើតមានទេអត់មានមានស្រុកខ្មែរយើងនឹងមូលហេតុអីដោយសារពួកអ្នកមករស៊ីនឹងពួកជាភាសាពួកចិនអាក្រោយពេលបានទទួល EBA ហ្នឹងពួកចិនវាមកភ្លុះទឹកភ្លុះដីមករស៊ីហ្នឹងអាពួកហ្នឹងវាអត់មានខ្វល់រឿងសិទ្ធិមនុស្សហីណាបង្កើតរោងចក្ររោងអីហ្នឹងមកដាក់ទៅពីទៅពីគ្មាន standard គ្មានអីទេបរិស្ថានស្អីគឺទៅវាអត់ខ្វល់ទេវាអត់មានខ្វល់រឿងជីវិតយើងទេអញ្ចឹងហើយអាហ្នឹងធ្វើឲ្យកន្លែងបរិស្ថានការងារទៅអីហ្នឹងវាគ្មាន standard អានឹងហើយវាក៏ជាការរំលោភសិទ្ធិកម្មករដែរឃើញទេអញ្ចឹងយើងឃើញទេក្រៅពីការទៀមទាប្រាក់ខែការពីកដែងឲ្យប្រាក់ខែទៀបការបង្ខំឲ្យធ្វើការថែម៉ោងគម្រាមកំហែងផ្នែកនយោបាយការរារាំងមិនឲ្យមានសម្រាប់ប្រាក់ផលប្រយោជន៍ផ្សេងផ្សេងគឺថាអានឹងទាំងអស់គឺថាសិទ្ធិនៅក្នុងសិទ្ធិមនុស្សឃើញទេសិទ្ធិកម្មករអញ្ចឹងបងប្អូនដឹងហើយអញ្ចឹងទាំងអស់ហ្នឹងគេរួមបញ្ចូលអាហ្នឹងណាហើយលើពីហ្នឹងក្រោយមកទៀតហ្នឹងវារួមតាំងពីការថែរក្សាបរិស្ថានណាវាលក្ខខណ្ឌរហូតទៅដល់ហ្នឹងទៅទៀតណាណាអញ្ចឹងពីព្រោះអាហ្នឹងវាមានតែយ៉ាងម៉េចវាតាក់ទងទៅជាមួយនឹងពីព្រោះពេលទទួល EBA ហ្នឹងមិនមែនតែរឿងតិចស្ដាយទេណាមិនមែនតែរឿងវាចនៈភ័ណ្ឌទេណាវាតាំងពីផលិតផលកសិកម្មកសិករឃើញទេអញ្ចឹងពេលដែលរដ្ឋាភិបាលបំផ្លាញបរិស្ថានវាធ្វើមានភាពរាំងស្ងួតវាប៉ះពាល់ជីវភាពការបង្កើនផលរបស់ប្រជាពលរដ្ឋប៉ះពាល់ជីវភាពប្រជាពលរដ្ឋណាឃើញទេវាទាំងអស់អញ្ចឹងអានឹងហើយបានព្រាលដល់រហូតដល់បរិស្ថានទៅទៀតណាត្រូវតែការពារបរិស្ថានស្អីស្អីសពបែបយ៉ាងឃើញទេមួយទៀតវារហូតទៅដល់គេទៀមទារហូតទៅដល់យុត្តិធម៌សង្គមឃើញទេមានន័យថា
ស្ថាប័ននីតិបញ្ញត្តិនីតិបញ្ញត្តិនិងស្ថាប័នតុលាការនោះវាត្រូវតែឯករាជ្យពីគ្នាគេចង់ឲ្យមានយុត្តិធម៌សង្គមពីព្រោះរាល់ថ្ងៃនឹងគេមើលឃើញដោយសារស្រុកខ្មែរនោះវាចម្លែកហើយស្រុកចម្លែកខុសគេខុសឯងអាតុលាការក៏នាយករដ្ឋមន្ត្រីជាន់ក្បាលអាស្ថាប័នតុលាការក៏នាយករដ្ឋមន្ត្រីជាន់ក្បាលអាស្ថាប័ននីតិបញ្ញត្តិដែលជាស្ថាប័នកំពូលរបស់ជាតិស្ថាប័នធ្វើច្បាប់រដ្ឋសភាដែលជាស្ថាប័នតែងតាំងនាយករដ្ឋមន្ត្រីបង្កើតរដ្ឋាភិបាលក៏រដ្ឋាភិបាលមកបែកក្បាលជាន់អាពួកអរិយស្ថាប័ននីតិប្រតិបត្តិនោះទៅទៀតអញ្ចឹងមកគេទៀបទៀតថាឲ្យមានយុត្តិធម៌សង្គមឃើញទេវាទៀបទៀតថាអានឹងទៅទៀតអញ្ចឹងខុនសែនក៏យ៉ាងម៉េចអានឹងវាទៅរហូតទៅដល់រឿងដក EBA ហ្នឹងហើយអញ្ចឹងអានឹងលក្ខខណ្ឌគេប៉ះយើងចង់សួរអញ្ចេះវិញណាយើងចង់សួរយ៉ាងម៉េចអានឹងលក្ខខណ្ឌហ្នឹងដល់ពេលហ្នឹងយើងចង់សួរមកចេះវិញថាសួរថាសំណួរទី3ណាយើងចូលសំណួរទី3ថាអ្នកណាជាអ្នកមានសិទ្ធចុះកិច្ចព្រមព្រៀងទទួលយកលក្ខខណ្ឌ EBA ហ្នឹងហើយមានសិទ្ធចុះកិច្ចព្រមព្រៀងលើ EBA ហ្នឹងជាមួយនឹងសហគមន៍អឺរ៉ុបអ្នកណាហ៊ុនសែនមានអ្នកណាហើយពេលហ៊ុនសែនទៅចុះហត្ថលេខាយក EBA គេហ្នឹងហ៊ុនសែនបាត់ភ្នែកបាត់ភ្នែកបាត់តង្គួរទៀតឬមួយយ៉ាងម៉េចហើយរដ្ឋាភិបាលមួយទាំងមូលហ្នឹងបាត់ទាំងភ្នែកបាត់ទាំងខួរទាំងអស់គ្នានាំគ្នាសញ្ញេអត់គិតសញ្ញេយកមកយ៉ាងម៉េចណាអញ្ចឹងឃើញទេអាហ្នឹងឃើញទេអញ្ចឹងបានយើងចង់សួរថាហ៊ុនសែនហ្នឹងជាអ្នកទៅចុះកិច្ចព្រមព្រៀងយកអាលក្ខខណ្ឌគេហ្នឹងឃើញទេអាលក្ខខណ្ឌ EBA ដែលខ្ញុំដូចខ្ញុំបានលើកពីខាងដើមហ្នឹងអាលក្ខខណ្ឌហ្នឹងហ៊ុនសែនទេអ្នកទៅចុះហត្ថលេខាទទួលយកណាមែនលោកប្រធានសំរងស៊ីណាមែនលោកប្រធានកម្មសខាណាមែនយើងបពប្រឆាំងមែនខ្ញុំអីណាខ្ញុំអីណាមានសិទ្ធចុះអាហ្នឹងឲ្យមកថាខ្ញុំទញុះញង់មកម៉េចណាថាខ្ញុំណាទៅដាក់លក្ខខណ្ឌអស់នឹងជាមួយទៅញុះញង់អី EU ទៅថាលោកប្រធានឯណាទៅសេអាលក្ខខណ្ឌអស់នឹងឲ្យ EU ទៅប្រជាហ៊ុនសែនឲ្យធ្វើអញ្ចេះធ្វើអញ្ចឹងអត់ទេអាហ្នឹងគឺហ៊ុនសែនហ្នឹងជាអ្នកចុះហត្ថលេខាគេជាមួយគេតាំងពីដើមមកជាងថា7 20ឆ្នាំហើយ7 2ទសវត្សមកហើយឃើញទេមិនមែនលោកប្រធានសំរងស៊ីមិនមែនពួកយើងបកប្រឆាំងនេះទេអត់មានទេណាអាលក្ខខណ្ឌហ្នឹងវាមានតាំងពីនោះមកម៉េះឃើញទេអាហ្នឹងអញ្ចឹងយើងចង់សួរអញ្ចេះទៀតថាសំណួរទី4មកដល់វិញថាតើការដក EBA មកពីបកប្រឆាំងដើរយុះញុំឬក៏មកពីរដ្ឋាភិបាលហ៊ុនសែនជាអ្នកបង្កឡើងចម្លើយអត់អត់មានបកប្រឆាំងទៅយុះញុំទេបើបកប្រឆាំងយុះញុំគេបានអញ្ចឹងហ៎មិនបាច់ទេហ៊ុនសែនណារឿងអីទៅយុះញុំឲ្យដក EBA បានប្រយោជន៍ស្អីបើថ្ងៃចង់ដកហ៊ុនសែនចោលហ្នឹងយុះញុំពួកអរំនេះទៅទាត់ហ៊ុនសែនចោលទៅដកក្បាលហ៊ុនសែនកបាត់ទៅយួនកាប់នៅយួនចោលបាត់ទៅមិនស្រួលចាំបាច់ទៅញុះញង់អីពួកអរំនេះឲ្យទៅងកឲ្យទៅដក EBA បានប្រយោជន៍ផេះស្អីឬអត់សមមិនចឹងមិនចឹងបងប្អូន
បានប្រយាយអីទៅញុះញង់ឲ្យអារ៉ុបនឹងទៅដល់ EBA បើយើងគ្រប់គ្នាយើងចាប់ដាក់ហ៊ុនសែនចោលបើសិនបកប្រឆាំងលោកប្រធានសំរងស៊ីមានសិទ្ធិញុះញង់ឲ្យពួកអារ៉ុបនេះស្ដាប់ស្ដាប់ដល់ឯងលោកប្រធានសំរងស៊ីបានឲ្យពួកអារ៉ុបនេះទៅដកក្បាលហ៊ុនសែនក្វាត់ចោលយកទៅកប់នៅយួនយកទៅកប់នៅចិនអាបាត់ហ្មងទៅមិនបាច់ទុកអីនោះចង្រៃស្រុកខ្មែរទេណាបានប្រយោជន៍ស្អីអា EBA ហ្នឹងទុកធ្វើអីគាត់អាហ្នឹងវាផ្នែកមួយហ្នឹងដកក្បាលហ៊ុនសែនមួយចោលវាមិនស្រួលគំថាឡើយ EBA ចង់យកអា trade agreement ទៀតក៏បានចង់យកស្អីទៀតក៏បានដែរពេលអត់ក្បាលហ៊ុនសែនទៅមានស្អីអញ្ចឹងរឿងអីទៅដកទៅញុះញង់ឲ្យត្រឹមមកដល់ EBA ហ្នឹងហើយទៅញុះញង់អីទៅប្រកាន់ឲ្យគេទទួលអាដែងបកើតឲ្យគណៈបកសង្គោះជាតិរួមមកវិញណាឲ្យដោះលែងអ្នកទស្សនយោបាយបានប្រយោជន៍ស្អីបើយើងមានគំនិតណាមានសក្តានុពលមានអំណាចទៅនិយាយពួកអា EU នោះស្ដាប់យើងត្រកត្រកតាមយើងធ្វើតាមយើងទៅជាសអតាមយើងខ្ញុំបញ្ជាក់ចឹងញុះញង់ពួកអាក្បាច់សអនេះឲ្យទៅដកហ៊ុនសែនកបាត់ចោលហើយឲ្យយកទៅកាត់ចោលស្រុកយួនបោះសមុទ្រទៅត្រីឆ្លាមស៊ីហ្មងទៅណាមិនចឹងយេញ៉ៃច្រើនណានាំមកសងមកសៅមកច្រើននាំឲ្យហ៊ុនសែនមានឱកាសធ្វើបាបយើងទៀតកាប់ស្លាប់យើងទៀតបំផ្លាញយើងទៀតឆ្ងល់ណាហ្នឹងហើយអត់មានទេអញ្ចឹងអារឿងអស់ហ្នឹងរឿងមកពីហ៊ុនសែនទាំងអស់ហ្នឹងខ្លួនឯងហ្នឹងអ្នកបកនិយាយទៅពេលសប្រាស់បកាច់គេមិនចឹងណាឥឡូវសំណួរទី5តើយកលក្ខខណ្ឌ EBA ពិតជាលក្ខអធិបតេយ្យភាពជាតិពិតមែនទេហេតុអ្វីបានជាពីមុនណាអូខេអាហ្នឹងវាខុសហើយហ៊ុនសែននិយាយគាត់ថាបោកទេបន្លំខ្មែរយើងទេណាចុះបើថាយកអា EBA នឹងវាជាទទួលយកអាលក្ខខណ្ឌ EBA នឹងជាការលក់អធិបតេយ្យភាពជាតិឲ្យអោនក្បាលគេជន់ចុះឃើញខ្លួនឯងនឹងចុះហត្ថលេខាតាំងពីឆ្នាំពីណាពីណីមកជិតពី20ឆ្នាំ EBA នឹងគេបង្កើតតាំងពីឆ្នាំ2001ឥឡូវ2019នឹងប្រហែលហ្នឹងប្រហែលឆ្នាំហ្នឹង18ឆ្នាំណា18ឆ្នាំការខ្លួនឯងទៅសញ្ញេទទួលហ្នឹងគេលក្ខខណ្ឌគេភ្ជាប់ហើយស្រាប់ហើយមិនក៏មិនបញ្ជាក់ទៅថាអញអត់យល់ទេអា eBay ហ្នឹងព្រោះអាហ្នឹងវាជន់ក្បាលអញណាលក់អធិបតេយ្យភាពជាតិអញណាមិនក៏មិនប្រកែកតាំងពីសម័យហ្នឹងមកហើយទំភ្ញាក់ខ្លួនឯងឥឡូវហ្នឹង18ឆ្នាំហ៎នេះសួរចេះមានគិតទេបងប្អូនហើយជាភាសាបងប្អូន CVP ខ្ញុំសួរចេះមានដៅយកក្បាលគិតទេឬមួយក៏ក្នុងក្បាលហ្នឹងវាអត់មានខួរហើយខ្ញុំសួរចេះវិញ18ឆ្នាំហើយទើបដឹងថាគេអាលក្ខខណ្ឌ EBA ហ្នឹងវាជាការជន់ក្បាលហើយនឹងត្រួតត្រាអធិបតេយ្យភាពបាត់បង់អធិបតេយ្យភាពចុងដឹកនាំមីដឹកនាំប្រទេសមួយទាំងមូលអត់នឹងងោអីហើយបើមិនចឹងចឹងឯងបើសិនអាហ្នឹងរឿងហ្នឹងបើរឿងពួកយួនពួកអីដាក់លក្ខខណ្ឌអីផ្សេងហ្នឹងมันវិនាសជាតិទេណាអានេះរឿងល្អគេគាត់ទៅដាក់ឲ្យជួយយើងធ្វើពាណិជ្ជកម្មឲ្យមានបាយហូបមានអីមានប្រជាធិបតេយ្យឲ្យស្រឡាញ់គ្នាឲ្យមានការងារធ្វើហើយចុះបើរឿងផ្សេងទៅมันអាលាយប្រទេសបើល្ងើពកថ្ងៃអញ្ចឹងណាមិនអាលាយប្រទេសបាត់ហ្នឹងมันខ្លាយទៅជាកម្ពុជាក្រោមទី2បាត់ឆឹងបាត់ហ្នឹងបើពួកអឺរ៉ុបនេះវាមានចេតនាអាក្រក់ណា
ហើយបើចេះតែចុះហត្ថលេខាលលេលលើអញ្ចឹងគាត់មាននឹងងោយអញ្ចឹង20ឆ្នាំជិត20ឆ្នាំវិនាសបាត់ហើយយកមនុស្សអញ្ចឹងមកដឹកនាំហ្មងលងីលងើពកថ្ងាស់អញ្ចឹងអានោះផ្នែកមួយយើងគូគិតប៉ុន្តែផ្នែកមួយសំខាន់នេះយើងគ្រាន់ចង់និយាយថាមនុស្សនឹងបោកអត់ទទួលស្គាល់នោះកំហុសខ្លួនឯងទង្វើថោកទាបរបស់ខ្លួនឯងអានោះអញ្ចឹងប៉ុណ្ណឹងហើយយើងចង់បញ្ជាក់ថាគេនិយាយថាណាចូលដល់ចំណុចទី6ណាខ្ញុំសូមបន្តបន្ថែមអមិញចំណុចហ្នឹងចាប់ចុះហ្នឹងចំណុចទី6តើការខ្ចីបុលចិនมันមានលក្ខខណ្ឌទេឬតើការខ្ចីបុលចិនมันលក់អធិបតេយ្យភាពជាតិនឹងមិនអោនក្បាលឲ្យចិនជន់ទេឬណាសំណួរទី6បងប្អូនទៅចាំអត់មានខ្ចីបុលអត់មានលក្ខខណ្ឌទេពាក្យថាអត់លក្ខខណ្ឌហ្នឹងមានលក្ខខណ្ឌអាអត់លក្ខខណ្ឌហ្នឹងចង់និយាយថាហើយយកទៅចាយអីចាយទៅអញអត់ដូចពួកអឺរ៉ុបទេពួកអឺរ៉ុបដែលឲ្យលុយឲ្យហ្វ្រីហ្នឹងវាមានលក្ខខណ្ឌលក្ខខណ្ឌឲ្យឯងគោរពសិទ្ធិមនុស្សឲ្យឯងកែតម្រង់រដ្ឋាភិបាលឲ្យឯងពង្រឹងលទ្ធិប្រជាធិបតេយ្យឲ្យឯងការពារបរិស្ថានណាស្អីស្អីហ្នឹងកំពុកឲ្យលួយពួកអីដូចជាតិអីហ្នឹងប្រែឯងប៉ុណ្ណឹងអាហ្នឹងលក្ខខណ្ឌពួកអឺរ៉ុបអញអត់មានទេលក្ខខណ្ឌហ្នឹងឯងយកទៅចាយអីយកទៅហ្នឹងហ៊ុនសែនថាអត់មានលក្ខខណ្ឌប៉ុន្តែអាលក្ខខណ្ឌក្រៅពីហ្នឹងគឺថាឯងត្រូវសងលួយអញទាំងកាទាំងដើមឬនៅណាឯងពូចឯងជាតិសាសឯងនឹងត្រូវសងអញទាំងកាទាំងដើមទី1ទី2បើឯងខ្ចីលុយនឹងយកទៅធ្វើផ្លូវធ្វើស្ពានធ្វើថ្នល់ធ្វើស្អីស្អីឯងត្រូវយកក្រុមហ៊ុនរបស់អញក្រុមហ៊ុនចិនណាជាតិសាសអញយកក្រុមហ៊ុនជាតិសាសអញទៅសាងសង់ចិនយកលុយទៅវិញទាំងអស់ទី2ទៅទិញសម្ភារៈវត្ថុធាតុដើមពីប្រទេសហាញចិនយកលុយមកវិញទាំងអស់បង្កើតការងារឲ្យប្រជាជនវាក្នុងប្រទេសទៀតក្នុងប្រទេសខ្មែរទៀតធ្វើឃើញទេយកទៅវិញអស់លីងខ្មែរមានដបអីបាទផ្លូវមកផ្លូវអីបាទផ្លូវកំពុះកបាក់ហ្នឹង2-3ឆ្នាំក្រោយខូចខ្ចីលុយចិនមកជួសជុលទៀតឃើញទេទៀតហើយចង់ខ្ចីបន្តដើម្បីរស់ទៀតណាពួកឯងកាងឯងខ្លាំងលេងយកលុយអឺរ៉ុបលេងប្រល់ជំនួយយកលុយជំនួយគេហើយចង់ចាយស្រួលអាយចង់បានលុយទៀតអាយធ្វើយ៉ាងម៉េចផ្ដល់សម្បទានអញសម្បទានរ៉ែព្រៃឈើភ្នំឃើញថ្មហន់ហោចអស់ឃើញគ្រប់កន្លែងបងប្អូនហ្នឹងណាបងប្អូនស្រុកខ្មែរឃើញអាយជាធ្នូអាយចង់បានទៅប៉ុន្តែអញសុំអានេះតែសម្បទានឃើញឬខ្ញុំបញ្ជាក់ហ្នឹងបើសម្បទានចិនគិតត្រឹមឆ្នាំ2012មានតៃដៃជាង2លានហិកតាឃើញជាង2លានហិកតាប៉ុណ្ណឹងចិនណាបើការកាប់ដោយក្រុមហ៊ុនជាង107ក្រុមហ៊ុនឃើញអាហ្នឹងនៅក្នុងហ្នឹងគឺមានផ្នែកដីសម្បទានប្រៃឈើសម្បទានសេដ្ឋកិច្ចសម្បទានរ៉ែប្រៃភ្នំថ្មសពយ៉ាងផងអាហ្នឹងបងប្អូនគិតទៅបានប្រយោជន៍មកខ្មែររហូតដល់ឥឡូវវិនិច្ឆ័យអលីងឃើញដែលឃើញមីសឲ្យមកកូនដុំនៅស្រុកខ្មែរចិនដឹកឯងទៅទាំងឡានកុងតឺន័រឃើញអាហ្នឹងសំខាន់មួយទៀតឯងត្រូវឲ្យជនជាតិអញមករកស៊ីនៅស្រុកឯងការពារគេទៀត
ណាសំបីនៅអ្នកវិនិយោគទុនណាហ៊ុនសែនថាអ្នកវិនិយោគទុនណាមកតាំងពីអាលក់សាច់ផាក់លូវតាមផ្លូវតាំងពីអាលក់នំប៉័ងណាតាំងពីអាកញ្ឆែងដើរទូលកញ្ឆែងលក់នំប៉ាវណាអ្នកវិនិយោគទុនណាហ្នឹងគ្រប់កាស៊ីណូគ្រប់ហាងបាយទាំងអស់សុទ្ធតែពួកចិនមកធ្វើការទាំងអស់សត្វតាពួកបាតសង្គមភាកច្រើនដូចនៅកោះកំពង់សោមឃើញនៅកម្លាំងពលកម្មខ្មែរខ្វះណាកម្លាំងពលកម្មជាងចឹងហ៎នៅប្រវត្តិគ្រាន់តែកាស៊ីណូមួយទៅរកឃើញជនជាតិចិនប្រមាណជាង1000នាក់ធ្វើការខុសច្បាប់1200នាក់ខុសច្បាប់ឃើញគាត់កាស៊ីណូមួយសត្វចិត្តធ្វើការខុសច្បាប់អាហ្នឹងល្មមយល់ហើយឃើញអាហ្នឹងហើយអាហ្នឹងហើយអាហ្នឹងហើយគេហៅថាលក្ខខណ្ឌដោយឡែក EBA លក្ខខណ្ឌដែរក៏ប៉ុន្តែលក្ខខណ្ឌជួយខ្មែរឲ្យមានបាយហូបមានប្រជាធិបតេយ្យមានការងារធ្វើរស់បានដោយខ្លួនឯងមានសក្តីថ្លៃថ្នូរណាមានជីវភាពសមរម្យណាបង្រៀនខ្មែរឲ្យមានមុខរបរឃើញផ្ដល់លើកទឹកចិត្តបន្ថែមអត់យកពុនទៀតរាប់មានតម្លៃទឹកប្រាក់700រៀលដុល្លារអាចិនឲ្យខ្ចីឲ្យការប្រាក់សងតពូតកូនតចៅណាបាត់បង់ធនធានធម្មជាតិពួកចិនមកជន់ក្បាលខ្មែរក្នុងប្រទេសធម្មតាបងប្អូនមិនបាច់និយាយរឿងធម្មទេឧទាហរណ៍ឪពុកម្ដាយយើងជាកូនបំណុលជាអ្នកកូនបំណុលនារាមួយនៅក្នុងភូមិដែលជាអ្នករកស៊ីការប្រាក់ឪពុកម្ដាយយើងមានមុខទៅអីទៅនិយាយស្មើគេស្មើមុខមាត់គេមានសក្តីថ្លៃថ្នូរស្មើគេមិនបាច់និយាយរឿងប្រទេសឯប្រទេសជាតិសាសន៍ជាតិសាសន៍ខ្ញុំនិយាយចឹងណាបានជាតិសាសន៍ខ្លួនឯងហើយអ្នកភូមិជាមួយគ្នាដែលយើងជាពាក់លុយគេយើងមានមុខមានមាត់អីទៅស្មើគេខ្ញុំសួរបងប្អូនដូចឆោតយើងប្រាប់ទៅខ្ចីគេល្ងាយទៅខ្ចីគេមិនបាច់ដល់ខ្ចីលុយទេគ្រាន់តែយើងទៅសុំម្រេចទៅសុំខ្ទឹមសុំសក្កៃណាសុំជីគេប្រឹកអង្ងាយក៏គេមើលងាយដែរចុះទម្រាំខ្ចីលុយគេយើងជាពាក់លុយគេតកូនតចៅតពូជអើមិនបាញ់និយាយរឿងប្រទេសប្រទេសគិតខ្លួនឯងអាហ្នឹងគិតតែខ្លួនឯងតែប៉ុណ្្នឹងអាហ្នឹងហើយដែលហៅថាយើងលក់អធិបតេយ្យភាពគេឈានក្បាលអត់ហ៊ានជាមួយគេទេណាអាហ្នឹងហើយទើបជាការលក់អធិបតេយ្យភាពពិតគេចង់បានអីឲ្យហ្នឹងឃើញគេចង់បានសម្បត្តិឲ្យសម្បត្តិឃើញគឺចង់បានឲ្យពួកចិនមកចាក់នៅស្រុកខ្មែររោស៊ីអីតពីទៀតធ្វើអាណាធិបតេយ្យមិញមកមកបានវាគ្មានហេតុផលអីពួកចិននឹងមកដងវងងខ្ញុំអត់មានទេមានន័យថាយើងនឹងវាកញ្ចាស់គេយើងបាត់អធិបតេយ្យភាពបាត់ផ្នែកមួយនៃឯករាជ្យភាពជាតិឃើញទេអាហ្នឹងមានប៉ុណ្ណឹងគ្មានហេតុផលអីខ្មែរទៅស្រែកថាជ័យយោជ័យយោគោលយោបាយចិនតែមួយតៃវ៉ាន់និងចិនតែមួយអត់មានទេប្រទេសយើងយើងជាប្រទេសស្មើមុខស្មើមាត់ដែររឿងអីទៅគ្រប់គ្រងគោលយោបាយចិនតែមួយផេះស្អីហ៎មើលយួនមើលថៃមើលឡាវ
ប្រទេសជុំវិញពិភពលោកអាណាគេខ្វល់លុយខ្មែរមានតែឯងមួយនោះភ្លាវទៅតែឯងមកក្នុងពិភពលោកភ្លាវលើកើទៅតែឯងគោលនយោបាយចិនតែមួយឃើញទេនឹងហើយយើងក្រោមគេយើងចំណោះគេយើងបាត់អធិបតេយ្យភាពគេជាន់ក្បាលយល់ទេប៉ុណ្ណឹងអានោះបងប្អូនត្រូវគិតពីបញ្ហាហ្នឹងហ្នឹងហើយឥឡូវយើងចូលដល់សំណួរទី6ទី7សំណួរសំខាន់ណាតើអ្វីខ្លះជាការប៉ះពាល់ទូទៅលើសេដ្ឋកិច្ចនិងនយោបាយកម្ពុជាក្រោយពេលគេដក EBA ណាអាហ្នឹងសំខាន់ណាស់ណាចំណុចទី1ការប៉ះពាល់ណាទាំងសេដ្ឋកិច្ចទាំងនយោបាយទី1គឺអ្នករកស៊ីអាចណាផ្លាស់ទីរោងចក្រទៅប្រទេសផ្សេងអ្នករកស៊ីខ្ញុំមិនជឿថាពួកចិនវានៅខំស្មៅជាមួយហ៊ុនសែនទេខ្ញុំអត់ជឿពួកវារហូតប្រយោជន៍ពួកវាកាលពីយើងបោះឆ្នោតឲ្យភ្លាមអត់ទាន់ទទួលបាន EBA គាត់នៅទទួលបាន GSP ពីអាមេរិកពួកចិនអត់ទាន់រកស៊ីគាត់ថាយើងបាន EBA ភ្លាមវាលូតមកទាំងអស់កាលពីយើងមុនទទួលបាន GSP ពីអាមេរិកតាពួកចិនអឺតាពួកប៉ាឡេស៊ីនិងសិង្ហបុរីពួកថៃអីទេដែលមកបាល់ក្រុមហ៊ុននឹងកូរ៉េនឹងត្បូងអីទេដែលមករកស៊ីណាពួកនឹងមករកស៊ីពួកល្អល្អ business ដែលល្អល្អគាត់ថាយើងបានទទួល EBA ភ្លាមដោយទឹកបាក់ទំនប់របស់ពួកចិនមកទាំងអស់មករកមិននាំឱកាសហ្នឹងឃើញទេអញ្ចឹងហើយភាគច្រើនអ្នករួមចាក់សុខម៉ែរងឯងគឺពួកចិនទាំងអស់ហ្នឹងល្មមយល់ហើយហើយតំណែងទៅទៀតមកយកមកពីចិនទាំងអស់ហ្នឹងហើយអញ្ចឹងអាទី1គឺថាអ្នករកស៊ីអាចផ្លាស់រួមចាក់ទៅប្រទេសផ្សេងហើយប្រទេសផ្សេងខ្លះឡាវមាន EBA ភូមាព្យាយាមសម្របសម្រួលជាមួយនឹងសហគមន៍អឺរ៉ុបធ្វើតាមសហគមន៍អឺរ៉ុបប្រហែលជាអាចអត់ដក EBA អញ្ចឹងគេអាចផ្លាស់ទៅ EBA ពួកហ្នឹងអាចពួកហ្នឹងអាចទៅភូមាបង់ក្លាដេសឃើញទេសំខាន់សំខាន់តរស៊ីនោះហ្នឹងបោះរោងចក្រកម្លាំងពលកម្មថោកដូចគ្នាមានអីពិបាកឃើញទេយ៉ាងមានបាយហើយរោងចក្ររឿងរឿងរោងចក្ររោងអីហ្នឹងមានបបាយរោងចក្រកាត់ដេរដូចនៅស្រុកខ្មែរហ្នឹងវាយបតង់សំងំលើហ្នឹងមានចំណាយអស់ប្រហែលទេប្រាក់ចំណេញតាមួយឆ្នាំ cover រួចអស់បាត់ទាំងអស់មានអីប្រហែលហើយនៅស្រុកខ្មែរអត់ទៀងទាត់នយោបាយមិនស្ថិរភាពណាហើយមិនដឹងថាប្រកួតប្រជែងជាមួយគេបានអីអត់អញ្ចឹងបាត់ចោលគ្មានដំណឹងអាហ្នឹងតែជារឿងសំខាន់កម្មកជាង700,000នាក់ណានឹងបាត់បង់ការងារហើយជាពិសេសទៅទៀតហ្នឹងគឺថាប្រាក់ខែដែលក្រុមហ៊ុនរួមចាក់ទាំងអស់បើទៅឲ្យកម្មករជាង700,000ក្នុងមួយខែមានតម្លៃទឹកប្រាក់ប្រហែលជា150លានដុល្លារក្នុងមួយខែបើទៅឲ្យកម្មករទាំងអស់170ម៉ឺននាក់ហ្នឹងក្រៅពីនោះគឺថាវាប៉ះពាល់ដោយប្រយោលទៅលើពលរដ្ឋទូទៅប្រហែលជា2លាននាក់ទៀតដែលបានទទួលផលដោយប្រយោលពី
EBA ហ្នឹងពីកម្មកររោងចក្រហ្នឹងពីព្រោះកម្មករម្នាក់គាត់ចូលលុយកាក់គាត់ទៅចិញ្ចឹមប្អូនចិញ្ចឹមម្ដាយចិញ្ចឹមគ្រួសារផ្គត់ផ្គង់គ្រួសារផ្ដល់ឲ្យប្អូនរៀនបងប្រុសរៀនអីចឹងទៅចាយវាក្នុងគ្រួសារសន្សំកាក់ក្នុងគ្រួសារការហូបចុកក្នុងគ្រួសារជួយផ្គត់ផ្គង់គ្រួសារទាំងអស់ហ្នឹងវាប៉ះវាធ្វើឲ្យមាន impact ប៉ះពាល់ណាគ្រួសារគាត់នឹងប្រជាពលរដ្ឋផ្សេងប្រហែលជា2លានអ្នកទៀតឃើញទេអញ្ចឹងអាហ្នឹងវាផ្នែកមួយនៃសេដ្ឋកិច្ចជាតិអញ្ចឹងវាប៉ះពាល់ជីវិតកម្មករកម្មការនីជាង70ម៉ឺននាក់នៅក្នុងនោះ80ជាង100 85% គឺជាស្ត្រីប្រហែល15%ជាបុរសឃើញទេអញ្ចឹងវាប៉ះពាល់សំខាន់ឃើញទេមួយចំណុចមួយទៀតគឺថាពលរដ្ឋនៅជនបទកណ្ដាលវណ្កឬមំណុលព្រោះអ្នកខ្លះខ្ចីលុយគេធ្វើស្រែធ្វើស្រូវណាឲ្យកូនរៀនកូនអីធនាគាររកស៊ីនេះរកស៊ីនោះអ្នកខ្លះខៀនខ្ចីគេអញ្ចឹងដោយសង្ឃឹមអីសង្ឃឹមកូនមានធ្វើការរួមចាក់រួមអីយកអាប្រាក់អស់នឹងយកទៅលុបមំណុលនោះអីអញ្ចឹងអាហ្នឹងហើយដែលជាវិបត្តិពេលបាត់បង់ការងារហ្នឹងបានលុយណាសងគេឃើញសងបំលុះវិញលក់ដីលក់ស្រែមានវិបត្តិគ្រួសារមានវិបត្តិសង្គមអីផ្សេងផ្សេងទៀតកាន់តែច្រើនណាអញ្ចឹងអានឹងការរវាន់កហ៎វាអាចយ៉ាងម៉េចទៀតគឺថាធ្វើឲ្យពលរដ្ឋខ្មែរនឹងមួយចំនួននឹងកាន់តែធ្វើចំណាក់ស្រុកទៅថៃរកការងារធ្វើយួនចិនកាន់តែបានដៃសម្រុកចូលមកស្រុកខ្មែរមានឱកាសចូលច្រើនបកកគ្រោះថ្នាក់ដល់សង្គមបញ្ហាវឹកវរដល់សង្គមកាន់តែខ្លាំងអានឹងដែលជាគ្រោះថ្នាក់ចំណុចមួយទៀតគឺថាហ៊ុនសែនណានឹងដឹកនាំតាមកណ្ដាប់ដៃដៃកាន់តែជាងមុនឯកបៈដឹកនាំនយោបាយឯកបៈកាន់តែសាហាវជាងមុនជាពិសេសហ៊ុនសែននឹងផ្កើលចរិតញុះញង់ណាញុះញង់និងបង្កកំហឹងជាមួយនឹងលោកសេរីឬពួកប្រចាំប្រទេសធ្វើឲ្យការទូតរបស់ខ្មែរនឹងត្រូវធ្លាក់ចុះជាមួយនឹងពួកសេរីឬក្នុងពិភពលោកហើយត្រូវបានគេមើលងាយមើលថោកប៉ុណ្ណឹងអានឹងរឿងវាទៅអញ្ចឹងហ្នឹងអត់មានជាផុតទេណាអត់ជាផុតទេរាជខ្មែររាប់លានអ្នកដែលបានផលពី EBA ហ្នឹងនឹងជួបវិបត្តិសេដ្ឋកិច្ចគ្រួសារអាហ្នឹងគឺកាន់តែខ្លាំងណាហើយលើសពីហ្នឹងគឺថាហ៊ុនសែននឹងបើកឲ្យចិនមកធ្វើព្យុះធ្វើភ្លៀងកាន់តែច្រើនដើម្បីអីដើម្បីខ្លួនមានចំណូលសម្រាប់ទប់ទល់បញ្ហានៅក្នុងប្រទេសជាតិណាបានលុយខ្មៅលុយពុកអត់លុយរស់ស៊ីសពបែបយ៉ាងកាងឲ្យពួកនឹងដើម្បីយកលុយមកគ្រប់គ្រងរដ្ឋាភិបាលរបស់ខ្លួនការចាយវាយឬផ្នែកនយោបាយរបស់ខ្លួនចែកឲ្យប៉ាក់ពួករបស់ខ្លួនរស់ស៊ីមានបានទាំងអស់គ្នាដើម្បីពង្រឹងអំណាចរបស់ខ្លួនតមកទៀតជិះជាន់កាប់សម្រាប់ប្រជាជនតាមចិត្តណាលើសពីហ្នឹងគឺថាអាចនឹងមានកំណើនការតវ៉ាប្រជាជនដោយសារមានវិបត្តិសេដ្ឋកិច្ចគ្រួសារកំណើនចោរកម្មចារកម្មចោរកម្មណា
ចោរកម្មការលួចការប្លន់គ្រឿងញៀននិងអាចរៀលដាលអ្នកដែលគ្មានការងារធ្វើនឹងកាន់តែមានកម្លាំងច្រើនអាហ្នឹងតែជារឿងវិបត្តិពេលដែលគេដក EBA សម្រាប់កម្ពុជាក្នុងការប៉ះពាល់ផ្នែកសេដ្ឋកិច្ចនិងនយោបាយអាហ្នឹងគឺជាអត់ផុតទេប៉ះពាល់ជាអត់ផុតទេជាអត់ផុតទេហ្នឹងហើយឥឡូវយើងចូលមកដល់ EBA បន្តទៀតថាតើពេលគេដក EBA យើងត្រូវបង់ពន្ធប៉ុន្មាននឹងបាត់ទីផ្សារដែរឬទេឃើញទេហ្នឹងហើយបាទនិយាយទៅយើងឃើញថានាំពេលដែលយើងអាហ្នឹងសំណួរទី8ណាខ្ញុំចូលមកដល់សំណួរទី8ណាបងប្អូនពេលដែលគេដល់ EBA បើយើងចង់នាំតំណែងមកគឺយើងត្រូវបង់ពន្ធហើយបើយើងនិយាយអំពីតួលេខរបស់សហគមន៍អឺរ៉ុបឃើញថាទឹកប្រាក់ដែលយើងរួចពន្ធនឹងក្នុងមួយឆ្នាំមានតម្លៃទឹកប្រាក់700លានដុល្លារទៅសហរដ្ឋអាមេរិក300លានដុល្លារអញ្ចឹង700លានដុល្លារហ្នឹងគឺយើងត្រូវតបងគេដើម្បីចូលទីផ្សារឃើញទេនៅក្នុងនោះគឺថា textile ខាងវិញ្ញាភ័ណ្ឌសម្លៀកបំពាក់គឺយើងបង់ពន្ធដើម្បីនាំចូល 12% ខាង food wear ខាងតំណប់ជើងໃສໃສនឹង Nike Adidas ដែលតំណប់ជើងយើងម៉ាកផ្សេងៗហ្នឹងគឺបង់ពន្ធ 17% ឃើញទេអញ្ចឹងសរុបជាទឹកប្រាក់និងទំហំនៃការនាំចេញរៀងរាល់ឆ្នាំគឺតម្លៃពន្ធដែលត្រូវបង់700លានដុល្លារឃើញទេអញ្ចឹងយើងត្រូវបង់ពន្ធអាហ្នឹងយើងត្រូវបង់ពន្ធអាហ្នឹងហើយសួរថាតើយើងបាត់ទីផ្សារអត់ណាទីផ្សារអត់បាត់ទេបងប្អូនអត់បាត់ទេទីផ្សារនោះទីផ្សារឃើញទីផ្សារនោះទីផ្សារអត់បាត់ទេជែមសុកលោកជែមសុកគាត់និយាយអត់ខុសទេពួក CVP គាត់និយាយអត់ខុសទេទីផ្សារអត់បាត់ទេនោះទីផ្សារនោះទីផ្សារអត់បាត់ទេខ្ញុំបញ្ជាក់គឺអត់បាត់ទេណាអត់បាត់ទេឥឡូវយើងចូលមកដល់សំណួរទី9ហើយខ្ញុំបញ្ជាក់ណាពេលគេដក EBA បាត់ទីផ្សារអត់យើងត្រូវបង់ពន្ធនឹងគឺថាយើងបង់ពន្ធតម្លៃទឹកប្រាក់700លានដុល្លារហើយសួរថាបាត់ទីផ្សារអត់អត់បាត់ទេឥឡូវសំណួរទី9សួរថាតើយើងអាចបាត់បង់ទីផ្សារដែរឬទេនឹងមូលហេតុអ្វីណែអានឹងចូលណាអូខេបើនិយាយទីផ្សារគឺអត់បាត់ទេទីផ្សារអឺរ៉ុបហ្នឹងវាមានតាំងពីដើមមកតាំងពីយើងអត់មានទទួល EBA មកម្ល៉េះទីផ្សារវានៅតែទីផ្សារហ្នឹងគឺមានហាមឃាត់ហើយណាទីផ្សារសេរីមានលទ្ធភាពយកមកលក់មកតាំងពីដើមមកម្ល៉េះណាឃើញអញ្ចឹងមកគេចង់និយាយថាប្រទេសណាដូចថៃដូចឥណ្ឌូនេស៊ីម៉ាឡេស៊ីស្អីជប៉ុនអីពួកហ្នឹងគេដែរមាន EBA ដូចខ្មែរឯណាប្រទេសគេមានជីវភាពធូរធារគេយកមកលក់នៅអឺរ៉ុបបានទាំងអស់ហ្នឹងអាទីផ្សារវានៅទីផ្សារហ្នឹងវាអត់ទៅណាទេវាទីផ្សារវានៅតែទីផ្សារហ្នឹងវាអត់បាត់ទៅណាទេប៉ុន្តែចង់សួរថាយើងនឹងមកលក់បានដែរឬអត់មានអ្នកបញ្ជាទិញដែរឬអត់មានអ្នកទទួលតំណែងយើងនឹងយកទៅលក់ដែរឬអត់អាហ្នឹងដែរជាបញ្ហាឃើញទេអាហ្នឹងដែរជាបញ្ហាទីផ្សារនៅតែហ្នឹងអត់បាត់ទៅណាទេប្រទេសណាក៏មានទីផ្សារដែរឃើញទេអត់បាត់ទេ
មូលហេតុអីបានថាអាចបាត់ទីផ្សារហើយខ្ញុំបញ្ជាក់ទីផ្សារគឺអាចបាត់ពេលដែលគេដក EBA មិនថាខ្មែរសុកចិត្តបង់ពុនឬមិនបង់ពុនទេវាអត់សំខាន់ទេថាឥឡូវខ្ញុំបង់ពុនខ្ញុំនាំចូលអូខេនាំចូលនាំទៅទៅលក់ដល់ណាមកបង្កើតផ្សារហ្នឹងឯងបង្កើតម៉លមួយសម្រាប់លក់ខ្លួនឯងអញ្ជើញណាអញ្ជើញមកបង្កើតម៉លមួយនៅអាមេរិកបង្កើតម៉លមួយនៅអឺរ៉ុបនៅអាលឺម៉ង់បង្កើតម៉ល10នៅបារាំងបង្កើតម៉ល20នៅដែនបែលហ្សិកបង្កើតម៉ល5នៅស្វីសឡែនដើម្បីលក់ផលិតផលខ្លួនឯងទៅបង្កើតខ្លួនឯងទៅគេអត់មានខុសទេទីផ្សារផ្សារសេរីចូលអញ្ជើញប្រកួតប៉ុន្តែចង់សួរថាបើឲ្យពួក buyer អ្នកបញ្ជាទិញពីអឺរ៉ុបនេះគេទិញហ៎សួរថាគេទិញដែរឬអត់ពេលដែលយើងបាត់ EBA ប្រហែលជាពួកគេអត់ទិញខ្ញុំជឿភាគច្រើនគេអត់ទិញទេដោយសារអី buyers គេមានក្រមសីលធម៌ពេលដែលគេទទួលយកតំណែងពីកម្ពុជាពួកក្រុមហ៊ុនទាំងអស់ត្រូវតែគោរពគោលនយោបាយរបស់រដ្ឋាភិបាលប្រទេសគេអ្នកដែលរកស៊ីនឹងដូចខ្ញុំបញ្ជាក់ពីម្សិលមិញអញ្ចឹងថាដូចនៅស្រុកខ្ញុំនេះកាក្រុមហ៊ុនហូអមអាចថាជាក្រុមហ៊ុនលក់សម្ភារៈពាក់អធិបមួយរបស់ពិភពលោកដែរក្នុងចំណោមក្រុមហ៊ុនធំៗរបស់ពិភពលោកណាប្រទេសស៊ុយអែតហ្នឹងគឺថាហូអមហ្នឹងគឺថាអស់ចាអញ្ចឹងពជាទិញមកច្រើនអញ្ចឹងបើសិនជាបាត់ EBA អត់ទិញទេសាយពីព្រោះថាពួកគេត្រូវគោរពទៅគោលនយោបាយរបស់សហគមន៍អឺរ៉ុបក៏មករកបើរដ្ឋាភិបាលកម្ពុជាបំពេញលក្ខខណ្ឌនឹងគេអត់ទេដោយសារលក្ខខណ្ឌនឹងវាបំពេញទៅលើការគោរពសិទ្ធិមនុស្សបំពេញទៅលើលទ្ធិប្រជាធិបតេយ្យនិងមិនអនុលោមឬអនុវត្តបាននៅការគោរពសិទ្ធិកម្មករការការពារបរិស្ថានការធ្វើឲ្យមានយុត្តិធម៌សង្គមគេអត់ទេខ្ញុំប្រាប់ប្រជាជនអឺរ៉ុបគេអត់ត្រូវការផលិតផលឈាមទេអត់ទេគេអត់ត្រូវការផលិតផលអយុត្តិធម៌ទេគេអត់ត្រូវការផលិតផលដែលចិញ្ចឹមពួកផ្ដាច់ការហើយមើលរំលងទឹកចិត្តពួកគេទេណាអានឹងចឹងសុំទោសអញ្ចឹងទីផ្សារវិញនៅទីផ្សារក៏ប៉ុន្តែបើ buyers នៅទីនេះគេអត់ទិញអញ្ចឹងបងពុនសុកចិត្តបងពុនទៅយកលក់ឲ្យនរណាខោអាវទាំងអស់ហ្នឹងយកលក់មកឲ្យនរណាមានតែមកបង្កើតផ្សារខ្លួនឯងនៅលក់នៅហ្នឹងអញ្ចឹងជឿមកហ៊ុនសែនមានលុយបោះទុនហ្នឹងមកបោះម៉លហ្នឹងគេអត់ខ្លត់ទេបើនៅទីផ្សារសេរីមានលទ្ធភាពប្រមាណរៀលមកវិនិយោគទុនបោះម៉លយកលក់ខោអាវស្រុកខ្មែរយកលក់ទៅគេអត់ខ្លត់ទេបងពូនចូលហើយបើកលក់ខ្លួនឯងទៅតែបើឲ្យពួក buyers នៅទីនេះគេទិញគេអត់ទិញអញ្ចឹងបើគេអត់ទិញមានថាបាត់ទីផ្សារបាត់ទីផ្សារមានន័យថាបាត់អញ្ចឹងមានន័យថាបាត់ EBA គឺបាត់ទីផ្សារអញ្ចឹងមានន័យថា EBA គឺជាទីផ្សារទីផ្សារគឺ EBA អានោះយល់ហើយគុំទៅនេះជាមួយលោកចែមសុកណានិយាយនោះនិយាយពីលូនណាទ្រឹស្ដីសេដ្ឋកិច្ចបើយើងអត់យល់ណាមើលទៅសេដ្ឋកិច្ចមែនណាទ្រឹស្ដីគាត់នោះគឺថាបើយើងអត់ចេះសេដ្ឋកិច្ចស្ដាប់អាទ្រឹស្ដីគាត់នោះសេដ្ឋកិច្ចមែនបើដល់គិតលងខ្លួនបាត់សេដ្ឋកិច្ចចែមសុកអាចអត់បាយស៊ីបាត់ហ្នឹងណា
រស់បានឆ្នាំជាមសុខមានខ្វល់ហើយឆ្នាំជាមសុខអាហ្នឹងវាមិនមែនកេតសេដ្ឋកិច្ចជាតិទេណាសេដ្ឋកិច្ចឆ្នាំបាយណាណាហើយយើងគ្រប់គ្នាអ្នកខ្លះមានខ្វល់ហើយមិនអត់បាយហូបទេណាតើមានបាយហូបអញ្ចឹងអាហ្នឹងឯងដែលយើងត្រូវគិតដូច្នេះបងប្អូនត្រូវគិតពិចារណារឿងហ្នឹងអញ្ចឹងទេគឺថាពេលដែលដក EBA គឺថាយើងនឹងបាត់បង់ទីផ្សារទោះបីជាយើងសុកចិត្តបងពុនក៏ដោយដោយសារ buyer គេអត់ទិញណាគេអត់ទិញដោយសារគេគោរពលក្ខខណ្ឌរបស់សហគមន៍អឺរ៉ុបដែលមានចែងនៅក្នុង EBA អាហ្នឹងហើយគេធ្វើចំនួនហ្នឹងដោយសារអីយើងគេទិញហ្នឹងនៅក្នុងលក្ខខណ្ឌនាំមកហ្នឹងគឺក្នុងលក្ខខណ្ឌ EBAអញ្ចឹងលក្ខខណ្ឌរបស់ EBA ពួកសហគមន៍អឺរ៉ុបពួក buyer businessman នៅសហគមន៍អឺរ៉ុបគេត្រូវតែគោរពទៅលើលក្ខខណ្ឌហ្នឹងអញ្ចឹងគេអត់ទិញបើអត់ទិញគឺអត់ទីផ្សារមានទីផ្សារនៅនេះបានប្រយោជន៍អីបើអ្នក buyer នៅនេះគេអត់ទិញយកទៅដាក់ទីផ្សារគេហ្នឹងខ្វះឲ្យ mall ប៉ុណ្ណាណៃផ្សារ H&M មួយប៉ុណ្ណាណៃផ្សារ Adidas ឯប៉ុណ្ណាណៃនៅអឺរ៉ុបនេះហើយណា Nike ឯប៉ុណ្ណាណៃនៅអឺរ៉ុបបើ buyer businessman នៅនេះគេអត់ទិញដោយសារគេគោរពអាហ្នឹងមានទីផ្សារបានប្រយោជន៍អីយកមកដាក់ណាដាក់លក់តាមផ្លូវអាហ្នឹងទៅយល់ទីផ្សារវាអត់បាត់តណាទេដូចខ្ញុំបញ្ជាក់អញ្ចឹងតែសំខាន់តើគេទទួលតំណែងយើងអត់ buyers នៅនេះ businessman នៅនេះឃើញទេអាហ្នឹងអាហ្នឹងទៅយល់ណាត្រូវយល់ត្រង់ហ្នឹងបងប្អូនស៊ីវាភ្លឺផ្នែកត្រង់ហ្នឹងអញ្ចឹងត្រូវភ្លឺផ្នែកត្រង់ហ្នឹងត្រូវភ្លឺផ្នែកត្រង់ហ្នឹងឥឡូវយើងបន្តទៅទៀតណាបន្តទៅទៀតថាអឺក្រៅពីការបាត់ទីផ្សារនឹងហើយដូចខ្ញុំបញ្ជាក់អញ្ចឹងគឺថាដោយសារ buyer ហ្នឹងគេអត់ទិញដោយបំពេញទៅលើលក្ខខណ្ឌរបស់សហគមន៍អឺរ៉ុបដែលមានដាក់លក្ខខណ្ឌឲ្យប្រទេសដែលទទួលបាន EBA គោរពលក្ខខណ្ឌក្នុង EBA គឺថាទី1លោកចែមសុកគាត់និយាយគាត់แนะនាំពីរដ្ឋាភិបាលគាត់ថាពីព្រោះអាតំណែងអស់ហ្នឹងគេមិនអាចទៅដូរទៅទិញទីផ្សារឯកន្លែងផ្សេងផ្សេងអីទៀតទេធម្មតាសេដ្ឋកិច្ចណាអាហ្នឹងគាត់ថាគេតិចអាហ្នឹងគេមិនងាយផ្លាស់ប្ដូរទេជាវត្ថុកម្របវត្ថុអីគឺថាកាលណាគាត់លើករឿង iPhone អីចឹងណាចាក់អីចឹងណាខ្ញុំទៅបានស្ដាប់គ្រីបគាត់ប្រមិញគាត់និយាយរឿង EBA ណាខ្ញុំចង់បញ្ជាក់ថាប្រទេសអាតំណែងហើយខ្ញុំបានលើកតែម្សិលមិញខ្ញុំចង់បញ្ជាក់ថាសម្លៀកបំពាក់ទំនប់ជើងទាំងអស់ហ្នឹងណាវាមិនមែនជាផលិតផលកម្រទេវាជាផលិតផលមួយដែលអាចជំនួសបានដោយផលិតនៅប្រទេសផ្សេង can be substitute អាចជំនួសបានខោអាវដូចជា Nike, H&M, Adidas, Navy ស្អីស្អីផ្សេងៗទាំងអស់ Lacoste, Boss ស្អីទាំងអស់ហ្នឹងផលិតនៅថៃក៏មានម៉ាឡេស៊ីក៏មានឥណ្ឌូនេស៊ីក៏មានចិនក៏មានណា Nepal ក៏មានបង់ក្លាដេសក៏មានឥណ្ឌាក៏មានទៅមើលក្នុងហាងគេទៅតិចវាអស់ហ្នឹងអញ្ចឹងខោអាវទាំងអស់ហ្នឹងមានជាផលិតផលកម្រហើយណាជាវត្ថុកម្រហើយណាសិតតែអាចជំនួសបានហ្នឹងជំនួសបានហ្នឹងទីផ្សារគេអញ្ចឹង buyer នេះគេទៅចុះកុងត្រាជាមួយនឹង
អ្នករកស៊ីនៅរោងចក្រប្រទេសផ្សេងទៅទៅទិញនាំចូលមកឃើញទេអញ្ចឹងណាខ្ញុំបញ្ជាក់មូលហេតុបាន EU ទុកពេលឲ្យរដ្ឋាភិបាលហ៊ុនសែន18ខែគិតពិចារណាគឺគេឲ្យពួករដ្ឋក្រុមហ៊ុន Buyers នេះរក substitute ទំនិញជំនួសពេលដែលគេផ្ដាច់ EBA ពីកម្ពុជាព្រោះធម្មតាក្រុមហ៊ុនដែលចរន្តផលិតកម្មមិនអាចផ្ដាច់បានទេមិនអាចផ្ដាច់បានទេអញ្ចឹងមិនមែនឧទាហរណ៍ថាត្រូវឲ្យផ្ដាច់ទៅផ្ដាច់ភ្លាមមួយខែពីរខែគឺអត់ទាន់ទេផែនការសិតតែ plan មួយឆ្នាំមុនណាត្រូវយកប្រមាណត្រូវទៅកំងមុនអញ្ចឹងនេះគេទុកឱកាសឲ្យពួក buyers នៅប្រទេសគេនេះរកស៊ី business ទាំងអស់នេះរកទីផ្សារផ្គត់ផ្គង់ក្រុមហ៊ុនផ្គត់ផ្គង់ណានេះឲ្យហើយឃើញនៅចឹងពួកនេះពួក buyers នៅអរ៉ុបនេះរយៈពេល18ខែពួកហ្នឹងអាចទៅរក buyer ទៅរកចុះខុងត្រាជាមួយអ្នកផលិតខោអាវដូចជានៅកាំងបង់ក្លាដេសនៅថៃនៅម៉ាឡេនៅឥណ្ឌូនេស៊ីនៅប្រទេសផ្សេងផ្សេងគេរៀបចំគេចុះទៅចរចាគ្នាឃើញខ្ញុំឧទាហរណ៍ EBA ពីកម្ពុជាដែលខ្ញុំត្រូវការនាំតំណែងពីកម្ពុជាតម្លៃទឹកប្រាក់ប៉ុណ្ណេះប៉ុណ្ណេះ EBA នឹងផ្ដាច់ប៉ុណ្ណេះក្នុងនាមចូលហើយដោយសារលក្ខខណ្ឌនេះយើងអត់យកអានឹងទៀតទេដូច្នេះយើងត្រូវទៅយកពីយើងយកពីអ្នកដូច្នេះចាប់ពីថ្ងៃនេះទៅយើងត្រូវការតំណែងផលិតផលប៉ុណ្ណេះឃើញទេដើម្បីប្រកួតប្រជែងទីផ្សារប្រគ្រប់អាផលិតផលពីកម្ពុជាហ្នឹងអញ្ចឹងត្រូវយល់ហើយ EU លេធ្វើនយោបាយហ្នឹងគឺ smooth ល្អដោយសារស្រួលទាំងសងខាងឲ្យកម្ពុជាមានពេលពិចារណាទី2ទី3ណាគឺថាទុកពេលឲ្យ business នេះមានកម្រៀតពេលល្អសម្រាប់ស្វែងរកអ្នកផ្គត់ផ្គង់ណាឃើញហៅថា suppliers ដល់ក្រុមហ៊ុនពួកគេហើយបើសិនជារដ្ឋាភិបាលហ៊ុនសែនកែប្រែទាន់ពេលគេអាចដកក្រុមហ៊ុនពួកនេះក៏អត់អីដែរដោយសារគេបានចុះកងត្រាហើយឬក៏គេអាចថាជាចុះកងត្រាបណ្ដោះអាសន្នមិនទាន់សម្រេចដោយមានពេលមួយត្រឹមត្រូវចុះកងត្រាសម្រេចអាហ្នឹងចរចាដូច្នេះគេទុកកម្រៀបពេលហ្នឹងដើម្បីមើលអាហ្នឹងស្រួលទាំងសងខាងប្រយោជន៍ទាំងអស់គ្នាហើយមិនដាក់កំហិតឲ្យគ្នាទៅវិញទៅមកហើយជាភាសាហ៊ុនសែនហ្មងយល់ចិត្តគេឯងអរំណាគេល្អណាគេជួយយើងប៉ុណ្ណឹងឯងទុកពេលឲ្យយើងគឺថាវាគឺ slow នោះគឺ slow ពេកឯងណាវាហួសនិស័យហ្នឹងខ្ញុំហួសនិស័យវាហួសនិស័យហ្នឹងអញ្ចឹងអាហ្នឹងឯងដែលលោកចែមសុខថាអាហ្នឹងយើងជាធនធានកម្រផលិតផលកម្រអីគេមិនអាចទៅរកប្រទេសផ្សេងទេណាគេត្រូវទៅនាំចូលពីយើងហើយគេមិនងាយចោលទេអាទីផ្សារផ្សេងហ្នឹងខុសហើយខោអាវឯណាផលិតផលកម្រទៅនាំជើងឯណាផលិតផលកម្រទៅទិញមកពីណាក៏បានហ្នឹងប្រទេសណាផលិតក៏បានហ្នឹងណាមិនមែនមាសមិនមែនពេជ្រឯណាមិនមែនប្រេងណាសំបីតែប្រេងមាសពេជ្រពេជ្រគេនៅទៅរកទិញពីប្រទេសនេះប្រទេសនោះបានយកមកជំនួសសម្រាប់អាខោអាវទៅរាប់ជើងនិយាយវាអត់សមហេតុផលអាហ្នឹងយើងគួរគិតថាខ្ញុំនិយាយលួងចិត្តអាហ្នឹងចាំបានខ្ញុំថាឥឡូវគាត់ផ្លាយជាអ្នកនាំពាក្យអើនាំពាក្យ 100% របស់រដ្ឋាភិបាលហ្នឹងគាត់មិននិយាយនេះឲ្យខ្ញុំប្រាប់ណាបើមិនភ័យតាមគាត់រឿងសេដ្ឋកិច្ចជាតិណាកុំភ័យខ្ញុំអីហ្នឹងមិនមែនគាត់អត់បាយគាត់នៅអាមេរិកណាគាត់មានហាងសាំងហើយគាត់អាចមានលុយមានកាក់អីច្រើនអញ្ចឹងទៅគាត់មានអត់បាយទេខ្ញុំមានខ្វល់ហើយនៅអាមេរិកក៏អត់មានខ្វល់ដែរបើអត់ការងារធ្វើអត់មានអីក៏មានខ្វល់ដែរ
រត់មានលុយចិញ្ចឹមហាលុយសល់សល់ណាអត់ហូបអត់មានអត់បាយហូបគឺអត់មានអត់មានខ្វល់ទេដូច្នេះយើងនេះអត់បាយហូបណាហើយគំនិតគាត់គឺគំនិតឆ្នាំងបាយសេដ្ឋកិច្ចឆ្នាំងបាយដូច្នេះបើយើងគិតពីសេដ្ឋកិច្ចជាតិទូទៅផលប្រយោជន៍ជាតិទូទៅគឺយើងនឹងអត់បាយជាតិយើងនឹងអត់បាយណាអានេះត្រូវយល់ណាដូច្នេះត្រូវគិតពិចារណារឿងហ្នឹងណាឥឡូវយើងបន្តមកសំណួរទី10ណាសំណួរទី10ហេតុអ្វីអឺរ៉ុបរកស៊ីជាមួយឡាវភូមាយួនថៃឡាក់ដែលមិនគោរពសិទ្ធិមនុស្សនិងជាប្រទេសកុម្មុយនីសហើយជាប្រទេសយោធានិយមណាអានោះពួក CPP តែលើកមកពួកអឺរ៉ុបហេតុអីក៏ទាមទារតែខ្មែរមើលណោះមើលយួនមើលភូមាមើលឡាវថៃសោះពួកផ្ដាច់ការពួកកុម្មុយនីសរំលោភសិទ្ធិមនុស្សគ្នាហេតុអីបានទៅរកស៊ីជាមួយពួកហ្នឹងណាកុំយកលើកហេតុផលសិទ្ធិមនុស្សហ្នឹងមកអាពួកហ្នឹងវាចង់ជិះជាន់អធិបតេយ្យភាពយើងវាចង់ជាន់ក្បាលយើងខុសហើយដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងចង់ជាន់នេះអាលក្ខខណ្ឌទាំងអស់ហ្នឹងមានតាំងពីយូរមកហើយហ្នឹងហើយហ៊ុនសែនទៅចុះហត្ថលេខាហ្នឹងមិនបើកភ្នែកមើលទេអីហេតុអីបានជារហូតដល់ពេលនេះតាំងពី2001រហូតដល់2019 18ឆ្នាំហើយទើបភ្ញាក់ក្បាលមកថាអាលក្ខខណ្ឌហ្នឹងវាជាន់ឆ្លៀតអធិបតេយ្យភាពកម្ពុជាជាន់ក្បាលខ្មែរល្ងើពកថ្ងៃអញ្ចឹងទៅឲ្យសង្ឃឹមយ៉ាងម៉េចត្រូវយល់ខុសគ្នាអញ្ចេះខ្ញុំចង់បញ្ជាក់ថាឡាវក៏ទទួលបាន EBA ដែរភូមាក៏ទទួលបាន EBA ដែរក្រោយពីការបោះឆ្នោតកំណែទម្រង់នយោបាយមានប្រជាធិបតេយ្យអីបកប្រឆាំងមកកាន់អំណាចរដ្ឋសភាអញ្ចឹងក៏បានទទួល EBA ដែរឡាវទទួលបាន EBA ដូចគ្នាប៉ុន្តែឡាវភាគច្រើននាំចេញទៅសហគមន៍អឺរ៉ុបហ្នឹងគឺផលិតផលកសិកម្មគ្មានវាយនភ័ណ្ឌអីច្រើនដូចយើងទេបាទមានទេប៉ុន្តែយើងមើលអញ្ចឹងវិញអាហ្នឹងខ្ញុំនិយាយករណីឡាវនិងភូមាប្រទេសទាំងពីរហ្នឹងភូមារឿងយើងថារឿងភូមាវារឿងស្មុគស្មាញរឿងជាតិសាសហើយបើខ្ញុំយើងចង់និយាយហ៎បងប្អូនដឹងទៅមើលប្រវត្តិទៅជនជាតិហូរីញ៉ាហ្នឹងគាត់ជាសាសនាឥស្លាមហើយមានការប៉ះទង្គិចអីដល់រឿងផ្ទៃក្នុងប្រទេសអញ្ចឹងវាមានអង្សានឹងអីអាហ្នឹងគឺយើងឲ្យលោកស្រីអង្សានទៅជីគាត់ខ្មិចភ្នែកគេដើម្បីអនាគតវែងឆ្ងាយប្រទេសជាតិគាត់ដើម្បីសុខសាន្តកុំឲ្យមានវិបត្តិអារឿងបំបែកទឹកដីនៅគ្រីមៀដូចនៅថៃភាគខាងត្បូងអីឃើញព្យាយាមបំបែកទឹកដីអីឃើញនៅប្រទេសផ្សេងៗយើងឃើញអញ្ចឹងអាហ្នឹងគាត់យើងគិតថាមិនគិតទៅប៉ុន្តែយើងគិតថាគាត់អាក្រក់អីណាប៉ុន្តែអានោះវាផលប្រយោជន៍ប្រទេសជាតិគេជាធំបាទជាអាចគាត់អាចធ្វើត្រូវណាប៉ុន្តែរឿងសិទ្ធិមនុស្សរឿងអីហ្នឹងអានោះវាខុសហើយប៉ុន្តែភូមិគេអត់ឆ្លើយដូចខ្មែរទេពេលដែលសហគមន៍អឺរ៉ុបគេដាក់លក្ខខណ្ឌដាក់អីតវ៉ាអីចឹងៗណាគេនិយាយចឹងភូមិនេះទៅនិយាយជាមួយគេ slow ដោយសុភាពរាបសារទន់ភ្លន់អង្វរជាយាមឲ្យគេមកចុះមើលមកជួយកែតម្រង់ទៅធ្វើម៉េចឲ្យមកជួយអញ្ចឹងគេមានលក្ខខណ្ឌប្រសើរជាងយើងសង្ឃឹមជាងយើងគេអត់ឆ្លើយដូចយើងទេណាគេអត់ឆ្លើយដូចយើងទេអញ្ចឹងសហគមន៍អឺរ៉ុបនៅមានលក្ខខណ្ឌប្រសើររ៉ុស៊ីបាទតែចាំពីមុនមកគេអត់មានទៅដាក់ EBA ឲ្យ EBA ទៅភូមាទេណា EBA អត់បានទទួល EBA ទេពីមុនមកឡាវវិញ
ឡាវថ្មីត្បិតតែជាប្រទេសឯកបកកុម្មុយនីសក៏ប៉ុន្តែយើងដែលឃើញឡាវកាប់សម្លាប់ជាតិសាសន៍វាព្រៃផ្សាយសាហាវដូចជើងនេះវាជាប្រទេសឯកបកមែនក៏ប៉ុន្តែក្នុងហេតុផលខ្លះឡាវយើងមើលនៅក្នុងក្រុមអ៊ីនដិចទាំងអស់តាំងពីអំពើពុករលួយតាំងពីការរំលោភសិទ្ធិដីធ្លីបំផ្លាញព្រៃឈើឲ្យសពបែបយ៉ាងទាំងអស់ឡាវមានភាពប្រសើរជាងយើងប្រាក់ខែកម្ពុជាប្រវត្តប្រាក់ខែកម្មករប្រសើរជាងយើងទៅមើល GDP ឡាវពោះជាងយើងកាលពីឆ្នាំ2000 2009ជាង2000 2004 2005រហូតដល់2007 2008យើងនៅមានតែមាត់ប្រាយ GDP យើងលើឡាវ2009 2010មកឥឡូវយើងហាត់ផ្សាយដល់បាត់ហើយឃើញទេឡាវខ្ពស់ជាងយើងឃើញទេគេកែតម្រូវបានច្រើនការដឹកនាំរបស់គេវាប្រសើរជាងយើងវាអត់មានកាប់សម្លាប់ប្រជាជាតិខ្លួនឯងដូចសត្វដូចធាតដូចយើងទេមាត់ប្រជាធិបតេយ្យសេរីពហុបកប៉ុណ្ណឹងមើលទៅណាចម្លើយសួរពូជគម្រាមសម្លាប់ជាតិសាសន៍ឯងដោយចំហធ្វើបាបជាតិសាសន៍ខ្លួនឯងដោយសមចំហបំផ្លាញទឹកបំផ្លាញដីព្រៃឈើសម្បត្តិធម្មជាតិដោយគ្មានខ្វល់នឹងណាប្លន់ដីធ្លីប្រជាពលរដ្ឋនៅក្នុងមុខស្រស់ស្រស់អត់មានឈឺក្បាលអត់មានឈឺក្បាលឃើញទេហើយគេនិយាយថាពីគេណែនាំនោះគេផ្ដល់យោបល់នោះថាទៅកុំធ្វើអញ្ចឹងកុំធ្វើយើងវារាប់ឆ្នាំមួយឆ្នាំណាក៏ដូចឆ្នាំណាអត់យកទៅជាស្ដាប់គេទេយកគូស្ដាប់ហើយចំអកឡកលើយគេទៀតណាហ្នឹងហើយដូច្នេះហើយលទ្ធផលយើងគឺអញ្ចឹងពេលឡាវគេខុសពីយើងឃើញទេអញ្ចឹងអឺរ៉ុបធម្មតាគេឲ្យតែយើងបើប្រទេសយើងនឹងជាប្រទេសសេរីយើងតាំងខ្លួនថាជាប្រទេសសេរីយើងត្រូវតែគោរពសិទ្ធិមនុស្សយើងត្រូវធ្វើនេះយើងត្រូវធ្វើនេះតាមបែបសេរីកុំងាកមកផ្ដាច់ការឡាវជាប្រទេសកុម្មុយនីសគេឲ្យ EBA គេឲ្យពង្រឹងសិទ្ធិមនុស្សជួយប្រជាពលរដ្ឋណាកសាងជីវភាពពលរដ្ឋបង្កើតការងារដល់ប្រជាពលរដ្ឋណាសុខភាពពលរដ្ឋតាមបែបកុម្មុយនីសឃើញទេលក្ខខណ្ឌខុសៗគ្នាអត់ដូចគ្នាទេតាមសានភាពប្រទេសឃើញទេគេប្រទេសកុម្មុយនីសគេមានលក្ខខណ្ឌសម្រាប់ប្រទេសកុម្មុយនីសហើយយើងតាមខ្លួនជាប្រទេសសេរីពហុបកប្រទេសប្រជាធិបតេយ្យមាត់អកោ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 បណិចរិតជាងពួកអាកុម្មុយនីសទៅទៀតអញ្ចឹងហើយគេត្រូវដោះអាហ្នឹងករណីឡាវភូមាករណីយួននឹងថៃយួនគេអត់ទទួលបាន EBA ទេទៅយល់ណាដោយសារគេមិនមែនជាប្រទេសដែលក្រីក្របំផុតទេអញ្ចឹងដោយសារនយោបាយយួនគេមានការទូតល្អជាមួយនឹងពួកសហគមន៍អឺរ៉ុបហើយកម្លាំងពលកម្មប្រទេសគេច្រើនអ្នកពាណិជ្ជករនៅសហគមន៍អឺរ៉ុបនេះគេចង់បានតម្លៃផលិតផលថោកអញ្ចឹងគេពួកសហគមន៍អឺរ៉ុបនេះគេទៅដាក់ទុននៅទីហ្នឹងមួយទៀតអ្នកមានរបស់យួនគេអ្នករកស៊ីហើយពេលដែលគេទៅរកស៊ីបោះទុនគេអត់មានជាប់កុងត្រាពាក់ព័ន្ធអីជាមួយនឹងលក្ខខណ្ឌ EBA ទេគេគ្រាន់តែពាក់ព័ន្ធជាមួយនឹងហៅថាច្បាប់
ពលកម្មលើកគោរពសិទ្ធិពលករអញ្ចឹងអាក្រុមហ៊ុនឯក្រុមហ៊ុនហ្នឹងដែលទៅវិពួកវិនិយោគទុនពួកអឺរ៉ុបពួកអីដែលគេទៅដាក់រោងចក្រនៅស្រុកយួនហ្នឹងគេឌីលតែជាមួយរដ្ឋាភិបាលយួនទៅហើយក្រមសីលធម៌របស់គេធ្វើយ៉ាងម៉េចរោងចក្ររបស់គេហ្នឹងឲ្យមានការគោរពសិទ្ធិមនុស្សកុំឲ្យប្រជាជនរួមសម្រាប់កុំកេងប្រវ័ញ្ចការងារកុំកេងប្រវ័ញ្ចកម្លាំងម៉ោងការងារកុំកេងកម្លាំងប្រើប្រាស់កម្លាំងពលកម្មកុមារប៉ណ្ណឹងចប់នាំមកខាងប្រទេសអឺរ៉ុបសហគមន៍អឺរ៉ុបគឺថាក្រុមហ៊ុនពួកអឺរ៉ុបអ្នករ៉ូស៊ីពួកអឺរ៉ុបដែលទៅដាក់ក្រុមហ៊ុននៅនឹងបានធ្វើតាមក្រក្រមនឹងមែនអត់បញ្ហានាំចូលមករ៉ូស៊ីមកឃើញទេមិនមែនរដ្ឋាភិបាលក្នុងសហគមន៍អឺរ៉ុបឌីលគ្នាណាចុះកងត្រាណាអត់ទេពួក business យួនដែលមានលុយមានកាក់ទៅចង់ជួយប្រទេសគេខុសពីអីbusiness អ្នកស្រុកខ្មែរគិតតែរឿងនាំតំណែងចូលកាប់ព្រៃឈើសង់ផ្ទះសង់ខុនដូលក់ឲ្យចិនឲ្យយួនពួកហ្នឹងអត់ទេពួកហ្នឹងអ្នកមានអស់ហ្នឹងគេពួកអ្នកមានយួនគេរកស៊ីវិនិយោគទុនឯងធ្វើរោងចក្ររោងអីគេចុះកងត្រាហើយដោយសាររដ្ឋាភិបាលគេជួយណាគេរកស៊ីគេចាប់ដៃជាមួយនឹងពួក buyer នៅអឺរ៉ុបគេបង្កើតរោងចក្ររោងអីបង្កើតការងារឲ្យប្រជាជនគេជួនកាលគេចូលភាគហ៊ុនជាមួយនឹងពួកចិនពួកកូរ៉េពួកថៃពួកម៉ាឡេពួកសិង្ហបុរីបង្កើតរោងចក្របង្កើតការងារប្រទេសគេអញ្ចឹងអាហ្នឹងលក្ខខណ្ឌហ្នឹងគឺអាអ្នករ៉ូស៊ីក្នុងស្រុកគេនិងអ្នករ៉ូស៊ី buyer នៅប្រទេសនេះដែលគេទៅដាក់ក្រុមហ៊ុននោះហ្នឹងគេយកអាច្បាប់ពលកម្មច្បាប់គោរពសិទ្ធិពលកម្មហ្នឹងកម្មករទាំងអស់ហ្នឹងយកមកដាក់ក្នុងរោងចក្រគេមួយមួយហ្នឹងអនុវត្តតាមហ្នឹងទៅឲ្យស្របទៅតាមស្តង់ដាររបស់អន្តរជាតិចប់ហ្នឹងខ្ញុំនាំចូលមកបានមានបញ្ហាអីបងពុនទៅអត់មានបញ្ហាមានតាក់ទងអីរឿង EBA អាហ្នឹង deal deal របស់ businessman ឯង businessman ឃើញអាហ្នឹងអោយយល់ខុសគ្នាចឹងអញ្ចឹងឲ្យបានប៉ុន្តែវាខុសគ្នាបើសិនជាយួនបានទទួលហៅ free trade agreement ណា FTA ពីសហគមន៍អឺរ៉ុបឥឡូវនៅកៀងឡើយព្រោះស្អីពេលដែលកមុននោះយើងថាយួនបានបាទឥឡូវនៅកៀងអត់ទាន់បានទេណាព្រោះស្អីសភាអឺរ៉ុបអត់ទាន់អនុម័តកមុនគ្រាន់តែពីគណៈកម្មាធិការទេគណៈកម្មាធិការសេដ្ឋកិច្ចរបស់ពាណិជ្ជកម្មរបស់អឺរ៉ុបទេដែលផ្ដល់ណាបោះឆ្នោតគ្រប់គ្រងប៉ុន្តែនៅសភាអឺរ៉ុបអត់ទាន់គ្រប់គ្រងទេទៅចាំណាព្រោះស្អីកាលហ្នឹងរឿងឲ្យដោះលែងអ្នកទស្សនយោបាយលោកស្រីម្នាក់ដែលគាត់ជាហៅថាអ្នកតស៊ូតាមប្លុកអំពីសេរីភាពដោះលែងយួនដោះលែងតាមព្រៀងពេលមុនមកប្រជុំនៅសហគមន៍អឺរ៉ុបនេះមួយហ៊ុនសែនមួយអីមកជំទាវហ៊ុនសែននេះណាកាលពីឆ្នាំទៅអញ្ចឹងយួនព្រមដោះលែងយួនដោះលែងមុនមួយថ្ងៃពីរថ្ងៃហើយអញ្ចឹងបានគណៈកម្មការពាណិជ្ជកម្មអឺរ៉ុបទាំងគេយល់ព្រមឲ្យអាហ្នឹងប៉ុន្តែនៅសភាអឺរ៉ុបហ្នឹងអត់ទាន់បោះឆ្នោតគាំទ្រឡើយទេអាហ្នឹងនៅកៀងឡើយដោយសារមានរឿងច្រើនទៀតតែយួនអត់ទាន់ធ្វើបានឃើញទេអានឹងហៅ free trade agreement មិនមែន EBA ទេខុសគ្នាកុំច្រឡំកុំចេះតែនិយាយគឺអត់អត់ដូចគ្នាទេណាថៃហើយយួនក៏ដូចគ្នាថៃថ្មីថ្មីទៅជាប្រទេសយោធានិយមតែថៃមានកាប់សម្លាប់ប្រជាជនឯងប្លន់ដីប្លន់ធ្លីសាហាវព្រៃផ្សៃដូចស្រុកខ្មែរអត់មានទេមួយទៀតថៃមាននយោបាយតលរយៈភាពតាំងចិនតាំងសហគមន៍អឺរ៉ុបជាភាសាថៃល្អបំផុតជាមួយនឹងពួកសហគមន៍អឺរ៉ុបពួកលោកសេរីពួកលោកសេរីនេះគេទុកចិត្តណា
ថៃមិនមែនតែម្លឹងទីខ្លាយជាដៃគូពាណិជ្ជកម្មមួយដ៏មានជំនឿទុកចិត្តរបស់ពួកសហគមន៍អឺរ៉ុបដូច្នេះគេអត់ខ្វល់ទេអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងករណីទៅរស៊ីហ្នឹងគឺថា business ហើយ business គេហ្នឹងជាពិសេសពួកជនជាតិថៃអ្នករស៊ីថៃគេមានកំណត់តែមិនដូចពួកអ្នករស៊ីស្រុកខ្មែរភាគច្រើនគេមានលុយគេអត់ទៅរស៊ីអារឿងបំផ្លាញដីដាល់ទិញដីទិញអីយកមកពាត់ដបងទុកលក់ធ្វើមានធ្វើបានហើយដេកជីដេកចាយយកលុយដាក់ទុកក្រោមខ្នើយយកទៅផ្សារបោះទេដូចអ្នកមហាសេដ្ឋីស្រុកខ្មែរទេសង់វីឡាសង់ផ្ទះអួតហ៊ឺហាឡានហ៊ឺហាគេយកវិនិយោគទុនណារោងចក្រនេះរោងចក្រនោះដើម្បីនាំចេញមកក្រៅស្រុកណាហើយជាពិសេសហ្នឹងគឺថារដ្ឋាភិបាលថៃគឺមានតំណែងដំណងល្អណាជាមួយពួកអឺរ៉ុបនេះលើសពីហ្នឹងគឺថាដែងអាសេវាកម្ម communication របស់ថៃក៏ល្អទៅទៀតជាមួយនឹងពួកសហគមន៍អឺរ៉ុបសេវាកម្មដឹកជញ្ជូនរបស់គេអា transport របស់គេហ្នឹងក៏វាល្អទៀតមើលឡាញរបស់ថៃប្រទេសណាក៏ទៅដល់ reach everywhere is reachable ណាឃើញទេតែអញ្ចឹងវាអត់ប្របាទេអញ្ចឹងសហគមន៍អឺរ៉ុបប្រទេសណាក៏ដោយគេចង់រស់ស៊ីជាមួយថៃឃើញទេអានឹងហើយ standard ការងារស្អីស្អីទាំងអស់គឺថាផលិតផលគឺចេញមក standard ហ្មងអញ្ចឹងគោរពសិទ្ធិកម្មករស្អីស្អីឃើញខ្មែរយើងសម្បីអ្នកខ្លះធ្វើការខុសច្បាប់ទៅធ្វើការជាកម្មករនោះយើងឃើញក៏មានថ្លៃស្ពៀបថ្លៃធ្នូជាងអ្នកធ្វើការនៅស្រុកខ្មែរដែរឃើញប្រាក់ខែក៏ច្រើនជាងការរស់នៅក៏ថ្លៃធ្នូជាងអ្នកស្រុកខ្មែរយល់អានឹងហើយមួយទៀតរដ្ឋាភិបាលថៃគេអត់មានកັບសម្លាប់ប្រជាជនខ្លួនឯងបំផ្លាញព្រៃឈើប្លន់ដីប្លន់ភ្លីណាបាញ់សម្លាប់ចាប់ដាក់គុកអ្នកប្រឆាំងប៉ាណាប៉ាណីតាមអំពើចិត្តដូចនៅស្រុកយើងឯតុលាការគេក៏ឯករាជ្យទៅទៀតឃើញអានឹងយើងមើលដូចនេះប្រយោគអត់ដូចគ្នាទេកុំយករឿងនឹងយកមកលោកឡំអ្វីដែលជាពិសេសហ្នឹងគឺថាគេអត់មានលក្ខខណ្ឌ EBA នៅក្នុងហ្នឹងទេបងអូន CP ណាបើកភ្នែកទៅបើកភ្នែកឡើងបើកខួរក្បាលឡើងបងអូន CP អើយណាល្មមហើយល្មមហើយល្មមហើយបើកខួរក្បាលបើកភ្នែកបើកខួរក្បាលបើកវិជ្ជាបើកការគិតណាល្មមហើយរឿងងាយយល់សោះហ្នឹងហើយឥឡូវយើងមើលតទៅទៀតណាយើងបន្តមកសំណួរយើងច្រើនខ្ញុំជឿសំណួរវាច្រើនតិចហ្នឹងណាតើយុទ្ធសាស្ត្រសំណួរទី11តើយុទ្ធសាស្ត្រកាត់បន្ថយការចំណាយផលិតផលណាអត់ថាការចំណាយឬផលិតផលឬយើងហៅថា CDOs CODs ឬយើងអាចនិយាយថា BIC bill and cost ឬហៅថា COD cost of goods ណាអាចទូទាត់ការកាត់កងការបង់ពន្ធហើយផ្ដល់ទំនុកចិត្តដល់អ្នករកស៊ីថាអាចបន្តការរកស៊ីនិងផ្ដល់ប្រាក់ចំណេញរបស់ពួកគេនៅកម្ពុជាដូចមុនដែរទេណាលោកចេមសុកគាត់និយាយអូបើគេដកអីចឹងទៅអ្នករកស៊ីគេចេះណាណាគេចេះទី1គឺគេត្រូវមើលណាកលេខមើល COD cost of goods គេមើលកលេខមើលណា BIC bill and cost ណាគេត្រូវកាត់បន្ថយការផលិតនេះការផលិតនោះការនាំចូលនេះការនាំចូលនេះដើម្បីឲ្យការផលិតនោះវាមានតម្លៃទាបហើយយើងបង់ពន្ធទៅវាចំណេញណាហើយរដ្ឋាភិបាលត្រូវមាន incentive ចេះមួយចេះមួយអីចឹងទៅណា
โอเคแล้วគាត់ដឹកនៅគាត់លោកចែមសុកដែលជាអ្នកនាំពាក្យរដ្ឋាភិបាលរដ្ឋាភិបាលគឺហៅគេនេះចឹងដែរហៅគេចឹងដែរប៉ុន្តែខ្ញុំចង់បញ្ជាក់ចេះវិញខ្ញុំចង់ថាអត់បានទេផត់បានទេអានឹងយើងនិយាយពីទ្រឹស្ដីសេដ្ឋកិច្ចណាគេថាអត់បានទេមូលហេតុអីមូលហេតុអីចំណុចទី1បើយើងនិយាយថាបើយើងចង់កាត់បន្ថយតម្លៃឬការផលិតនៅផលិតផលឬមុខតំណែងសំខាន់ករណីសំខាន់ទី1គឺត្រូវតែកលេសទៅមើលវត្ថុធាតុដើមអានឹងវាតកតងទៅនឹងវត្ថុធាតុដើមចំណាយលើវត្ថុធាតុដើមចំណាយទៅលើកម្លាំងពលកម្មចំណាយទៅលើ transportation ណាការដឹកជញ្ជូនចំណាយទៅលើconsumption ផ្សេងផ្សេងដូចជាទឹកភ្លើងអគ្គិសនីផ្សេងផ្សេងផ្សេងការកាត់បន្ថយទៅលើពន្ធដារការកាត់បន្ថយទៅលើការិយាធិបតេយ្យឬក៏ផ្សេងៗអានោះផ្សេងទៀតដូច្នេះខ្ញុំចង់បញ្ជាក់ថាបើយើងមើលទៅលើអាផ្នែកអាហ្នឹងគឺធ្វើអត់បានធ្វើអត់បានយ៉ាងម៉េចទី1បើយើងនិយាយអំពីវត្ថុធាតុដើមគឺយើងនាំមកពីចិនទាំងអស់សឹងតែទាំងអស់នាំមកពីចិនធម្មតាបើរដ្ឋាភិបាលមានគោលនយោបាយជួយក្រុមហ៊ុនដើម្បីឲ្យបន្តនិរន្តរភាពការផលិតរបស់ខ្លួនការនាំចេញទៅប្រទេសក្រៅបានតើតើរដ្ឋាភិបាលជួយអ្នកដែលផលិតវត្ថុធាតុដើមដែលយកមកគត់គង់រោងចក្រហ្នឹងឲ្យមានការលក់តម្លៃផលិតផលរបស់ខ្លួនហ្នឹងថោកហើយក្រុមហ៊ុនតើលទ្ធិញផលិតផលហ្នឹងថោកប៉ុន្តែយើងជួយឲ្យម៉េចបើផលិតផលមកវិចិនហ្នឹងហ៊ុនសែនមានសិទ្ធិអីទៅធ្វើមួយចិនមានទៅនិយាយវិចិនហើយចិនបាត់ផង់បងផលប្រយោជន៍ជាជនចិនឃើញទេបាត់បងផលប្រយោជន៍ជាជនចិនឃើញទេជាជនចិនសុខអត់សុខចិត្តទេអាហ្នឹងគឺគិតមួយប៉ុន្តែបើសិនជាយើងមានវត្ថុធាតុដើមនៅក្នុងប្រទេសហ្នឹងសម្រាប់គ្រប់គងទៅលើទីផ្សាររួមចាក់ផ្សេងៗទាំងអស់រដ្ឋាភិបាលអាចធ្វើបានឬអីអាច program ឲ្យ subsidy ទៅលើគាត់ផ្ដល់ជាប្រាក់ជំនួយកម្ចីអីផ្សេងៗដើម្បីឲ្យគាត់ពង្រីកទីផ្សារឬក៏ពង្រីកផលិតចង្វាក់ផលិតកម្មឲ្យលក់ឲ្យច្រើនឲ្យតម្លៃថោកជាងមុនដើម្បីគ្រប់គងរួមចាក់អីហ្នឹងទៅអបកាត់កាត់បន្ថយការនាំចូលផ្សេងៗសម្រាប់ការបង្កបង្កើតនៅវត្ថុធាតុដើមរបស់គាត់កាត់បន្ថយពន្ធនឹងគឺថាសពបែបយ៉ាងជួយគាត់អាហ្នឹងរដ្ឋាភិបាលអាចធ្វើបានអាហ្នឹងបើសិនជាអាប្រភពផលិតផលនៃវត្ថុធាតុដើមហ្នឹងនៅក្នុងប្រទេសយើងបាទអាហ្នឹងបោះចាន់ខ្ញុំបញ្ជាក់ហ្នឹងគឺដូចនេះអត់អាហ្នឹងគឺតើរួចដូច្នេះវត្ថុធាតុដើម raw materials ដែលសម្រាប់យកមកហ្នឹង material សម្រាប់យកគុតគងរោងចក្រក្នុងស្រុកខ្មែរហ៊ុនសែនអត់មានលទ្ធភាពធ្វើបានទេអញ្ចឹងអានតម្លៃដើមដដែលការណាតម្លៃដើមដដែលអានឹងឃើញអានឹងសំខាន់ជាងគេហោកម្លាំង labor ការចំណាយលើពលកម្មប្រាក់ខែត្រូវតម្លើងណាពីព្រោះ inflation អា living standard poverty line វាទៅកាន់តែកើនកាលពីមុនឆ្នាំ2010 poverty line គេយក definition តែ1ដុល្លារក្បៀស5សេននៃឥឡូវនេះ poverty line គេគិតអ្នកដែលមានចំណូលទាបបំផុតត្រឹម2ដុល្លារក្បៀស12សេនដូច្នេះមានន័យថាប្រាក់ខែត្រូវតែតម្លើងឲ្យខ្ពស់ជាង2ដុល្លារក្នុងមួយថ្ងៃអ្នកដែលរកចំណូលបានឬអាចនិយាយថាប្រាក់ខែទាបបំផុតត្រូវតែជាង200ដុល្លារអញ្ចឹងត្រូវតម្លើងត្រូវតម្លើង
ដូច្នេះយើងគិតមើលថាតើហ៊ុនសែនធ្វើយ៉ាងម៉េចត្រូវតារៀបចំអាហ្នឹងឲ្យមានការតម្លើងប្រាក់ខែបើតម្លើងប្រាក់ខែប៉ះពាល់ការចំណាយរបស់ក្រុមហ៊ុនយើងក៏រួចទេហើយបើឲ្យប្រាក់ខែដដែលឬកាត់បន្ថយប្រាក់ខែទៅរួចទេអត់រួចទេប្រជាជនអ្នកធ្វើការបាតកម្មដដែលបញ្ហាដដែលឃើញទេអញ្ចឹងអាហ្នឹងទៅអត់រួចទឹកភ្លើងសម្រាប់ពុតគង់រួមចាក់ផ្លូវការផ្លាត់ហ៊ុនសែនកាត់បន្ថយបានទេអរេអាហ្នឹងអត់មានធ្វើមួយថ្ងៃបានទេសុំទោសណាបើធ្វើបានធ្វើបានហើយ40ថ្ងៃអឺ40ឆ្នាំទឹកនាប់ជិត40ឆ្នាំហើយមកធ្វើបានហើយ transportation ចង់លើករឿងកាត់បន្ថយលើអាការដឹកជញ្ជូនចម្ងាយដឹកជញ្ជូនអត់បានទេព្រោះរោងចក្រថានៅក្បែរភ្នំពេញមាននៅក្បែរផែណាចង់លើករោងចក្រទៅក្បែរផែកាត់បន្ថយការចំណាយទៅធ្វើបានទេធ្វើមួយថ្ងៃបានអត់បានទេតើរួចទេមួយឆ្នាំក៏តើរួចដែរឃើញអត់រួចទេអាហ្នឹងចំណុចហ្នឹងអញ្ចឹងអា COD cost ហ្នឹងធ្វើអត់បានណាដល់មួយទៀតទៅលើករណីផ្សេងផ្សេងណាករណីផ្សេងផ្សេងដូចជាអីកាត់បន្ថយរឿងពុករលួយហ៊ុនសែនកាត់អត់បានទេពីព្រោះក្រុមហ៊ុនត្រូវតនៅតបងនៅតបងឲ្យហើយហ៊ុនសែនខ្លួនឯងក៏ពុករលួយដែរយកលុយពីនឹងទាំងអស់កូនចៅហ៊ុនសែនសត្វមានភៀកហ៊ុនស៊ីនៅក្នុងនោះទាំងអស់ដូច្នេះគឺអត់បានមន្ត្រីគ្រប់ក្រសួងទាំងអស់ដូច្នេះអត់បានអញ្ចឹងអត់ជួយបានលុបបំបត្តិការិយាធិបតេយ្យលុបបានទេមួយខែពីរខែ18ខែហ្នឹងបានទេអត់ទេបើលុបបានដល់40ឆ្នាំលុបបានទេផេះអត់បានអញ្ចឹងខ្ញុំជឿខ្ញុំសង្ឃឹមការិយាធិបតេយ្យនៅតែមានការិយាធិបតេយ្យនៅតែបែបហ្នឹងពួកគេចំណាយនៅតែធំដដែលលើប្រព័ន្ធហ្នឹងថា overhead cost រឿងអីទៀតពង្រឹងហេដ្ឋារចនាសម្ព័ន្ធដូចខ្ញុំបញ្ជាក់ខាងឡើងគឺតើអត់រួចមិនចាំគឺអត់ផ្លូវធ្វើអត់បានទេអញ្ចឹងមានម្យ៉ាងរួមចាក់ប្រហែលជាមានសង្ឃឹមរត់ចោលច្រើនជាងរត់ចោលច្រើនជាងរត់ចោលច្រើនជាងហើយដែលខ្ញុំឃើញថាទៅលោកជែមសុកគាត់និយាយថារដ្ឋាភិបាលមានផែនការ10ប្រមាណចំណុចប្រមាណចំណុចគាត់មិនហ៊ានធ្វើ detail អីគាត់ថាគាត់បាននិយាយជាមួយនឹងរដ្ឋាភិបាលបានឯកសារពីរដ្ឋាភិបាលអីហើយរៀបចំផ្សេងៗហ្នឹងខ្ញុំថាផែនការខ្ញុំជឿតែមួយគឺខ្ចីលុយចិនយកមកហើយផែនការហ្នឹងសម្រាប់ទុកណាឲ្យមករស់សម្រាប់មកគ្រាហ្នឹងណាពេលចលាចលហ្នឹងហ្នឹងហើយហើយអឺខ្ញុំក៏ចង់ប្រាប់បងប្អូនថាមើលទៅយុទ្ធសាស្ត្រហ៊ុនសែនណាអត់មានអីក្រៅពីត្រៀមកម្លាំងប្រក្រាបទេពេលដែលមានរឿងប្រជាជនតវ៉ាហ្នឹងប្រក្រាបហើយដេកស្ងាត់ទាំងអស់ហ្មងមានប៉ុណ្្នឹងឯងខ្ញុំជឿថាយុទ្ធសាស្ត្រដែលហ៊ុនសែនបកកាយយើងគេហើយត្រៀមធ្វើមានប៉ុណ្្នឹងឯងហើយងើបតវ៉ាភូមិងើបតវ៉ាភូមិគុកបរិគុកត្រៀមទៅគុកមានប៉ុណ្្នឹងឯងស្ងាត់ហ្មងមើលទៅអូអត់ BBA ក៏អត់មានបញ្ហាមកទៅកម្មជាស្ងាត់ឆ្ងាអត់មានណាតវ៉ាមានអីនេះគេសន្តិភាពទៀតហើយយើងប្រជាជនទទួលយករស់ក្នុងសុខសាន្តណាមកសន្តិភាពសុបាយអត់មានអីលីងណាប៉ុណ្្នឹងហើយហ្នឹង
ហ្នឹងហើយទិដ្ឋភាពវាទៅអញ្ចឹងហើយខ្ញុំបងប្អូនចាំមើលទៅអត់ខុសណាឥឡូវសំណួរទី12ណាសំណួរទី12តើរដ្ឋាភិបាលអាចរកយុទ្ធសាស្ត្រពង្រីកទីផ្សារឬរកទីផ្សារថ្មីបានឬទេជំនួសទីផ្សារអឺរ៉ុបដូចជាទីផ្សារអាស៊ាននិងទីផ្សារនៅចិនឃើញទេខ្ញុំទៅចែកម្សិលមិញជាមួយលោកចែកសុកខ្ញុំសុកគាត់ថាកម្ពុជាអាចប្រើ Belt Road របស់ចិនដល់គាត់លើកថាសម្ដេចនាយកសម្ដេចតេជោហ៊ុនសែនឥឡូវគាត់ហៅសម្ដេចមុនគាត់ហៅហ៊ុនសែនហ៊ុនសែនណាគាត់ហៅហ៊ុនសែនសត្វតាអីគេហ៊ុនសែនតកៅអាចខ្ញុំមានឃ្លីបហ្នឹងណាដែលលោកចែកសុកគាត់ហៅហ៊ុនសែនតកៅអាចទៅឥឡូវហ្នឹងដល់ហ៊ុនសែនគាត់ប្រម៉ូទអីចឹងហ្នឹងគាត់ហៅថាសម្ដេចតេជោហ៊ុនសែនណាហើយហ្នឹងហើយគាត់ថាសម្ដេចតេជោហ៊ុនសែនបានដឹកនាំកិច្ចប្រជុំពាណិជ្ជកម្មស្អីស្អីជាមួយហើយចឹងកម្ពុជាអាចប្រើនយោបាយខ្សែក្រវ៉ាត់ Belt Road ណាខ្សែក្រវ៉ាត់សេដ្ឋកិច្ចណារបស់ចិនហ្នឹងខ្សែសម្រាប់ពង្រីកទីផ្សារសេដ្ឋកិច្ចរបស់ខ្មែរហ្នឹងអញ្ចឹងចឹងមួយច្រើនណាគាត់លើកម្សិលមិញបងប្អូនបានស្ដាប់ខាង Media Daily ប៉ុន្តែអាហ្នឹងវាមិនខុសទេអាហ្នឹងនិយាយទៅវាអត់ខុសទេប៉ុន្តែយើងចង់សួរថាកាលពីមុនមកចុះបើអត់មានបែលរត់រាល់ថ្ងៃហ្នឹងគេធ្វើស្អីរាល់ថ្ងៃហ្នឹងគេអាផ្លូវហ្នឹងមានរហូតតើចង់ទៅណាទៅទៅមានទៅអត់ឯណាមានជីដូនជីតាបែលរត់ក៏កំពុងផែដឹកតំណែងខ្មែរចេញតែពីកំពង់សោមទៅដដែលមានទៅហោះកាត់តាមផ្លូវចិនឯណាចិនមកហ្នឹងក៏ធ្វើយ៉ាងម៉េចគ្រាន់តែយកអាខេះខែហ្នឹងយកមកបាំងធ្វើបែលរត់ចេញពីខ្មែរទៅនេះសដាលសដាលណាផ្លូវអត់ហ្នឹងមានអីតាខ្មែរដឹកតំណែងមករហូតដល់អាមេរិកមកដល់អឺរ៉ុបនេះមានប្រើដែលប្រើបែលរត់ឯណាខ្មែរដឹកតំណែងទៅជប៉ុនមើលទៅដឹកទៅកូរ៉េមានតែទៅពាណិជ្ជកម្មខ្មែរជាមួយកូរ៉េជាមួយជប៉ុនធ្វើពាណិជ្ជកម្មជាមួយខ្មែរកូរ៉េក៏ធ្វើពាណិជ្ជកម្មជាមួយខ្មែរអឺរ៉ុបក៏គេមានធ្វើពាណិជ្ជកម្មជាមួយខ្មែរហើយមានទាំងអស់ហ្នឹងផ្លូវមានអស់ហើយតាតាំងពីណាពីណីមករឿងស្អីអាបែលរត់ផេះស្អីបែលរត់នឹងចិនវាគ្រាន់តែយកទី1បញ្ឆោតពួកអាមេដឹកនាំល្ងងឲ្យយកលុយវាសាងសង់នេះសាងសង់នោះហើយបញ្ឆោតថាអានឹងយើងសម្រាប់ដឹកនាំអ្នកឯងអាចប្រើអានឹងដឹកនាំទៅប្រទេសខ្ញុំតំណែងទៅប្រទេសខ្ញុំទៅប្រទេសផ្សេងវាអត់មានផេះអីទេតាមពិតទី1សម្រាប់ហៅថាអន្តៈបំណុលដូចស្រីលង្កាយបាត់ផែមួយទៅទេអត់មានអីសងបាត់ផែបាត់ដីនោះឲ្យជុំវិញផែទេសភាពឆ្នេរសមុទ្រនោះមហាអស្ចារ្យបាត់ចិនយកណោះបាត់ផ្ទៃផ្សេងផ្សេងទៀតបងប្អូនអាននោះពួកខាងអាហ្វ្រិកដូចយូបូទីយូហ្គាន់ដាណាសំបាវេឃើញទេយកអែរផតយកនៅកំពង់ផែអោះឃើញទេហ្នឹងហើយឃើញនៅហើយជាប្រសាសបើសិនជាមានអាផែអស់ហ្នឹងហើយមែនគឺសម្រាប់ចិនវាដឹកតំណែងវាយកមកលក់មកចាក់នៅប្រទេសយើងចិនគឺជាប្រទេសផលិតវាមិនមែនជាប្រទេស consumer ទេវាជាប្រទេសក្រ
វាជាប្រទេសដែលកំពុងអភិវឌ្ឍវាមិនមែនជាមហាអំណាចផេះអីទេមហាអំណាចដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងវាគ្រាន់តែជាប្រទេសមួយថាប្រកិតជា National Gross Product របស់វានឹងវាស្មើនឹងអាមេរិកធំនោះថាប្រទេសវាប្រជាជនច្រើនណាហើយវារួមតាំងពីអា GDP ជាមួយនឹងអាចិនតៃវ៉ាន់ជាមួយតាំងពីហុងកុងអញ្ចឹងទៅមើលវាដូចមហាសាលប្រទេសវានោះលហាមហ្នឹងប្រជាជនចិនក្រលហាមហ្នឹងមានស្អីណាប្រទេសអ្នកមានដោយអឺរ៉ុបទៅអាមេរិកហ្នឹងគឺជាប្រទេស consumer ប្រទេសប្រើប្រាស់ឃើញទេអាហ្នឹងមកប្រទេសអ្នកមានតែញឃើញទេអញ្ចឹងបងប្អូនគាត់មើលបើសិនជាអាផ្លូវហ្នឹងដែលធ្វើហ្នឹងគឺចិនវាយកតំណែងយកមកចាក់ដូចខ្មែរយើងឃើញអាណិតគួរអនុចារប្រទេសខ្មែរយើងប្រទេសទូចមួយប្រជាជន17លាននាក់តំណែងយកមកពីចិនយើងធ្វើពាណិជ្ជកម្មជាមួយចិនណាយើងនាំទៅចិនតែ1000ប្រហែលជា1000លានដុល្លារអស់8ណា800លានដុល្លារជាង1000លានដុល្លារចិននាំមកយើងជាង4000លានដុល្លារនឹងអ្នកជួយយកយើងជាទីផ្សារវាថាយួនហើយនឹងថៃទៅចោះវាជាប្រទេសភូមិផងរបងមួយជាប់របងផ្ទះគ្នាតែអាចិនហោះមកដល់ស្រុកយើងវិញរំលងមិនប្រទេសរំលងដីមិនពាន់គីឡូយើងខ្លាចជាទីផ្សាររបស់វាវារកតែទីផ្សារលក់ទេចិញ្ចឹមឆ្នាំងបាយវាយល់ទេប្រទេសអ្នកមានគឺជាប្រទេស consumer ដូចអាមេរិកឬអីខ្មែរយើងនាំទៅអាមេរិកប្រមាណ3000លានដុល្លារអាមេរិកនាំមកយើងប្រមាណ100លានហាក់4-500លានដុល្លារយើងនាំមកអឺរ៉ុប6000លានដុល្លារអឺរ៉ុបនាំយើងនាំចូលយើងប្រមាណ800លានដុល្លារឃើញទេអាហ្នឹងឯងប្រទេសអ្នកមានប្រទេសគេជួយយើងអាចិនវៀតណាមយកយើងជាទីផ្សារសម្រាប់របស់វាហ្នឹងជួយប្រជាជនវាហ្នឹងឃើញទេអយុលហើយខ្ញុំបញ្ជាក់អញ្ចឹងទីផ្សារបើយើងគិតថាយើងមានសមត្ថភាពរកបានហ្នឹងបើយើងនិយាយទៅអាចិនហ្នឹងវាទីផ្សារតាំងពីដើមមកថាប្រទេសគ្រាន់តែកើតប្រទេសមកមានទីផ្សារមានមនុស្សគឺមានទីផ្សារប៉ុន្តែហេតុអីក៏យើងមិនយកទៅលក់នៅចិនថៃមិនក៏យើងមិនយកលក់នៅថៃប្រជាជនអាស៊ានគ្រាន់តែប្រជាជនអាស៊ានណាចូលជាងប្រជាជនសហគមន៍អឺរ៉ុបនេះអឺរ៉ុបនេះមានប្រជាជន5-600លានណាប្រជាជនអាស៊ានច្រើនជាងយើងច្រើនជាងពួកនេះទៀតគ្រាន់តែឥណ្ឌូនេស៊ីប្រមាណ3-400លានណាថៃ70-80លានណាយួន90លានណាហ្វីលីពីន90លានណា700លានណាម៉ាឡេស៊ីឃើញទេមកនិយាយពីទីផ្សារវាមហាធំហើយមហាសាលហ្មងធំជាងអឺរ៉ុបទៅទៀតហេតុអីក៏យើងមិនទៅលក់អឺមែនរឿងយើងមិនទៅលក់ទេទីផ្សារគេអត់ទិញពួកប្រទេសហ្នឹងវាក្រដែរជួយខ្លួនឯងដែរត្រូវទៅយកមកលក់នៅអឺរ៉ុបនៅអាមេរិកនេះពួកប្រទេសអ្នកមាននេះមានអ្នកមានទេមានលុយទិញយល់នៅចិនប្រជាជនជាង1000លាននាក់ស្មើនឹងសឹងប្រជាជនពាក់កណ្ដាលនៃពិភពលោកបាត់ទៅហើយយកទៅលក់ទៅចិនហើយមហាមិត្តទៀតហ៊ុនសែននិយាយមហាមិត្តអ្នកមានគុណចិនជួយខ្មែរចិនជួយខ្មែរមិនយកទៅលក់ទៅចិនទៅមកខោអាវខ្មែរប៉ុណ្ណឹងលក់គាត់ឲ្យចិនមកចិនម្នាក់វាទិញទៅមកសម្រាប់មិនក្រន់ប្រជាជនវាផងខ្មែរផលិតមួយឆ្នាំហ៎មិនក៏យកទៅលក់ទៅចិនទៅតែវាអត់ទីផ្សារកន្លែងណាក៏មានខ្ញុំបញ្ជាក់តែសំខាន់គេទទួលទិញយើងដែរឬអត់អាហ្នឹង
អានឹងគេទិញពីយើងដែរឬអត់ចឹងគេមកនិយាយអីសំបីតែអង្គរសំបីតែស្ក្រីយើងទិញមកពីថៃយើងផលិតស្រូវយើងផលិតហ្នឹងអីព្រោះតើកន្លែងលក់អត់បានមកណាអរ៉ុបនេះគេឲ្យ tax free កាលពីមុននាំចូលមកស្រឡាញ់អត់មានលទ្ធភាពនាំមកផងនឹងទៅលក់អបជាជនលះហាមលះហាមតតផាលស្រូវលក់តម្លៃថោកអាយួនអាថៃចូលទៅកឡុកទីផ្សារទិញឲ្យតម្លៃថោកប្រជាជនយំឲ្យលះហាមលះហាមនឹងគេឲ្យ EBA ផងនៅនៅអាកូតានាំ free ផង tax free ផងអញ្ចឹងមកឥឡូវទៀតឃើញដូចស្អីមេដឹកនាំយើងវាអត់កំណើតយើងគ្មានសមត្ថភាពទំនាក់ទំនងការទូតឲ្យល្អជាមួយគេយើងគ្មានទំនាក់ទំនងពាណិជ្ជកម្មល្អជាមួយគេយើងគ្មានអ្នកសេដ្ឋកិច្ចអ្នកពាណិជ្ជកម្មនៅក្នុងស្រុកណាដែលមានជំនាញមានសមត្ថភាពមកតាក់ទងមករកស៊ីអីជាមួយពួកគេយើងបកកែតាអាខាងប្លន់ដីចាប់ដីលួធ្វើខុនដូលួកែតាខាងកាប់ព្រៃលក់យកដីសម្បត្តិយើងបកកែអាហ្នឹងហើយបកកែមួយទៀតគឺបកកែអីផលិតស្រាបៀលក់ស្រាបៀបើក KTV បើក្លឹបកំសាន្តណាបកកែអីទៀតយើងបកកែអីទៀតបកកែនាំគ្រឿងញៀនចេញបូមខ្សាច់លក់អ្នករស់ស៊ីស្រុកយើងណាអ្នករស់ស៊ីស្រុកយើងណាហើយខ្លាំងផុនបកកាយយើងគេគឺអាកັບព្រៃឈើលក់មួយទៀតខ្លាំងមួយទៀតគឺជំនាញគាត់គឺជំនាញខាងបើកក្រុមហ៊ុននាំទំនិញចូលនាំទំនិញពីថៃនាំទំនិញពីយួនទំនាំប្រទេសផ្សេងផ្សេងគាត់បកកាយយើងគេអាហ្នឹងណាអ្នករកស៊ីស្រុកយើងខ្ញុំភាកច្រើភាកច្រើនហ្នឹងហើយអាហ្នឹងដែលយើងត្រូវគិតណាដែលយើងត្រូវគិតដែលយើងត្រូវគិតអញ្ចឹងទេបងប្អូនទៅឆ្លុះប្រចាំងរឿងហ្នឹងហើយមួយទៀតគឺថាមេដឹកនាំយើងគ្មានកំណើតអត់កំណត់ជួយអ្នករកស៊ីទៅទៀតអត់មានកំណត់អត់មានកំណើតជួយកសិករពលរដ្ឋខ្លួនឯងទៅទៀតអត់កំណត់អត់កំណើតហ្មងមើលទៅសម្បីតែរឿងស្រូវអត់ទីផ្សារខ្ញុំប្រាប់40ឆ្នាំហើយដឹកនាំតដែលតដែលឆ្នាំណាក៏លើប្រជាជនតហូយប់ណាផលិតផលដំឡូងផលិតផលលពៅផលិតផលផ្សេងផ្សេងផ្សេងទាំងអស់ហើយតដល់រដូវដឹងតលើតទឹកភ្នែកមួយឆ្នាំណាក៏ដូចឆ្នាំ40ឆ្នាំគ្មានកំណើតអីបញ្ហាតដែលដូចហ្នឹងមានតែមនុស្សចោលមកសៀតតដែលដឹកនាំប៉ណ្ណឹងខ្ញុំចង់បញ្ជាក់អញ្ចឹងដូច្នេះរឿងយើងប្រើយុទ្ធសាស្ត្រថាយើងសំនួរដែលសួរថាតើយើងអាចណាប្រើយុទ្ធសាស្ត្រពង្រីកទីផ្សារឬរកទីផ្សារថ្មីនៅកន្លែងផ្សេងទៀតបានដែរឬអត់ទេខ្ញុំបញ្ជាក់អញ្ចឹងប្រទេសអាស៊ានបើគិតជាប្រជាជនគឺវាច្រើនប៉ុន្តែវាអត់ទេប្រទេសទាំងអស់ស្ទើរប្រទេសក្រីក្រហើយមិនរស់ដែរហ្នឹងជួយប្រជាជនខ្លួនឯងទៅនាំចេញក្រៅដែរពឹងចិនផេះចិនមានតែហត់ពីឈាមពីយើងហើយបើចិនជួយយើងខ្ញុំជឿថារឿងតំណែងខោអាវស្រុកខ្មែរហ្នឹងយកមកលក់ចិនប្រជាជនចិនទិញតែម្នាក់មួយផ្លែអត់ក្រាន់ផងណាផលិតមួយឆ្នាំហ្នឹងដូច្នេះវាអត់ទេ
ចិនវាជួយខ្លួនវាណាវាយកយើងនឹងជាឧបករណ៍របស់រកស៊ីរបស់វាអត់មានអីទេចិនវាជួយខ្លួនវាណាហ្នឹងចំណុចហ្នឹងអាហ្នឹងសំណួរហ្នឹងឥឡូវយើងចូលដល់សំណួរទី13ពលរដ្ឋប្រភេទណាឬក្រុមណាដែលជាអ្នកប៉ះពាល់ផលពីការដក EBA ណាចម្លើយគឺងាយយល់ហ่ะគឺពលរដ្ឋក្រីក្រជាពិសេសអ្នកស្រែដែលជាអ្នកប៉ះពាល់នៅក្នុងនោះគឺមានកម្មការនី740នាក់ដែលមាន85%ជាស្ត្រី15%ជាបុរសដែលជាអ្នកប៉ះពាល់ដោយផ្ទាល់ពីព្រោះពួកគេជាកម្មកររោងចក្រកាត់ដេរទាំងនោះក្រៅពីនេះការប៉ះពាល់ដោយប្រយោលគឺប្រជាពលរដ្ឋជាង2លាននាក់ទៀតដែលនឹងប៉ះពាល់ពីការបាត់បង់ EBA ដោយសារតែពួកគេជាក្រុមគ្រួសាររបស់កម្មកកម្មការិនីទាំងនោះដែលទទួលបានការងារពីលក្ខខណ្ឌ EBA អ្នកដែលធ្វើការនៅរោងចក្រទាំងនោះយកប្រាក់ខែទៅជួយគ្រួសារបងប្អូនផ្គត់ផ្គង់គ្រួសារឲ្យប្អូនរៀនបងរៀនសពបែបយ៉ាងទាំងអស់ហ្នឹងហើយវាប៉ះពាល់ទៅលើជីវភាពជីវិតរបស់មនុស្ស2លានអ្នកបន្ថែមទៀតដោយប្រយោលអញ្ចឹងទេគឺអ្នកដែលប៉ះពាល់គឺប្រជាជនក្រីក្រនៅតាមស្រុកស្រែអាហ្នឹងគឺបងប្អូនត្រូវយល់ហើយអត់មានប៉ះពាល់ហ៊ុនសែនទេអត់មានប៉ះពាល់អស់លោករដ្ឋមន្ត្រីទេអត់មានប៉ះពាល់អស់លោកអុកញ៉ាអស់លោកអ្នកឈ្មួញដីអស់លោកកាប់ព្រៃអស់លោករកស៊ីគ្រឿងញៀនអីទេអត់មានទេអស់លោកមេតបដែលធុំធុំពួកអលួយលួយជាតិពួកមន្ត្រីលួយជាតិទេអត់មានទេពួកលោកអស់លោកទាំងអស់ហ្នឹងគាត់ជាអ្នកពួករលួយខ្ចីចិនបានកាលណានៅតែខ្ចីលុយចិនបានកាលណាគាត់នៅតែមានខ្វល់ទេខ្លាំងណាស់ប៉ះពាល់អស់លោកអុកញ៉ាមួយចំនួនដែលបើក្រុមហ៊ុននាំតំណែងនាំអីចូលពីយួនពីថៃអីហ្នឹងគាត់ថាកាត់បន្ថយការចំណូលឲ្យខ្លះដោយសារប្រជាជនខ្វះប្រាក់ដូច្នេះពួកគាត់កាត់បន្ថយការទិញម្ហូបអាហារឬសម្ភារអំពាក់អីផ្សេងៗហ្នឹងតែប៉ុណ្ណឹងឯងប៉ះពាល់រឿងទីទួចតែរឿងថាឲ្យប៉ះពាល់ឲ្យស្លាប់ឲ្យអីវេទនាពួកហ្នឹងអត់ទេណាអញ្ចឹងពួកហ្នឹងគេអត់មានប៉ះពាល់ទេពួកគេមិនមែនជាផ្នែក EBA ទេអ្នកប៉ះពាល់គឺប្រជាជនក្រីក្រនៅស្រែហើយមិនមែនប៉ះពាល់16លានអ្នកទេប៉ះពាល់ប្រជាពលរដ្ឋ2លានអ្នករួមនឹងកម្មកកម្មការិនី70ម៉ឺនអ្នកទៀតគេទៅថាថា3លានអ្នកតែប៉ុណ្ណឹងណានិយាយថា3លានអ្នកប្រហែល3លានអ្នកចុះទាំងផ្ទាល់នឹងដោយប្រយោលនឹងយល់ណាហើយយល់ប៉ុណ្ណឹងហើយបើហ៊ុនសែនចេះគិតទៅយល់ថាជីវភាពប្រជាជនណាមិនថាដល់រាប់លាននេះសំបីតែរាប់ពាន់នេះស្រុកនេះប្រជាជនគេបាត់បង់ការងាររាប់ពាន់នេះមានដឹកនាំគេពីព្រួយគេបារម្ភគេប្រជុំសភាគេគិតគូររាល់វិធីដោះស្រាយខ្នះខ្នែងកុំឲ្យបាត់បង់កុំឲ្យប្រជាជនគេរងទុក្ខពីការបាត់បង់ការងារបាត់ប្រាក់ខែហ្នឹងទោះបីជារដ្ឋរបស់គេនឹងថាទោះអត់ការងាររដ្ឋគេនឹងជួយឲ្យប្រាក់ចិញ្ចឹមទៅទៀតយើងនេះពេលដែលបាត់បង់ការងារអាប្រាក់ចិញ្ចឹមក៏អត់មានដែរផ្ដល់ជំនាញវឹកហាត់ឲ្យពួកគាត់បំពាក់អំពាល់មុខវិជ្ជាជីវៈអីឲ្យរកការងារថ្មីក៏អត់ដែរលើពីហ្នឹងគឺអត់ខ្វល់ឯងងាប់អាណាងាប់ទៅអត់មានឈឺខ្វល់ឈឺក្បាលឯងទេ
សោកចិត្តមៀមស្មៅលើកទឹកចិត្តឡើងអួតខ្លួនឯងទៅទៀតថាខ្លួននឹងគឺមនុស្សអស្ចារ្យទៅទៀតមានគុណសម្បត្តិទៅទៀតឆ្លៀតយកអាកេងប្រវាញ់ជាតិឆ្លៀតបោកឲ្យបំភ្លៃលើអាទង្វើថោកទាបខ្លួនឯងដែលធ្វើប្រជាជនជឿចាំនោះថាខ្លួនឯងជាវីរៈបុរសទៅទៀតថាអត់រត់ចោលទេសោកចិត្តមៀមស្មៅជាមួយខំស្មៅជាមួយបងប្អូនឃើញទេអត់តទួលខុសត្រូវហើយឆ្លៀតយកបងទៀតអួតខ្លួនឯងជាវីរៈបុរសទៀតមិនធម្មតាមនុស្សនេះខ្ញុំចង់និយាយថាគ្មានគូក្បាលជាសត្វជាមនុស្សទេអត់មានទេណាសូម្បីតែប្រជាពលរដ្ឋរងទុក្ខដោយសារទង្វើខ្លួនឯងហ្នឹងឆ្លៀតកែប្រែអាស្ថានភាពអាកំហុសខ្លួនឯងដែលធ្វើទង្វើថោកទាបហ្នឹងប្រែក្លាយពីឃាតករធ្វើទុកបុកម្នេញកាប់សម្លាប់ធ្វើប្រជាជនខ្លួនឯងឈឺចាប់មកជាវីរៈបរោះបានទៀតមិនធម្មតាទេជន់នេះសាហាវព្រៃផ្សៃតែម្ដងខ្ញុំចង់និយាយចឹងគ្មានលើលោកគ្មានលើលោកនេះហ្នឹងអាហ្នឹងគឺចឹងសំណួរទី14យើងសួរថាប្រទេសណាអាចទទួលបានផលច្រើនពីការបាត់បង់ EBA ណាដូចជាច្រើនមកតិចហើយប៉ុន្តែខ្ញុំសូមអធិស្ឋានបងប្អូនទៅទៅបញ្ចប់ហើយឲ្យច្រើនតិចហ្នឹងណាអឺប្រទេសដែលទទួលផលច្រើនពីការបាត់បង់ EBA គឺប្រហែលជាមានតែយួនហើយនឹងថៃទេពីព្រោះក្រុមហ៊ុនទាំងអស់ហ្នឹងបើសិនជាគេដោះដូរទៅមើលទៅសានភាពដោយសារឥឡូវនេះយួនមានទំនុកចិត្តច្រើនពីអ្នកវិនិយោគធំបរទេសថៃក៏ដូចគ្នាអញ្ចឹងហើយជាយួនហើយថៃហ្នឹងយើងដេកលិតទៅដេកទៅណាហើយណាមួយយួនឥឡូវនេះនិយាយពីព្យាយាមយកចិត្តអឺរ៉ុបហើយនៅអាមេរិកមហាតែម្ដងណាអូវាកុំមុននេះប៉ុន្តែវាទៅវាលុតក្រាបហ្មងណាມັນដូចមួយចម្លើយនោះទេមេដឹកនាំយើងនិយាយពីឆ្លើយរស់នឹងសំទៀងគេខ្ចីបុលគេបច្ចរិតយកមេទ្របពូអង្គុយឲ្យសំដីឆ្លើយមកមើលយួនច្បាយមានដឹកនាំយើងស្រាប់ថ្ងៃមកទេត្រុកត្រុកលូនសឹងលូនជាមួយអាមេរិកជាមួយអឺរ៉ុបយកចិត្តឃើញហ៎ហើយយល់បងប្អូនខ្មែរបងប្អូន CVP ល្មមយល់ហើយឃើញហ៎ល្មមយល់ហើយណាខ្ញុំមានអាពាក្យប៉ុណ្ណឹងល្មមយល់ហើយហ្នឹងហ្នឹងហ៎សំណួរទី15តើខ្មែរស្លាប់ទេបើអត់ EBA ណាខ្ញុំនិយាយតែម្សិលមិញបន្តិចតាគាត់ស្លាប់ទេហើយពួកលោកចែមសុកគាត់និយាយដែរលោកចែមសុកដែរជាអ្នកណែនាំពីរដ្ឋាភិបាលគាត់ថាអត់ស្លាប់ដែរពួករដ្ឋាភិបាលស្រុកម៉ែគឺថាអត់ស្លាប់ដែរអត់ស្លាប់ទេបើគាត់ថាយើងរស់នៅដោយរបៀបណាខ្ញុំបានសរសេរផ្សាយម្សិលមិញបន្តិចដូចខ្ញុំបញ្ជាក់ណាកាលសម័យប៉ុលពតក៏យើងអត់ស្លាប់ណាយើងរស់បានទោះបីយើងធ្វើស្រែមួយឆ្នាំ3រដូវក៏ដោយហើយផលិតផលស្រូវវាច្រើនដឹកនាំយកទៅចិនទាំងអស់ទុកឲ្យយើងគ្រាន់តែបបោហូបណាបបោហូបមកគ្រាប់គ្រាប់ក៏យើងអត់ងាប់យកយប់ឡើងដេកយកមីធ្វើជាដំបូលដូចជាខ្ទមមួយលក្ខិលក្ខាធ្វើការមកយប់មួយថ្ងៃមួយថ្ងៃទល់ថ្ងៃទល់យប់ក៏យើងអត់ស្លាប់ដែរឃើញណាអាហ្នឹងដល់សម័យ79យួនឆ្លៀនពៀនយួនឲ្យចិនឆ្លោះគ្នារឿងតដើមការកាប់ខ្មែរតំឡើងការកាប់អំណាចនៅទូចិន
ដល់ពេលយួនឆ្លៀនពៀនយួនត្រួតក្បាលយើងបងប្អូនដែលស្របឆ្លងកាត់សម័យខ្ញុំនៅទូចព្រលឹមយ៉ាងព្រលឹមឡើងគឺទៅធ្វើស្រែធ្វើកសិកម្មណាទៅស្ទូងជាក្រុមជារួមយើងធ្វើរួមទាំងអស់អូខ្វៅនៅតាមសាលាឆានគោះជួងមឹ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 ងប្រធានភូមិធានក្រុមគេមានជួងអាជួងកង់ឡានណាមឹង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 នាំគេទៅស្លៀកពាក់ម្ដាយខ្ញុំវិញទៅត្រុកត្រុកបងស្រីខ្ញុំទៅនាំគេទៅស្ទូងទៅភ្ជួរស្រែរែកស្នាបក្នុងភូមិយើងធ្វើរួមហូបរួមតោះធ្វើហើយបានផលមករត់គេវល់ចែកម្នាក់បានបានគីឡូបានគីឡូខ្ញុំជឿថាបងប្អូនខ្លះនៅចាស់ខ្ញុំអ្នកខេត្តតាកែវខ្ញុំអានឹងដល់រហូតដល់ដូចជាឆ្នាំ1984ឯ85ឯបានគេចែកដីចែកធ្លីមានកម្មសិទ្ធិគ្រួសារឯយើងធ្វើរៀងខ្លួនក៏ប្រហែលឆ្នាំមុនហ្នឹងគឺយើងធ្វើរួមហូបរួមឯអញ្ចឹងណាព្រលឹមឡើងគោះជួងមឹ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 ងទៅណាហើយគេវល់ពេលធ្វើហើយបានហ្នឹងរត់គេចុះមកវល់ហ่ะវល់ម្នាក់ប្រហែលគ្រួសារមួយម្នាក់មនុស្សធំពេញវ័យមកត្រូវបានប្រហែលគីឡូណាមនុស្សតូចបានប្រហែលគីឡូយកមកចែកគ្នាហូបទៅប្របោហត់ទៅលាយជាមួយស្លឹកបាសជាមួយតគួនជាមួយអដែងផ្កាលពៅហីស្អីនាំផលិតមើមផលិតស្លឹកផលិតដើមផលិតអីនាំគ្នាហូបទៅហ្នឹងហើយឆ្លងកាត់ហើយហ្នឹងហើយហ្នឹងហើយយើងរស់បានណារស់បានហើយក្រៅពីហ្នឹងយើងខ្ចីលុយសូវៀត1500លានដុល្លារបន្ថែមយកមកគាត់ចិញ្ចឹមយួនកងទ័ពយួនឆ្លៀនពៀននៅស្រុកខ្មែរឲ្យខ្មែរស្លាប់កាប់ស្លាប់គ្នាទៀតហើយយើងចិញ្ចឹមយួនទាហានយួននៅស្រុកខ្មែរទៀតយើងនឹងទៅរស់បានណា79ឃើញទេអត់ហត់ទេគាត់ចង់បញ្ជាក់ថាយើងរស់ដោយរបៀបណាគឺរស់របៀបហ្នឹងរស់វេទនារស់គ្មានសេរីភាពរស់នៅថោកទាបគេជន់ក្បាលគេមើលងាយរស់អញ្ចឹងណាអត់ស្លាប់ទេបងប្អូនអត់ស្លាប់ទេអត់ស្លាប់ទេណាអត់ស្លាប់ទេហើយពេលដែលយើងអត់ BVA ហ្នឹងក៏វាអញ្ចឹងដែរអត់ស្លាប់ដែរគ្រាន់ថាប្រជាជនមួយផ្នែកនឹងមានសារភាពវេទនាជាងមុនណាដូចខ្ញុំបញ្ជាក់អញ្ចឹងឧទាអ្នកស្រែដែលគាត់មានកូនចៅមានអីធ្វើការនៅ EBA នៅរោងចក្ររោងអីអញ្ចឹងគាត់ធ្លាប់មានមហូបមានត្រីអីហូបជាប្រចាំរាល់ថ្ងៃអញ្ចឹងទៅកូនធ្លាប់មានលុយអីរៀនគួរឬក៏រៀនភាសាអង់គ្លេសបង្កើនចំណេះដឹងអីផ្សេងផ្សេងទៅអាចអត់អានឹងធ្លាប់ហូបមួយថ្ងៃចាយមួយថ្ងៃ10000រៀល20000រៀលអ្នកនៅស្រែណាទិញមហូបទិញអាហារតាមទំហំគ្រួសារទិញត្រីទិញបន្លែទិញសាច់ជ្រូកអីយកមកស្លអញ្ចឹងទៅអាចត្រឹមចាយតែមួយថ្ងៃ5000អីអញ្ចឹងទៅណាមានប៉ុណ្ណឹងទេណាពីមុនស្លហូបស្លទិញសាច់ជ្រូកមកកន្លះគីឡូអីស្លហូបអីអញ្ចឹងទៅទៅដល់ពេលអត់អញ្ចឹងទៅទិញមកមួយខំមកដាក់ទឹកទៅណាបន្លែពេញមួយឆ្នាំអីទៅនាំគ្នាហត់ទៅដាក់ផ្ទឹមដាក់ម្រេចដាក់អំបិលដាក់ប្រេងហត់ទៅហើយយើងអត់ស្លាប់ទេខ្ញុំប្រាប់អញ្ចឹងថាយើងអត់ស្លាប់ទេគាត់ថាយើងរស់ពីអញ្ចឹងណាវាមិនស្លាប់ទេហើយมันប៉ះពាល់ទាំង16លានអ្នកទេដូចខ្ញុំបញ្ជាក់គឺវាប៉ះពាល់ហ្នឹងប៉ុន្តែប៉ះពាល់ណាណាក៏ដោយគឺជាតិយើងឈាមយើងណាគាត់ជាខ្មែរណាយើងមិនមែនរស់មកដើម្បីមើលតែជីវភាពឆ្នាំងបាយខ្លួនឯងទេបើយើងមើលតែឆ្នាំងបាយខ្លួនឯងយើងមិនអាចហៅថាយើងជាខ្មែរទេយើងមិនអាចហៅយើងថាជាជនជាតិខ្មែរទេយើងមិនអាចហៅយើងថាប្រទេសខ្មែរទេយើងមិនអាចហៅថាយើងជាប្រជាជាតិខ្មែរទេអត់ទេយើងអត់មានសិទ្ធិនិយាយអញ្ចឹងទេបើយើងគិតតែឆ្នាំងបាយខ្លួនឯងដូច
អ្នកនាំពាក្យរាជរដ្ឋាភិបាលខុសច្បាប់រាល់ថ្ងៃណាលោកចែមសុកហើយនឹងពួកបពាជាជនណាអាហ្នឹងឯងបងប្អូនគិតពិចារណាទៅយើងត្រូវចាត់ទុកថាទុកប្រជាពលរដ្ឋយើងទាំងអស់ជាទុករបស់យើងមិនថាផ្នែកណាទេវាជាការទទួលខុសត្រូវយើងទាំងអស់គ្នាខ្ញុំនិយាយទៅគឺខ្ញុំឈឺចាប់ហ่ะខ្ញុំពេលដែលខ្ញុំឃើញអំពីជីវភាពប្រជាជនយើងខ្ញុំមកនៅស្រុកគេខ្ញុំឃើញរដ្ឋាភិបាលគេឈឺឆ្អាលអំពីជាតិសាសន៍ខ្លួនប្រជាពលរដ្ឋខ្លួនណាអ្នកអត់ការងារធ្វើគេយកចិត្តទុកដាក់ឲ្យលុយចិញ្ចឹមសំបីតែជិះឡានក្រុងថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងថ្លៃម្ហូបថ្លៃអាហារសពបែបយ៉ាងគេជួយចិញ្ចឹមរហូតទៅដល់មានការងារធ្វើពេលអត់ការងារធ្វើអត់ជំនាញយើងចង់ទៅរកជំនាញអីផ្សេងគេជួយបង្ហាត់បង្រៀនផ្ដល់ចំណេះផ្ដល់ជំនាញទៅហាត់ទៅរៀនជំនាញផ្សេងដោយហ្វ្រីដោយអត់គិតថ្លៃពីរដ្ឋាភិបាលដើម្បីមានលទ្ធភាពរកការងារធ្វើផ្សេងធ្វើប្រជាជនគេយើងឃើញថាគេធ្វើការខំលះបង់ដើម្បីជួយប្រជាជនគេលះបង់ពុនជួយប្រជាជនគេដែលអ្នកអត់មានការងារធ្វើរដ្ឋាភិបាលគេពេលដែលឮប្រជាជននេះក្រុមហ៊ុននោះបាត់អ្នកប៉ុណ្ណេះ50អ្នក10អ្នកបាត់បង់ការងារធ្វើអ្នកនយោបាយនៅក្នុងភូមិនៅក្នុងក្រុងនៅក្នុងខេត្តក្នុងថ្នាក់ជាតិគេដុតដៃដុតជើងជួយខ្ញុំមើលទៅខ្ញុំសំណោះជាតិសាសន៍យើងខ្ញុំសំណោះជាតិសាសន៍យើងមនុស្សរាប់លានអ្នកត្រៀមនឹងរងគ្រោះពីការបាត់បង់ការងារបាត់បង់ផលប្រយោជន៍គេសើចសប្បាយគេចាត់ទុកថាជាមោទនភាពគេបង្ហាញថាជាភាពក្អេងក្អាងរបស់គេជាវីរៈភាពរបស់គេគេគិតថាគេអស្ចារ្យគេនៅខំស្មៅជាមួយយើងបងប្អូនគេអត់ខំស្មៅជាមួយយើងទេគេមានលុយផ្ញើនៅក្រៅស្រុករាប់លានរាប់សែនដុល្លាររាប់កោតដុល្លារផ្ទះសម្បែងកូនចៅទ្រព្យសម្បត្តិគេអត់ខំស្មៅជាមួយយើងទេភាសានយោបាយបោកប្រាស់បងប្អូនណាប៉ុណ្ណឹងឯងមិនយល់ហើយហ្នឹងឥឡូវយើងចូលមកចំណុចផ្សេងចំណុចទី16សំណួរទី16តើខ្មែរអាចណាបង្កើតការងារផ្សេងដល់ពលរដ្ឋជំនួសឲ្យការធ្វើកម្មកររោងចក្របានដែរឬទេណាបានទេបានសួររហូតដល់នេះឥឡូវហ្នឹងបកការអីបានបកការអីបាន40ឆ្នាំហើយណា40ឆ្នាំហើយជិត40ឆ្នាំហើយបកការអីបានដល់ពីតាំងពី79រហូតដល់49រដ្ឋយើងចង់និយាយថារដ្ឋថាវិបាលតមួយគណៈបកតមួយដឹកនាំបកការអីបានបានទេប្រទេសណាបកការបានបានសួរថាសមត្ថភាពអ្នកដឹកនាំនោះវាធ្វើបានដែរឬអត់មកខ្ញុំនិយាយថាអត់ទេមនុស្សដូចហ៊ុនសែនវាអត់ទេអត់ទៅរួចទេអត់តែម្ដងអត់មានទេហ្នឹងសំណួរទី16សំណួរទី17ក្រុមហ៊ុនជប៉ុនណាយើងបានឃើញព័ត៌មានថាក្រុមហ៊ុនជប៉ុននឹងមកវិនិយោគទុននៅកម្ពុជាដោយស្រូបកម្លាំងពលកម្មការងារអាចរហូតទៅដល់30,000នាក់តើនេះមិនជាសញ្ញាវិជ្ជមានទេឬក្រោយពីគេបាត់ EBA តើឃើញទេអាហ្នឹងបងប្អូនមើលទៅ
ខ្ញុំជឿថាហ្នឹងវាជាសញ្ញាវិជ្ជមានហើយជប៉ុនតាំងពីដើមមកជួយខ្មែររហូតហ្នឹងមិនថាករណីអីទេមិនបាច់និយាយសូមតែលូភ្នំពេញបកគោលភ្លើងភ្នំពេញណាឡានបូមទឹកស្អីស្អីលូទឹកលូស្អីបងជប៉ុនអត់ជួយប្រពឹងហ៊ុនសែនយើងដេកត្រាំលូទឹកអោយបាត់ហើយត្រាំសម្រាមត្រាំអីទាំងអស់លូក្នុងភ្នំពេញទាំងអស់ប្រព័ន្ធលូប្រព័ន្ធនេះទាំងអស់ជប៉ុនតាំងពីគូប្លង់តាំងពីអោយលុយណាកសាងតាំងពីវិស្វករតាំងទាំងអស់គឺថាទាំងអស់ហ្មងជប៉ុនជួយទាំងអស់ហ្មងចាំហ៊ុនសែនផេះសុតគ្មានកំណើតហ្មងឃើញថ្ងៃមុនហ្នឹងឃើញទៅបង្កើតប្រកាសសម្ពោធទៅសម្ពោធទៀតឃើញអង្គុយឲ្យសម្ដីចម្លើយទៀតអេងក្អាងនិយាយអារឿងទៅពីឯណារឿងគម្រាមបាត់ឧស្សាហ៍នវ៉ាតយកឱកាសហ្នឹងអេងក្អាងចរិតពីលដល់រឿងតប្រទេសតដាស់ឯណាទៅណីទៀតច្រឡំខាមរឿងនយោបាយកັບសឡាប់នមុខជាតិសាសគេហ្នឹងទៀតគាត់និយាយអារឿងដាក់លូរឿងបតិថារឿងស្អីហ្នឹងទៀតទៅច្រឡំខាមរឿងឯផ្សេងណាទៀតឃើញឃើញអរងចឹងប៉ុន្តែយើងចង់សួរអញ្ចេះក្រុមហ៊ុនជប៉ុនហ្នឹងមកហ្នឹងបើថាមកច្រើនជាទ្រង់ព្រៃធំហើយឬខ្ញុំអានបានអានព័ត៌មានដែរមកច្រើនភាគច្រើនគឺមកបានក្រុមហ៊ុនអចលនៈទ្របខាងធ្វើសំណង់ខាងខុនដូខាងអីហ្នឹងប្រហែលជាចិនឃើញជប៉ុនឃើញចិនវាមកធ្វើខុនដូច្រើនលក់ឲ្យពួកនៅក្នុងហ្នឹងពួកភ្ញៀវដែលតេញណាអ្នកដែលតេញខុនដូហ្នឹងគឺភាគច្រើន 80% គឺពួកចិនបន្ទាប់មកពួកយួនបន្ទាប់មកកូរ៉េហើយនឹងជប៉ុនអញ្ចឹងប្រហែលជាជប៉ុនមិនចង់ឲ្យជួនជាខ្លួននឹងចំណាយលុយទៅទិញលើខុនដូរបស់ចិនដូច្នេះពួកជប៉ុននឹងអាចមករកស៊ីហ្នឹងទី1អាចលក់ឲ្យប្រជាជនខ្មែរហើយនឹងលក់ឲ្យជួនជាជប៉ុនផងដែរដោយសារឱកាសហ្នឹងហើយកម្លាំងស្រូបយកកម្លាំងពលកម្ម30,000នាក់មានអីច្រើនបើប្រជាពលរដ្ឋខ្មែរបើយើងអាននៅក្នុងរបាយការណ៍របស់ World Bank ក្នុងមួយឆ្នាំអ្នកដែលដល់អាយុគ្រប់កម្លាំងពលកម្មហៅថា labor force ណាមួយឆ្នាំពី300,000ទៅ400,000នាក់ណាអញ្ចឹងបានមកស្រូវបានតែ 10% ណាមានច្រើនណាហើយចុះកម្មកកម្មការនេះ700,000នាក់ដែលបាត់បង់ការងារពី EVA ទៅណាឃើញទេហើយហ៊ុនសែនមានត្រៀមបង្កើតការងារសម្រាប់ពួកគាត់ហើយទៅបើសិនជាត្រៀមបង្កើតការងារឲ្យពួកគាត់តើការងារអីតើហ៊ុនសែនមានត្រៀមថវិកាឬគោលនយោបាយជាតិសម្រាប់ផ្ដល់ជំនាញចំណេះដឹងអប់រំ training អីឲ្យពួកគាត់ដែរឬទេអាហ្នឹងបើយើងនិយាយពីការទទួលខុសត្រូវរបស់រដ្ឋាភិបាលគេធ្វើអញ្ចឹងណាតែហ៊ុនសែនមិនអត់គិតអីទេមួយថ្ងៃមួយថ្ងៃគិតតែរឿងអំណាចវិលក្បងតែរឿងអំណាចរឿងឆ្នាំងបាយខ្លួនទេអត់មានគិតខ្វល់ផេះស្អីទេអាណាងប់ងប់ទៅហើយស្អីស្អីទៅហើយយល់តាមយថាកម្មទៅមានខ្វល់ទេគិតតែរឿងអំណាចណាតែប៉ុណ្ណឹងការពារតែអំណាចឆ្នាំងបាយរបស់ខ្លួនតែប៉ុណ្ណឹងអត់មានខ្វល់រឿងផេះស្អីទេអាណាវេទនីវាទៅអាហ្នឹងដូច្នេះមានប៉ុណ្ណឹងឯងអាហ្នឹងគឺអត់ទេក្រុមហ៊ុនជប៉ុនមកថាបើស្រូវបានកម្លាំងពលកម្ម 10% នៃកម្លាំងពលកម្មរបស់កម្ពុជាក្នុងមួយឆ្នាំចុះអាឆ្នាំក្រោយៗទៀតឃើញឃើញហ្នឹងឥឡូវយើងមកដល់សំណួរបន្តទៀតណាសំណួរទី18អាហ្នឹងគេនិយាយហ្មងហ្នឹងហ่ะមើល
ផៃស៊ីផានក៏និយាយហ៊ុនសែនក៏និយាយរដ្ឋមន្ត្រីនេះរដ្ឋមន្ត្រីនោះក៏និយាយអ្នកនាំពាក្យនេះអ្នកនាំពាក្យនោះក៏និយាយពួក CVP ក៏និយាយហើយអ្នកនាំពាក្យរដ្ឋាភិបាលថ្មីនៅអាមេរិកលោក James សុកក៏គាត់និយាយក៏ថាខ្ញុំគិតថាអានឹងវាមិនមែនជារឿងអ្វីជំនាញជារឿងល្អដែលជាឱកាសមាសឲ្យខ្មែរយើងរៀនរស់ខ្លួនឯងរៀនប្រកួតប្រជែងណាអានឹងគេនិយាយចឹងណាឱកាសមាសរៀនរស់ខ្លួនឯងជប់ពឹងបង្ហើមគេឃើញណាអានឹងគេនិយាយចឹងគឺគ្រប់ម៉ាត់មកហ្មងគឺថាចឹងប៉ុន្តែយើងចង់សួរអញ្ចឹងវិញសួរថាចេះដឹកនាំប្រទេស40ឆ្នាំហើយអញ្ចឹងមានន័យថាពី40ឆ្នាំមកមុនអត់មានដើរគិតឬរៀនរស់ខ្លួនឯងរស់ចាំពឹងដង្ហើមគេអានោះបញ្ជាក់ច្បាស់គឺអញ្ចឹងហ្មងមានថា40ឆ្នាំដឹកនាំពី79មកបកប្រជាជននៃហ៊ុនសែនដែលកាន់អំណាច40ឆ្នាំមកដល់ពេលនេះគឺអត់ដែលមានកំណើតគិតថាត្រូវរស់ឬខ្លួនឯងរៀបណាទៅថ្ងៃហ្នឹងអញ្ចឹងមនុស្សបែបហ្នឹងមេដឹកនាំបែបហ្នឹងមិនមែនជាមនុស្សសត្វសុតហ្មងគ្មានកំណើតនិយាយគេដៀលថាមនុស្សគ្មានកំណើតមនុស្សចោលអសៀនគឺអត់ខុសគឺអត់ខុសហ្មងព្រោះអត់ដែលគិតថាត្រូវរៀនរស់ខ្លួនឯងហ្មងរស់រសុំទានគេរស់គេចិញ្ចឹមរស់ខ្ចីបុលគេពីមកពីដើមមក40ឆ្នាំហ្នឹងរស់គេជួយមែនអានោះវាប៉ិតមែនអញ្ចឹងអាការដៀលថាហ៊ុនសែនជាមនុស្សគ្មានកំណើតពួក CV ជាមេដឹកនាំពួកមេដឹកនាំ CV ជាពួកគ្មានកំណើតពួកចោលអសៀនគឺអត់ខុសត្រូវអានឹងចំណុច1ចំណុចទី2សួរមកយើងចង់សួរថាអឺរឿងចង់រស់បានដោយខ្លួនឯងរស់ដោយខ្លួនឯងមិនបាច់ប្រាប់ប្រជាជនខ្មែរប្រជាជនខ្មែរតាំងពី79មកសំបីតែសម័យអពតគឺម្នាក់ម្នាក់សុទ្ធតែរស់ដោយខ្លួនឯងទាំងអស់ហ្នឹងរហូតមកដល់រាល់ថ្ងៃនេះអ្នកណាក៏រស់ខ្លួនឯងក្បាលណាសោះអាហ្នឹងប្រជាជនអត់ការងារធ្វើហ៊ុនសែនឯងដើរជួយយើងមានប្រាក់ឧបត្ថម្ភសង្គមឯណាចាស់ជរានៅតាមភូមិតាមស្រែអត់ផ្ទះអត់អីក្មេងអាណាថាដែលហ៊ុនសែនជួយមានគោលនយោបាយឯជួយប្រាក់ខែពួកគេផ្ដល់លំនៅឋានការអប់រំការពារសុខភាពឬស្អីស្អីដែរអាណាថារួចសាច់ចឹងហ្នឹងមានឯខុសពីសាច់ឆ្កែទៅដេកណាដេកទៅហើយរយបានស៊ីរយទៅក្បាលអាណាសក់អាហ្នឹងហួរតាមវិថាកម្មហ្នឹងហួរខ្លួនឯងទាំងអស់ហ្នឹងហើយប្រជាជនផ្សេងផ្សេងទៀតតែអ្នកខ្លះរស់ស៊ីលក់ដូរនេះលក់ដូរនោះតែរដ្ឋាភិបាលណាជួយមាន subsidy program មានលុយកម្ចីឯណាដែលអត់មានការប្រាក់ជួយលើកស្ទួយ business របស់គេមានមួយថ្ងៃមួយថ្ងៃមកគោះប៉ាស៊ីមកជន់កលៀនណាថែមគោះហើយតក្បាលគ្នាមិនត្រឹមតែរស់ឬខ្លួនឯងទេប្រជាជនខ្មែរមហាទទួលក៏ត្រូវខ្ញុំចង់និយាយចឹងយើងមកយើងនិយាយជាមួយយួនណាយើងអារឿងជំនួយរឿងអីរដ្ឋាភិបាលគាត់គួរយើងវេទនាជាងយួនទៅទៀតហ្នឹងយួនគេកុំមុនីផងហើយយើងប្រទេសសេរីហ្នឹងអួតថាជាប្រទេសសេរីឃើញអាហ្នឹងល្មមយល់ហើយប្រជាជនខ្មែរសោះរស់ខ្លួនឯងតាមយថាកម្មទាំងអស់ហ្នឹងមិនថាអ្នករស់ស៊ីតូចជាភាសាអ្នករស់ស៊ីមធ្យមអ្នករស់ស៊ីចិញ្ចឹមគ្រួសារប្រជាជនកសិកររស់ស្រែតាមយថាកម្មទាំងអស់គ្មានមុខហ៊ុនសែនគ្មានមុខរដ្ឋាភិបាលផេះណាមកជួយមានតែជាន់កថែមមានមុខលបអីមកស៊ីរោស៊ីទីមកគោះតកទុយគ្នាអាណាប៉ូលីសសេដ្ឋកិច្ចទៅណាអាពុនដាទៅអាស្អីអាស្អីទៅវាមកតកទុយក្បាលគ្នាមកគោះហែងអូដាក់តម្រងជួរគ្នា
មានផេះទេអត់មានជួយទេល្មមយល់ហើយណាប្រជាជនខ្លួនឯងសិតតារៀនរស់មានមនសិការរស់ខ្លួនឯងទាំងអស់មានតាហ៊ុនសែនទេហើយនឹងរដ្ឋាភិបាលខ្លួនឯងទេដែលគ្មានមនសិការរស់ខ្លួនឯងដឹកនាំប្រទេសអត់មានឆន្ទៈរស់ខ្លួនឯងដឹកនាំប្រទេសថោកទាបជ្រុះចាំតហមាត់សុំជំនួយពីគេហើយនឹងខ្ចីបុលពីគេលើសពីនឹងមិនអស់ចិត្តទេលួចប្លន់ជាតិទៀតរួមយល់ហើយណាអត់ខុសទេហេចឹងហើយបើចង់ថាយើងរស់ឬខ្លួនឯងពឹងឬខ្លួនឯងមានចំណុចមួយសំខាន់ណាប្រកាសទៅឈប់ខ្ចីលុយចិនជួបតខ្ចីលុយចិនយកមកប្រគប់ថាវការជាតិណាហើយយកមកទប់អាវិបត្តិសេដ្ឋកិច្ចទៅរៀបនឹងកើតឡើងឆ្នាំនេះថាត្រូវខ្ចីបាន2000លានដុល្លារកុំខ្ចីគេមកក្រាន់មកគ្មានមនុស្សណាដែលស្រែកថារស់ឬខ្លួនឯងរត់ត្រកត្រកទៅខ្ចីលុយគេយកមកចាយយកខ្ចីលុយគេមកទិញបាយស៊ីទេវាអត់មានទេអត់មានទេខុសហើយខុសបាត់ហើយវាមិនដែលដែលមានមកនិយាយចឹងចឹងគឺមានតែក្មេងចោលមានតែកូនក្មេងអត់ដឹងអីទេជឿមានពួកអត់ខួរទេជឿហើយខ្ញុំមិនដឹងថាពួក CVP គាត់យ៉ាងម៉េចហ្នឹងដែលហ៊ុនសែននិយាយចឹងហើយត្រកចឹងហើយចឹងថាយើងវាជាឱកាសមានមានទេមានទេណាអត់ទេអត់ទៅរួចទេណាអត់ទៅរួចទេហើយមួយទៀតខ្ញុំចង់បញ្ជាក់អញ្ចេះអ្នកបងប្អូនដែលបានស្ដាប់ម្សិលមិញណាលោកចែមសុកគាត់ថាគាត់បានទទួលឯកសារពីរដ្ឋាភិបាលបញ្ជូលគាត់បានជជែកជាមួយមន្ត្រីរដ្ឋាភិបាលគាត់ជាអ្នកនាំពាក្យរដ្ឋាភិបាលណាគាត់ថារដ្ឋាភិបាលគឺបានត្រៀមផែនការហើយណាគឺថាទប់ជាប់18ខែនឹងសេដ្ឋកិច្ចកម្ពុជានឹងមានដំណឹងហើយនឹងរឹងមាំហើយណាគឺថាគេអាចធ្វើបានរយៈពេល18ខែហ្នឹងគេត្រៀមហើយគឺថាធ្វើបានរយៈពេល18ខែរយៈពេល18ខែសេដ្ឋកិច្ចខ្មែរនឹងរឹងមាំអត់មានបញ្ហាក្រោយពីដក EBA ខ្ញុំចង់បញ្ជាក់ចេះបងប្អូន40ឆ្នាំហើយធ្វើអត់បានផង18ខែធ្វើបានទេធ្វើឲ្យសេដ្ឋកិច្ចខ្មែររឹងមាំឲ្យមានលំនឹងទេអត់ទេហើយខ្ញុំជឿដូចខ្ញុំនិយាយពីខាងដើមមុនអញ្ចឹងហ៊ុនសែនធ្វើបានចំណុចទី1ទៅខ្ចីលុយចិនយកមកសម្រាប់ទប់ចាយវាយអវិបត្តិសេដ្ឋកិច្ចក្នុងរដ្ឋាភិបាលណាធ្វើស្អីយកខ្ចីមកខ្វល់ហើយចិនឲ្យទី2ត្រៀមកម្លាំងវាយណាទប់ទប់កុំឲ្យមានវិបត្តិមានបញ្ហានៅក្នុងប្រទេសណាថាទប់បាន18ខែហ្នឹងរៀបចំរយៈពេល18ខែត្រៀម18ខែហ្នឹងគាត់ថាគ្រប់គ្រង18ខែហ្នឹងបានគឺគេចាត់ចែងថា18ខែហ្នឹងគឺថាហើយពី18ខែគឺមានលំនឹងគឺយើងមើលទៅវាអាចអញ្ចឹងមែនអញ្ចឹងត្រៀមមូលទី1គឺខ្ចីលុយចិនបន្ថែមយកមកសម្រាប់ចំណាយផ្សេងផ្សេងក្នុងរដ្ឋាភិបាលទប់ទល់ទី2ត្រៀមកាភ្លើងត្រៀមតបងត្រៀមផ្សែងពុលត្រៀមគុកត្រៀមច្រវាក់បាតដៃទី3សម្រាប់សំពងក្បាលបាញ់ស្លាប់បក្រាបចាប់ឯងដាក់គុកអាណាចេញមកតបា
ណាដែលមកចោតរឿង EBA អាណាមកតវ៉ារឿងអត់បាយអត់ទឹកណារឿងយំសោកណាឯងគប់តែក្រាបឯងចោលឲ្យស្ងាត់ពេលហ្នឹងមើលស្ងាត់ឈៀបខ្ញុំលើកដំណើអូស្រុកខ្មែរស្ងៀមស្ងៀមអត់មានអាណាតវ៉ាឃើញប្រជាជនខ្មែររស់ដោយសុខសន្តិភាពបងប្អូនសហគមន៍អឺរ៉ុបឃើញអត់ EBA អញ្ញាតងាប់ទេប្រជាជនខ្មែរសុខសប្បាយស្ងាត់ឈៀបមើលឬគ្មានតវ៉ាគ្មានបាតុកម្មឯងស្ងាត់សន្តិភាពណាជ័យយោឈ្នះទៀតហើយហ្នឹងណាផ្លូវមានពីហ្នឹងឯងមិនបាច់ភ្នាល់ព្រោះខ្ញុំឯងការត្រៀមរបស់ហ៊ុនសែនមានពីហ្នឹងឯងមានតែពីរហ្នឹងដែលជាយុទ្ធសាស្ត្រហ៊ុនសែនត្រៀមជាងគេហ្នឹងឯងអញ្ចឹងលោកខ្ញុំបញ្ជាក់អញ្ចឹងយើងសប្បាយចិត្តណាឬថាយើងអឺមានគំនិតឯចង់រស់ខ្លួនឯងណាសប្បាយចិត្តតើប៉ុន្តែពីដើមមកមិនមិនគិតរស់ខ្លួនឯងវាអត់មានអីទៅរួចទេហើយរស់ខ្លួនឯងយ៉ាងម៉េចបើយើងនៅតែខ្ចីគេលះហាមហាមអញ្ចឹងណាអានឹងទីទៀតដល់ហើយហើយយើងមកដល់ចំណុចមួយទៀតណាគឺថានិយាយទៅគឺថាហ៊ុនសែនបានបញ្ជាក់ដូចនេះដែរហ៊ុនសែនបញ្ជាក់នៅក្នុងហ្នឹងណាបញ្ជាក់ពេលដែលហ៊ុនសែនមកប្រជុំនៅប្រ៊ុយសែលសហគមន៍អឺរ៉ុបឆ្នាំ2018កន្លងទៅពេលដែលគេមកគឺសំពងវាលរឿង EBA ហ្នឹងហ៊ុនសែនបញ្ជាក់នៅជាមួយប្រជាជនខ្មែរដែលមកប្រជុំមួយខ្លួននៅប្រ៊ុយសែលហ្នឹងថាគេដក EBA ហ្នឹងដោយសារតែយើងមានជីវភាពសេដ្ឋកិច្ចជីវភាពយើងរីកចម្រើនគ្រប់វិស័យអញ្ចឹងអា EBA ហ្នឹងវាគង់តែបាត់ទេវាមិនជារបស់និរន្តរ៍ទេហ៊ុនសែននិយាយអញ្ចឹងបងប្អូនស្ដាប់ភាសាទៅបងហ៊ុនសែនទៅគឺអញ្ចឹងហើយរកឃ្លីមហ្នឹងឃើញវិញមួយទៀតហ៊ុនសែនថាក្រោយពីគេដល់ EBA ទៅក៏យើងអត់ស្លាប់ដែរហើយមួយទៀតយើងនឹងអាចកសាងសេដ្ឋកិច្ចយើងទៅមុខបានដោយសារអីដោយសារខ្ញុំឯងហ៊ុនសែនណាបានជួបជាមួយនឹងប្រធានាធិបតីចិនប្រធានាធិបតីជប៉ុនប្រធានាធិបតីកូរ៉េដើម្បីឲ្យប្រទេសហ្នឹងប្រទេសមហាមិត្តទាំងបីហ្នឹងបន្តផ្ដល់កម្ចីដល់កម្ពុជាណាបន្តផ្ដល់កម្ចីដល់កម្ពុជាគឺថាផ្ដល់កម្ចីបែបជា concession loan ណាកម្ចីថោកណាកម្ចីថោកណាជាកម្ចីថោកអញ្ចឹងទេអឺយើងឃើញថាមានណាតំណស្រ័យគឺព្រោះឬខ្លួនឯងណានិយាយឲ្យទៅវល់ចិនទៅអីអើសុំខ្ចីលុយទៀតណាទុកឲ្យធรียมឲ្យអស់ហ្នឹងគោលនយោបាយតំណស្រ័យសំខាន់ទី1គឺត្រៀមខ្ចីលុយគេបន្តហើយបន្ថែមហើយសុំឲ្យគេបន្តខ្ចីលុយណាតំណស្រ័យគាត់ទី1អាហ្នឹងមហាសមត្ថភាពគាត់ហ្នឹងគេថារស់ដោយខ្លួនឯងហ្នឹងហ្នឹងឲ្យយល់ហើយគំទៅនិយាយរឿងកម្ចីធៀបជាមួយកម្ចីអាមេរិកប្រទេសអីផ្សេងផ្សេងគេជាប្រាក់បំណុលច្រឡំបំណុលមាន3ប្រភេទបំណុលទី1គឺប្រទេសអាមេរិកបំណុលគេហៅថា T-bill Treasury bills ជាកម្ចីដែលសហរដ្ឋអាមេរិកលក់មូលប្រតិបត្តិទៅឲ្យប្រទេសផ្សេងផ្សេងគេដេញថ្លៃអញ្ចឹងបាទអាមេរិកវានៅទៅជាមហាអំណាចចិនស្វែងបាត់អាមេរិកជាពាក់អំណុលចិនប៉ុន្តែចិនអាមេរិកដាក់ទណ្ឌកម្មសេដ្ឋកិច្ចគឺ
ចិនប្រទេសផ្សេងផ្សេងព្យាយាមទិញបំណុលបានបំណុលរបស់អាមេរិកនឹងដើម្បីធ្វើតុល្យភាពពាណិជ្ជកម្មជាពិសេសដើម្បីស្រួលដោះដូរពាណិជ្ជកម្មហៅថាបំណុលពាណិជ្ជកម្មជប៉ុនវិញណាបំណុលប្រភេទបំណុលមាន3ប្រភេទជប៉ុនវិញគេថាបំណុលគេហៅថា bonds ជប៉ុនរដ្ឋាភិបាលជប៉ុនដើម្បីយកលុយថវិកាអីនោះចូលមកកសាងជាតិជប៉ុននឹងលក់ហៅថាមូលប្រតិបត្តិនឹងទៅឲ្យប្រជាជនរបស់ខ្លួនណាដើម្បីបានថវិកានឹងយកមកបំពេញកញ្ចប់ថវិកាជាតិខុសគ្នាលុយឡៃបំណុលខ្មែរយើងគេហៅបំណុលខ្ចីលុយសាច់ប្រាក់គេមកចាយប្រទេសក្រលហាមត្រុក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 ដល់ឆ្នាំកាន់គម្រោងទៅអើយអងអើយសុំខ្ចីមកលៀនមក100លៀនមក200លៀនមកចែខ្ញុំយកចែការប្រាក់បណ្ណេះទៅកាន់គម្រោងទៅទៅសុំចរចាគេទៅជួបគេម្ដង2ដង3ដង4ដង10ដងអញ្ចឹងទៅដើម្បីឲ្យគេឲ្យលុយអាហ្នឹងខុសគ្នាឲ្យយល់អត់ដូចគ្នាទេណាយើងរបៀបកម្ចីគេហ្នឹងគឺជារបៀបកូនបំណុលគេដូចអ្នកសុំទានអញ្ចឹងយើងគេចេះគេណាខ្ញុំធៀបជាមួយពួកអ្នកមានអស់នេះណាសូមទោសបងប្អូនទូរស័ព្ទអស់ខ្មៅអត់ហើយទូកុំទៅអស់ផងប្រទេសអ្នកមានទាំងអស់នេះគេខុសពីយើងគេខ្ចីបំណុលហ្នឹងគឺវាខុសពីយើងយល់នៅអត់ដូចគ្នាទេអត់ដូចគ្នាទេហ្នឹងល្មមភ្លឺភ្លែងបងប្អូន CP បើមិនដឹងខ្យល់អីទេល្មមសិក្សាហើយឥឡូវនេះគឺឯកសារវាមានច្រើនណាណាមានច្រើនណាណាបើថាមិនបានរៀនសេដ្ឋកិច្ចរៀនអីទេរៀនអានទៅណាសុំទោសបងប្អូនខ្ញុំឆាចមកផ្លែតត្រឡប់មកវិញឡើយឆាចមកសង្កងដាក់បុយឆាចតិចហ្នឹងហើយឥឡូវយើងបន្តទៀតយើងដល់សំណួរទី18ណាហើយសំណួរសំខាន់ដែរតើសង្គ្រោះជាតិអាចរស់ឡើងវិញដែរឬទេបើគេដក EBA ហើយហ៊ុនសែនបានប្រកាសដែងក្រែងថានឹងគម្រាមសម្លាប់ជីវិតសង្គ្រោះជាតិឲ្យផុតពូជពីកម្ពុជាបើគេដក EBA មែនខ្ញុំចង់បញ្ជាក់អញ្ចឹងសង្គ្រោះជាតិអត់ស្លាប់ទេព្រោះសារអីសង្គ្រោះជាតិត្រូវតែរស់ឡើងវិញព្រោះសារអីទី1ការរស់រានជីវិតឡើងវិញរបស់សង្គ្រោះជាតិមិនមែនអាស្រ័យលើការសម្រេចចិត្តរបស់ហ៊ុនសែនទេអត់ដាច់ខាតតែវាអាស្រ័យលើអ្វីវាអាស្រ័យលើពលរដ្ឋខ្មែរបើពលរដ្ឋខ្មែរនៅតែសាមគ្គីគ្នារឹងមាំគាំទ្រសង្គ្រោះជាតិសង្គ្រោះជាតិនៅតែមានទី1ទី2វាអាស្រ័យលើមេដឹកនាំសង្គ្រោះជាតិលោកប្រធានសមរង្ស៊ីលោកប្រធានកឹមសុខានៅតែសមរង្ស៊ីកឹមសុខាជាមនុស្សតែមួយអត់បាត់ទេគាត់ទៅពេលណាមិនដឹងទេទី3អាស្រ័យលើអន្តរជាតិណាអត់មានអាស្រ័យលើហ៊ុនសែនទេអញ្ចឹងចំណុចមាន3ចំណុចគឺវាអាស្រ័យលើពលរដ្ឋខ្មែរអាស្រ័យលើលោកប្រធានទាំងពីររបស់គណៈបកសង្គ្រោះជាតិនិងអាស្រ័យលើអន្តរជាតិអត់មានអាស្រ័យលើការសម្រេចចិត្តហ៊ុនសែនទេដូច្នេះសុំទោសហ៊ុនសែនចង់បំបត្តិចង់សម្លាប់សង្គ្រោះជាតិតរួយឯងបើរំលាយសង្គ្រោះជាតិបានណាវាអលីបាត់ហើយសង្គ្រោះជាតិវាលីបាត់ហើយតាំងពីថ្ងៃទី16
វិជ្ជការ2017កន្លងទៅមែនហ្នឹងហើយសង្ឃោះជាលាយអត់ដែរហេតុអីក៏នៅទៅសង្ឃោះជាទៀតណាតាមច្បាប់បើសិនអារឿងហ្នឹងវាជារឿងប៉ិតបើហេតុអីបាទឥឡូវសង្ឃោះជាអត់ទៅណាទៅយើងណាសង្ឃោះជារឿងអារីមិនអារីគាត់ថាវាមកវិញពេលណាយើងមិនដឹងទេវាស៊ីសងនឹងស្ថានភាពនយោបាយទឹកចិត្តប្រជាពលរដ្ឋនិងទៅធ្វើហ៊ុនសែនជាពិសេសសហគមន៍អន្តរជាតិហើយយើងជាពិសេសយើងជាប្រជាជនឯងមានប៉ុណ្ណឹងឯងមែនអាស្រ័យលើហ៊ុនសែនទេសុំទោសហ៊ុនសែនខ្ញុំសំដីឆ្លើយខ្ញុំគាត់ប្រាប់អានេះទេណាតើរួចទេណាណឹងចំសំណួរទី18ឥឡូវសំណួរចុងក្រោយសំណួរទី19សំណួរបញ្ចប់តើអ្វីទៅជាដំណោះស្រាយក្នុងរឿងនេះដំណោះស្រាយអារឿង EBA ហ្នឹងណាដំណោះស្រាយងាយដំណោះស្រាយងាយមកវាចង់បញ្ជាក់ថាបើហ៊ុនសែនណាពិតជាស្រឡាញ់ខ្មែរពិតជាចង់ឲ្យខ្មែរមានអធិបតេយ្យភាពពិតជាចង់ឲ្យខ្មែរមិនឲ្យគេជាន់ក្បាលពិតមិនចង់ឲ្យខ្មែរធ្លាក់ក្នុងភាពអាប់អោនចង់ឲ្យខ្មែររស់នៅថ្លៃថ្នូរងាយហើយជាពិសេសបើសិនជាហ៊ុនសែនពិតជាចង់ឲ្យខ្មែររស់បានដោយខ្លួនឯងពិតប្រាកដមែនដំណោះស្រាយងាយទី1គ្រប់យកលក្ខខណ្ឌ EBA ចប់ទទួលយកលក្ខខណ្ឌហ្នឹងទៅចប់ទី1ឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញដោះលែងលោកធានកម្មសខាផ្ដល់សិទ្ធិឲ្យអ្នកនយោបាយទាំងអស់មានសិទ្ធិធ្វើនយោបាយឡើងវិញផ្ដល់តំណែងឃុំសង្កាត់ទាំង5009នាក់ឲ្យមកមន្ត្រីគណៈបកសង្គ្រោះជាតិឡើងវិញហើយរៀបចំការបោះឆ្នោតសេរីនិងយុត្តិធម៌ឡើងវិញចប់ easy EBA បាទមកវិញហើយបើចង់រហិតតឡទៅទៀតបើសិនជាហ៊ុនសែនចង់គិតអំពីរឿងខ្មែររស់បានដោយខ្លួនឯងណាឈប់ពឹងពាក់គេគ្រប់លក្ខខណ្ឌ EBA ហ្នឹងទៅហើយប្រើឱកាសដែលយើងកំពុងមាន EBA ហ្នឹងយើងធ្វើល្អបង្កើនតំណែងតំណងល្អជាមួយសហគមន៍អឺរ៉ុបឲ្យអ្នកពាណិជ្ជកម្មអ្នករកស៊ីអ្នកជំនួញនិស្សិតបញ្ញវន្តខ្មែរយកបទពិសោធន៍ជាមួយពួកគេមកបដោះបដាលបន្ថែមជាមួយពួកគេទទួលបានបទពិសោធន៍ជំនាញបង្កើនតំណែងតំណងពាណិជ្ជកម្មល្អជាមួយនឹងប្រទេសទាំងអស់ហ្នឹងប្រទេសនៅអឺរ៉ុបហ្នឹងហើយយកឱកាសដែលគេអនុគ្រោះពន្ធឲ្យយើងនឹងបរិទីផ្សារថែមទៀតវាមិនរត់ទៅប្រសើរទេវាមិនធ្វើឲ្យយើងរត់ទៅល្អទេណាហើយយកឱកាសហ្នឹងដែលគេនៅផ្ដល់ EBA យើងនឹងក្រៅពីការទទួលបានការអនុគ្រោះពន្ធពង្រឹងការទូតឲ្យល្អជាមួយគេពង្រឹងទំនាក់ទំនងពាណិជ្ជកម្មល្អជាមួយគេជំរុញឲ្យអ្នករកស៊ីខ្មែរនិស្សិតបញ្ញវន្តខ្មែរបង្កើតតំណែងតំណងមកក្រេបជញ្ជក់បទពិសោធន៍ការងារការធ្វើពាណិជ្ជកម្មជាមួយពួកគេលើសពីនឹងគឺថាយើងយកអាពេលនឹងបង្កើនថវិកាជាតិឲ្យកាន់តែច្រើនណាកាត់បន្ថយកម្ចីពីបរទេសបណ្ដារួចសងបំណុលគេឲ្យបានច្រើនដើម្បីកាត់បន្ថយការជំពាក់
អាហ្នឹងហើយដែលជាផ្លូវឈានទៅរកការរស់ដោយខ្លួនឯងពិតដល់ពេលហ្នឹងគេដក EBA ពេលណាដកទៅស្រេចគេហើយយើងធ្វើល្អជួនកាលរហូតដល់យើងមានចំណូល3000រហូតដល់យើងខ្លាយជាប្រទេសកំពុងអភិវឌ្ឍក៏នៅតែជួលគេនៅតែឲ្យទៀតគេអត់តទៅទៀតគេគ្រាន់តែបំផ្លាញវា EBA ហ្នឹងទៅជាដែលអឺ trade agreement ទៅ TA ទៅណាទៅ FTA ទៅ free trade agreement ទៅវាមិនហិតដល់ទៅទៀតតែយើងឃើញយើងមានសេដ្ឋកិច្ចខ្ពស់សេដ្ឋកិច្ចអីកំពុងជាប្រទេសអភិវឌ្ឍដោយថៃដោយចិនអីចឹងទៅគេដូរទៅជា FTA ទៅ free trade agreement អីទៅហិតដល់យ៉ាងទៀតវាមិនចំណាញ់យើងមានទៅខាតអីណាចាស់តែរឿងចំណាញ់ហេតុអីបានជាយើងធ្វើរឿងប្រព្រីប្រភ្លឺអញ្ចឹងណាវាអត់មានឃើញកលាប្រកាសថាព្រោះខ្លួនឯងទៅជាបង្កើនខ្ចីជំនួយបរទេសវាអត់មានឃើញកលាណាដែលយើងត្រូវកាត់បន្ថយកម្ចីបរទេសបង្កើនថវិកាជាតិសងបំណុលគេឲ្យកាន់តែនៅជាពាក់តិចហើយកាត់បន្ថយការកម្ចីពីបរទេសនោះតិចវាអត់មានឃើញអត់បង្កើនការងារខ្លួនឯងមានក្រុមហ៊ុនក្នុងប្រទេសបង្កើនការងារខ្លួនឯងអត់អត់អលីរួចតែខ្ចីគេតតែពឹងគេតតែទាំងអស់អានឹងមានប៉ុណ្ណឹងហ្នឹងដូច្នេះខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាគឺច្រើនមែនទែនជាង2ម៉ោង2ម៉ោងកន្លះខ្ញុំមកដល់និយាយ2ម៉ោងកន្លះដូចថ្ងៃនេះហ្នឹងណាហើយអរគុណបងប្អូនច្រើនណាស់ដែលបានតាមដានស្ដាប់យកពេលចំណាយជាមួយខ្ញុំខ្ញុំគិតថារឿង EBA ចប់ថ្ងៃនេះខ្ញុំលែងនិយាយទៀតហើយហើយខ្ញុំនឹងយកចម្លើយស្អីទាំងអស់នេះជូនបងប្អូនបងប្អូនក៏ដូចគ្នាដែរបើសិនជាមានចម្ងល់មានអីពួក CVP ឆ្លើយសួរចោតអីបងប្អូនយកអាចយកចំណុចទាំងអស់នេះទៅឆ្លើយនឹងគេបានឬអាចយកវីដេអូនេះទៅឲ្យពួកគេស្ដាប់បានជាពិសេសឲ្យប្រជាពលរដ្ឋខ្មែរស្ដាប់បានគ្រប់ចំណុចទាំងអស់ខ្ញុំជឿថាអាចនឹងមានខ្វះខាតប៉ុន្តែខ្ញុំអាចជឿថាវាអាចដំណស្ទើរគ្រប់គ្រាន់ដែលបងប្អូនអាចស្វែងយល់បានហើយរួមគ្នាកិត្តនឹងត្រូវបន្តស្មារតីសាមគ្គីគ្នាហើយខ្ញុំបញ្ជាក់ចុងក្រោយខ្ញុំផ្ដាំទៅបងប្អូនប្រជាជនទាំងអស់ថាយើងអត់មានបំភ័យទេគេចោទយើងថាជាអ្នកបំភ័យជាពិសេសអ្នកនាំពាក្យថ្មីរបស់រាជរដ្ឋាភិបាលណាកោះច្បាប់ហ៊ុនសែនហ្នឹងគឺលោកចែមសុកគាត់និយាយសម្បើមណាគាត់ថាយើងគឺពួកអាបំភ័យហើយខ្ញុំមើលនៅក្នុងឃ្លីបគាត់ EBA គាត់ថាយើងបំភ័យហើយគាត់ឌូអារឿងគេណាឲ្យឆ្នាំនេះឲ្យឆ្នាំនោះយើងបំភ័យញ័ររហូតដល់លង្គើផ្ទះអីងាប់អីពេលគាត់និយាយមកសម្បើមណាខ្ញុំទៅមើលឃ្លីបគាត់ស្ដាយម្សិលមិញនិយាយរឿងខាំឌីដៃលីខ្ញុំអត់បានទៅមើលឃ្លីបគាត់មុនហ្នឹងណាស្ដាយមែនតើហ្នឹងណាតាមពិតយើងអត់មានបំភ័យទេបងប្អូនត្រូវចាំពួកយើងនិយាយអំពីគ្រោះភ័យដែលបង្កឡើងដោយមេដឹកនាំសពថ្ងៃឲ្យយើងត្រៀមចិត្តត្រៀមគំនិតហើយតស៊ូមតិជំរុញឲ្យមានការកែប្រែកែចរិតដើរមកផ្លូវត្រូវណាគំធ្វើអញ្ចឹងវាខាតប្រយោជន៍ជាតិវាធ្វើឲ្យខ្មែរបាត់បង់ធ្វើឲ្យខ្មែររងទុក្ខនឹងជឿចាប់យើងគឺជាអ្នកប្រាប់ពីគ្រោះភ័យយើងមិនមែនអ្នកបំភ័យទេយើងប្រាប់ការពិតបងប្អូនត្រូវចាំពេលដែលបងប្អូនយល់ថាពាក្យពីគេនឹងអត់ភ័យកំភ័យកំភ័យនឹងពេលដែលរងគ្រោះគឺវាផុតពេលទៅហើយពេលដែលអត់បាយគឺបងប្អូននឹងហើយជាអ្នកអត់បាយ
ហើយពួកគេនឹងហើយដែលធ្វើឲ្យបងប្អូនដេកអត់បាយហើយគិតសប្បាយចិត្តទៀតថានឹងជារឿងត្រឹមត្រូវសប្បាយនឹងអត់បាយតែម្ដងយើងសំនឹងទទួលនឹងអត់បាយមែនណាហើយសរសើរគេថាជាវីរៈបុរសទៅទៀតបងប្អូនទៅយល់ហើយមួយទៀតគេឲ្យយើងគិតតែពីរឿងឆ្នាំងបាយផ្ទាល់ខ្លួនមិនមែនទេរឿងជាតិណាបងប្អូនមិនមែនរឿងឆ្នាំងបាយផ្ទាល់ខ្លួនទេរឿងនេះរឿងជាតិមិនមែនរឿងឆ្នាំងបាយផ្ទាល់ខ្លួនទេរឿងធំធេងណាស់ណាហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងហើយហើយក៏ចង់ប្រាប់ដែរថាគណៈបកសង្គ្រោះជាតិលោកប្រធានសំរងស៊ីក្តីលោកប្រធានកម្មសខាក្តីថ្នាក់ដឹកនាំសង្គ្រោះជាតិទាំងអស់យើងសុទ្ធតែជាអ្នករងគ្រោះយើងមិនមែនដែលញុះញង់យើងមិនដែលលេបពណ៌ទេអ្វីដែលយើងនិយាយគឺជាការប៉ັດយើងនិយាយរឿងគ្រោះរបស់ EBA ទៅលើកម្ពុជាគឺយើងនិយាយដោយឆ្លុះបញ្ចាំងទៅលើការប៉ັດយើងនិយាយអំពីការទៀមទារបស់សហគមន៍អឺរ៉ុបគឺជាការប៉ັດព្រោះជាលក្ខខណ្ឌរបស់ EBA យើងនិយាយអំពីពុករលួយនៅស្រុកខ្មែរគឺជាការប៉ັດយើងនិយាយអំពីរឿងចិននៅស្រុកខ្មែរគឺជាការប៉ັດយើងនិយាយអំពីការបំផ្លាញព្រៃឈើគឺជាការប៉ັດយើងអត់ដែលលាបពណ៌ទេមានតែពួកគេទេដែលបដិទ្ធបដិទ្ធមានតែម្យ៉ាងគឺថាយើងភូតកុហកមេដឹកនាំបកប្រឆាំងភូតកុហកមានតែពាក្យម្យ៉ាងគេថាគាត់ភូតកុហកពួកគាត់ភូតកុហកអីគាត់ដែលសម្លាប់រាជខ្មែរពីកាលណាមានតែប៉ុណ្្នឹងតើយកពាក្យសម្ដីគាត់ទៅចោទគាត់ថាភូតកុហកដើរប្រមូលថវិកាប្រមូលកញ្ចប់លុយដើរប្រមូលសរុបសម្បត្តិតើអាពាក្យអស់ហ្នឹងបានប្រយោជន៍អីគាត់មានទៅប្រមូលសរុបសម្បត្តិស្រុកខ្មែរណាគាត់មានទៅបោកប្រជារាស្រុកខ្មែរណាហើយលុយដែលប្រមូលគឺមានផែនការនិងមានគម្រោងប្រជាពលរដ្ឋនៅទីនេះគេមានប្រាក់ខែត្រឹមត្រូវគេប្រមូលឲ្យសម្រាប់ការងារត្រឹមត្រូវការងារដែលមានគោលដៅណាគេអត់មានបោកទេហើយជាស្ម័គ្រជាការស្ម័គ្រចិត្តគឺជាទឹកចិត្តទាំងអស់លុយនឹងមានការកាន់កាប់មានការចាយវាត្រឹមត្រូវគ្នាអត់មានអណាបោកទេណាវាជាមនសិការហើយលោកប្រធានសំរងស៊ីគាត់មិនមែនជារួមចាក់លុយទេគាត់មិនមែនជាអ្នកលួចជាតិដោយហ៊ុនសែនទេគាត់អត់មានលុយទេគាត់ធ្វើនយោបាយតាំងពីមានរហូតដល់ក្រមិនដោយហ៊ុនសែនទេធ្វើពីនយោបាយពីបាតដៃទៅទេរហូតដល់មានប្រាក់ពាន់លានដុល្លារគ្នាក៏គ្នាណាបងប្អូនត្រូវយល់